ស្ដាប់វិទ្យុវិវងធុញថប់ពេលបានលឺហើយខ្ញុំស្អប់មិនចង់ដឹងទេព្រះនាមបានស្ដាប់យូរទៅចិត្តខ្ញុំលែងនៅទាំងព្រាមតាមពិតព្រះនាមព្រះយេស៊ូវសង្គ្រោះវិទ្យុសន្តិភាពប្រៀបបានព្រះវិហារជួយមនុស្សគ្រប់គ្នាដែលធ្លាក់ចូលក្នុងជ្រងជ្រោះជីវិតលោកីស្លាប់បានតែមិនអាចរស់បើគ្មានអ្នកលួងអំពើបាបយើងរាល់គ្នាជីវិតផ្លាំងប្រែបងវាយកាយចិត្តអាប់ព្រៃនាំមនុស្សទាំងប្រុសទាំងស្រីបានស្គាល់នគរសុគីព្រះរាជបុត្រាទ្រង់គង់នៅចាំការពារលើកយើងរាល់គ្នាឲ្យបានជីវិតអង្កលកាលមុនខ្ញុំខឹងនឹងព្រះបន្ទូលក្រេវក្រោតឆេះឈួលពួលអាំងហាត់តបប្រមល់ទឹកភ្នែកខ្ញុំស្រង់ស្ដាប់អ្នកធ្វើទីបន្ទាល់ពេលនេះខ្ញុំយល់ព្រះយេស៊ូវជាព្រះពិតចិត្តអាប់ព្រៃនាំមនុស្សទាំងប្រុសទាំងស្រីបានស្គាល់នគរសុគីព្រះរាជបុត្រាទ្រង់គង់នៅចាំការពារលើកយើងរាល់គ្នាឲ្យបានជីវិតអង្កលកាលមុនខ្ញុំខឹងនឹងព្រះបន្ទូលក្រេវក្រោតឆេះឈួលពួលអាំងហាត់តបប្រមល់ទឹកភ្នែកខ្ញុំស្រង់ស្ដាប់អ្នកធ្វើទីបន្ទាល់ពេលនេះខ្ញុំយល់ព្រះយេស៊ូវជាព្រះពិតThis is Transform Life Radio with our blessed host, Seton in Khmer. លោកអ្នកកំពុងស្ដាប់កម្មវិធីជីវិតផ្លាស់ប្រែតើលោកអ្នកធ្លាប់ដើរដល់ផ្លូវទាល់ដែរឬទេតើលោកអ្នកធ្លាប់សួរខ្លួនឯងដែរទេថាហេតុអ្វីខ្ញុំមានជីវិតតើខ្ញុំកើតមកលើផែនដីនេះដើម្បីអ្វីតើខ្ញុំរស់ដើម្បីអ្វីតើលោកអ្នកធ្លាប់គិតថាគ្មានអ្នកណាស្រឡាញ់ខ្លួនឬយកចិត្តទុកដាក់លើខ្លួនដែរឬទេតើលោកអ្នកធ្លាប់អស់សង្ឃឹមទេតើលោកអ្នកកើតទុក្ខព្រួយនៅពេលនេះឬបើក្នុងបណ្ដាសំណួរខាងលើប៉ះពាល់ដល់ចិត្តលោកអ្នកនាទីជីវិតផ្លាស់ប្រែដែលផ្សាយតាមវិទ្យុសន្តិភាព FM 104.70 មានកិត្តិយសនឹងនាំលោកអ្នកទៅជួបជាមួយព្រះជាអង្គម្ចាស់តាមរយៈព្រះបន្ទូលនិងសេចក្តីអធិដ្ឋានទូលអង្វរ
ដើម្បីសូមឲ្យព្រះអង្គជួយជាដំណោះស្រាយដល់ជីវិតដែលលោកអ្នកកំពុងឆ្លងកាត់ប្រយោជន៍លោកអ្នកបានពិសោធន៍ជីវិតផ្លាស់ប្រែមួយថ្មីដែលលោកអ្នកមិនធ្លាប់មានពីដើមមកនាទីជីវិតផ្លាស់ប្រែនឹងរងចាំបម្រើលោកអ្នកឲ្យបានពិសោធន៍នៅជីវិតថ្មីក្នុងព្រះយេស៊ូវសង្គ្រោះជាមួយលោកគ្រូលីស៊ីឋានលោកអ្នកកំពុងតែស្ដាប់កម្មវិធីជីវិតផ្លាស់ប្រែThis is Transform Life Radio with our blessed host, Seton in Kamai. លោកអ្នកកំពុងតែស្ដាប់កម្មវិធីជីវិតផ្លាស់ប្រែអូព្រះយេស៊ូវខ្ញុំមកឯទ្រង់បង្គំប្រណម្យសូមជួយបំប្រែជីវិតបាក់បែកខ្ទេចខ្ទាំឥតលហែសូមទ្រង់ផ្លាស់ប្រែដោយព្រះវិញ្ញាណអូព្រះយេស៊ូវអង្គសង្គ្រោះអើយខ្ញុំស្រែកដង្ហើយសូមប្រោះប្រទានកែច្នៃជីវិតខ្ញុំបានរស់រានសំតាមជំហានទ្រង់រៀបឲ្យកូនអរគុណព្រះអង្គព្រះទ័យស្មោះត្រង់ញាតិមិត្តបងប្អូនខ្ញុំថ្នាក់ករណាអង្គរួនប្រុសស្រីមានស្ងួនជាបឋមខ្ញុំបាទក៏សូមអនុញ្ញាតលំអរកាយគោរពនិងជម្រាបសួរសម្ដេចទ្រង់ឯកឧត្តមលោកជំទាវអស់លោកស្រីពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលលោកកំពុងតែធ្វើការតាមដានស្ដាប់ជាមួយនឹងការផ្សាយរបស់ស្ថានីយ៍វិទ្យុសន្តិភាព This is Transform Life Radio with our blessed host, Seton. ចេញពីរាជធានីភ្នំពេញនិងកំពុងតែធ្វើការផ្សាយបន្តផ្ទាល់ទៅតាមបណ្ដាខេត្តនានាក៏សូមអនុញ្ញាតលំអរកាយគោរពនិងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូននិងប្រិយមិត្តអស់លោកអ្នកស្ដាប់ដែលប្រិយមិត្តយើងកំពុងតែធ្វើការតាមដានស្ដាប់ជាមួយនឹងការផ្សាយរបស់យើងទៅតាមប្រព័ន្ធអ៊ីនធឺណិតក៏ដូចជាប្រិយមិត្តយើងកំពុងតែធ្វើការតាមដានស្ដាប់ទៅតាមប្រព័ន្ធ Radio App ជាដើមក៏សូមអនុញ្ញាតបញ្ចូលខ្លួនមកបម្រើអារម្មណ៍ពុកម៉ែបងប្អូននិងប្រិយមិត្តអស់លោកអ្នកស្ដាប់សាជាថ្មីម្ដងទៀតបន្ទាប់ពីយើងបានបាយគ្នាអស់រយៈពេល2ថ្ងៃគិតចាប់ពីថ្ងៃសៅរ៍និងថ្ងៃអាទិត្យឥឡូវនេះបាទជាថ្ងៃទី24បាទខែកក្កដាឆ្នាំ2023ត្រូវនឹងម៉ោង7យប់ម៉ោងនៅរាជធានីភ្នំពេញហើយបាទក៏វេលាម៉ោង6ព្រឹកនៅឯរដ្ឋរបស់លោកគ្រូផងដែរកម្មវិធីនេតិជីវិតផ្លាស់ប្រែក៏សូមអនុញ្ញាតគោរពនិងជម្រាបសួរទៅកាន់ពុកម៉ែបងប្អូននិងប្រិយមិត្តអស់លោកអ្នកស្ដាប់ពេញរយៈពេល2ម៉ោងគិតចាប់ពីម៉ោង7រហូតដល់ម៉ោង9យប់រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រអស់លោកស្រីនឹងបានជួបវត្តមានរបស់ខ្ញុំបាទប៊ុនធឿនដែលនឹងចូលមកសម្របសម្រួលនៅក្នុងកម្មវិធីនេះនឹងមានបាទក្រុមការងារបច្ចេកទេសចំនួន6រូបនៅក្នុងបន្ទប់ផ្សាយផងដែរហើយលោកស្រីបានជួបវត្តមានរបស់លោកគ្រូស៊ីឋានដែលលោកគ្រូនឹងមានបាទឱកាសនឹងពេលវេលាបានចូលមកជួបពុកម៉ែបងប្អូននិងប្រិយមិត្តអស់លោកអ្នកស្ដាប់បាទពេញរយៈពេល2ម៉ោងដូចគ្នាកម្មវិធីនេតិជីវិតផ្លាស់ប្រែដោយបានជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តយើងអញ្ចឹងថ្ងៃនេះជាថ្ងៃដ៏ពិសេសដែលអស់លោកស្រីនឹងមានឱកាសនៅក្នុងការចូលរួមនៅក្នុងកម្មវិធីនេតិជីវិតផ្លាស់ប្រែ
ហើយចង់ដឹងថាថ្ងៃពិសេសយ៉ាងដូចម្ដេចនោះបន្តិចទៀតបាទខ្ញុំនឹងបាទប្រកល់ពេលវេលាជូនទៅកាន់លោកគ្រូសូមជម្រាបជូនទៅកាន់អស់លោកស្រីថាលេខទូរស័ព្ទ6ប្រព័ន្ធដែលលោកស្រីអាចអញ្ជើញចូលរួមបាននៅក្នុងកម្មវិធីរបស់យើងដែលយើងមានលេខបាទ092 21 26 និង81បាទ060 98 2400 088 54 27និង122 096 បាទ92 77និង944 095 445 498និង018 69 79និង966អរគុណណាស់ឥឡូវនេះកុំឲ្យខាតពេលវេលាខ្ញុំសូមអនុញ្ញាតជួបជាមួយនឹងលោកគ្រូបន្តិចសិនបាទលោកគ្រូជំរាបសួរបាទជំរាបសួរលោកបន្ទឿនបាទសុខសប្បាយទេបាទព្រឹកព្រលឹមថ្ងៃច័ន្ទនេះបាទយប់បាទយប់នៅទីនោះសំទោសបាទហើយមួយសប្តាហ៍នេះបាទក៏បានទៅបោះឆ្នោតអីរួចរាល់អស់ហើយដែរបាទឃើញថាបាទបងប្អូនប្រជាពលរដ្ឋយើងបានបោះឆ្នោតគ្រប់គ្នាហើយបាទសម្រាប់ក្រុមការងារយើងបាទព្រឹកមិញនេះប្រហែលជាខ្ទង់ម៉ោង12ជាងឃើញបានមកដល់បាទស្រស់គ្នាតែម្ដងបាទអរគុណព្រះបងប្អូនសុខសប្បាយទាំងអស់គ្នាទេណាបាទសុខសប្បាយទាំងអស់គ្នាលោកគ្រូអរគុណណាស់លោកគ្រូដើម្បីកុំឲ្យខាត់ពេលវេលាបាទដ៏មានតម្លៃសូមអនុញ្ញាតសួរលោកគ្រូតិចសិនបាទបានកាហ្វេហើយលោកគ្រូព្រឹកថ្មហ្នឹងការពិតទៅអត់ទេបាទអត់តន់បាទដាំទឹកហើយក៏រត់ឡើងមកលើមកអត់តន់ទេបាទបន្តិចទៀតនឹងញ៉ាំកាហ្វេហើយបាទពេលដែលធ្វើ spot ហ្នឹងគឺខ្ញុំនឹងយកកាហ្វេមកបាទអរគុណណាស់លោកគ្រូបាទអរគុណមែនទែនហើយបាទអាកាសធាតុយ៉ាងម៉េចដែរលោកគ្រូនៅរដ្ឋរបស់លោកគ្រូថ្ងៃនេះបាទថ្ងៃនេះឡើង20អង្សាឡើងវិញហើយបាទហើយថ្ងៃនេះទៀតក៏ជាថ្ងៃពិសេសមួយដែរអស់លោកអ្នកស្ដាប់ដែលរងចាំយូរមកហើយគឺថ្ងៃនេះយើងមានទីបន្ទាល់អំពីលោកជនជាតិអាមេរិកាំងម្នាក់ជាអ្នកជំនួញមួយដល់ធំដែរនៅក្នុងស្រុកអាមេរិកនេះហើយគាត់ក៏មានទីបន្ទាល់អស្ចារ្យនៅក្នុងជីវិតរបស់ផងគាត់ហើយគាត់ក៏បានចូលមករងចាំហើយដែរបាទអូបាទឥឡូវនេះគាត់នៅក្នុងបន្ទប់ផ្សាយជាមួយលោកគ្រូឬក៏យ៉ាងម៉េចដែរបាទយើងផ្សាយបន្តផ្ទាល់គាត់នៅរដ្ឋ Florida នោះហើយតែខ្ញុំតភ្ជាប់គាត់ឮយើងនិយាយក៏នៅក្នុង Sky នេះតែម្ដងគឺលោក Jacob McCathy ហើយលោកកំពុងតែស្ដាប់ Jacob do you hear me It's Robby. Yes. Yeah. Robby. Sorry. I see Jacob. គឺលោក Robby McCathy ក៏ Jacob កូនគាត់នៅក្នុងនេះណាខ្ញុំហៅ Jacob បាទសុំទោសបាទ So you hear us okay? I'm sorry. I say are you hearing us okay? Yes, I hear perfect. Okay. Yeah, I'd like to introduce you to Buntun. Buntun is our host right now. So Buntun can say hello to Rob. Okay. Hello, teacher. Hello. Thanks for having me. Yes. Thank teacher. Yeah. Teacher, I'm happy. I'm sorry. Rob's Buntun say he's very happy to have you. Oh, thank you. Yeah. I'm happy to be here. បាទអរគុណណាស់បាទដល់បាទលោកគ្រូទាំងពីរបាទហើយខ្ញុំក៏មានលោកគ្រូសុខៀវនៅខាងកំពង់ឆ្នាំងក៏ចូលរួមដែរដើម្បីជួយអានកាពីលោកគ្រូសុខៀវឮខ្ញុំទេបាទសូមឆ្លើយបាទលោកគ្រូសូមបាទលោកគ្រូជំរាបសួរបាទសូមអនុញ្ញាតគ្រប់ជំរាបសួរលោកគ្រូបាទខានព្រមទាំងលោកគ្រូផងដែរអរគុណបាទអរគុណណាស់លោកគ្រូបានអញ្ជើញចូលរួមបាទឮហាក់ដូចជាមានសម្លេងរ៉ែលោកគ្រូបាទបាត់វិញហើយខាងខ្ញុំអត់អីទេបាទឮតិចដែររ៉ែហ្នឹងដោយសារយើងត3ដំណអញ្ចឹងប្រហែលជាខាងលោកគ្រូសុខៀវសូមលោកគ្រូសុខៀវចុចមីក្រូចប់បិទសិនចប់បាទបាទលោកគ្រូអរគុណបាទអរគុណណាស់បាទពុកម៉ែបងប្អូននិងប្រិមិត្តអស់លោកអ្នកស្ដាប់ជាទីមេត្រីបាទនេះគឺជាសម្លេងរបស់លោកគ្រូហើយពុកម៉ែបងប្អូននិងប្រិមិត្តយើងលោកបានស្ដាប់ហើយបាទមានលោកគ្រូជនជាតិអាមេរិកាំងមួយរូបដែលលោកនឹងចូលមកធ្វើទីបន្ទាល់នេះពេលវេលាបាទបន្តិចទៀតនេះលោកគ្រូនឹងឲ្យគាត់ធ្វើទីបន្ទាល់ក្រោយពេលលោកគ្រូបង្រៀនចប់ឬក៏យ៉ាងណាដែរបាទខ្ញុំប្រហែលជាឲ្យគាត់ធ្វើទីបន្ទាល់មុនដើម្បីឲ្យគាត់បានសម្រាប់ទៅព្រោះគាត់ស្ដាប់ខ្មែរអត់បានអញ្ចឹងយើងធ្វើបន្ទាល់មុនហើយខ្ញុំនឹងចាប់ផ្ដើមព្រះបន្ទូលតាមក្រោយបាទអូបាទលោកគ្រូបាទមកពីបាទឯកឧត្តមបុត្របវុឌ្ឍបាទគាត់សូមឲ្យលោកគ្រូមេត្តាជួយប្រែបាទជាខ្មែរឲ្យគាត់បានស្ដាប់ផងបាទអរគុណណាស់បាទនេះគឺជាបន្តមួយអស្ចារ្យមែនតើអស់លោកអ្នកស្ដាប់ជាទីមេត្រីខ្ញុំក៏បានឮខ្លះហើយក្នុងថ្ងៃអាទិត្យកន្លងទៅនេះគឺអស្ចារ្យណាស់ជាទីបន្តមួយដែលកម្រនឹងមានបាទអ្វីដែលប្រខុសរបស់ព្រះបានធ្វើការអស្ចារ្យជាមួយនឹង
មនុស្សគ្រប់ជនជាតិដោយឡែកលោក Rob គឺជាអ្នកជំនួយមួយដល់ធំដែរនៅក្នុងរដ្ឋ Florida ហើយក៏មានលុយមានកាក់មានរហូតដល់យន្តហោះផ្ទាល់ខ្លួនទៅទៀតក៏ប៉ុន្តែទីបំផុតអ្វីៗបានប្រែប្រួលតែអ្វីដែលគាត់ចំណេញនោះគឺគាត់ចំណេញមានព្រះនៅក្នុងជីវិតរបស់គាត់អរគុណណាស់លោកគ្រូបាទភ្លេចសួរលោកគ្រូបាទសំលេងទទួលខាងខ្ញុំបានច្បាស់ទេបាទនៅខាងលោកគ្រូឯណោះបាទនេះជាលើកទី1ហើយដែលយើងផ្សាយបន្តផ្ទាល់ឡើង 3-4 កន្លែងឯណោះបាទមួយនៅស្រុកខ្មែរនៅភ្នំពេញគឺលោកប៊ុនធឿនហើយខ្ញុំបាទនៅរដ្ឋ Denver នៅទីក្រុង Denver រដ្ឋ Colorado ហើយលោក Rob McCathy នៅក្នុងទីក្រុង Naples រដ្ឋ Florida ហើយលោកគ្រូសុខៀវនៅឯកំពង់ឆ្នាំងបាទឃើញថា 4-5 តំណាក់តំណងឯណោះតែយើងឮទាំងអស់គ្នាបាទអរគុណណាស់បាទអញ្ចឹងសូមលោកគ្រូមេត្តាជួយបាត់ប្រែឲ្យបាត់លោកគ្រូបានលោកនៅខាងជនជាតិអមេរិកលោកបានស្ដាប់ផងកម្មវិធីនីតិជីវិតផ្លាស់ប្រែរបស់យើងសូមអនុញ្ញាតសម្រាប់បន្តិចសិនហើយយើងនឹងធ្វើការវិលមកជួបពុកម៉ែបងប្អូននិងប្រិយមិត្តយើងវិញនាពេលបន្តិចទៀតនេះបាទសូមអញ្ជើញលោកគ្រូ Yeah, we're going to be taking a little spotlight so we're going to be waiting hang in there Rob Yeah, no problem whateverតើលោកអ្នកធ្លាប់ដើរដល់ផ្លូវផ្ទាល់ដែរឬទេតើលោកអ្នកធ្លាប់សួរខ្លួនឯងដែរទេថាហេតុអ្វីខ្ញុំមានជីវិតតើខ្ញុំកើតមកលើផែនដីនេះដើម្បីអ្វីតើខ្ញុំរស់ដើម្បីអ្វីតើលោកអ្នកធ្លាប់គិតថាគ្មានអ្នកណាស្រឡាញ់ខ្លួនឬយកចិត្តទុកដាក់លើខ្លួនដែរឬទេតើលោកអ្នកធ្លាប់អស់សង្ឃឹមទេតើលោកអ្នកកើតទុក្ខព្រួយនៅពេលនេះឬបើក្នុងបណ្ដាសំណួរខាងលើប៉ះពាល់ដល់ចិត្តលោកអ្នកនីតិជីវិតផ្លាស់ប្រែដែលផ្សាយតាមវិទ្យុសន្តិភាព FM 104.70 មានកិត្តិយសនឹងនាំលោកអ្នកទៅជួបជាមួយព្រះជាអម្ចាស់តាមរយៈព្រះបន្ទូលនិងសេចក្តីអធិដ្ឋានទូលអង្វរដើម្បីសូមឲ្យព្រះអង្គជួយជាដំណោះស្រាយដល់ជីវិតដែលលោកអ្នកកំពុងឆ្លងកាត់ប្រយោជន៍លោកអ្នកបានពិសោធន៍ជីវិតផ្លាស់ប្រែមួយថ្មីដែលលោកអ្នកមិនធ្លាប់មានពីដើមមកនីតិជីវិតផ្លាស់ប្រែនឹងរងចាំបម្រើលោកអ្នកឲ្យបានពិសោធន៍នៅជីវិតថ្មីក្នុងព្រះយេស៊ូវសង្គ្រោះជាមួយលោកគ្រូលីស៊ីថានលោកអ្នកកំពុងតែស្ដាប់កម្មវិធីជីវិតផ្លាស់ប្រែ
បាទក៏សូមអនុញ្ញាតបាទខន្តីភ័យទោសពីសំណាក់ពុកម៉ែបងប្អូននិងប្រិមិត្តយើងបាទប្រហែលជាបាទអាចនឹងច្រឡំបាទជាមួយនឹងបទចម្រៀងជាមួយនឹង sport បាទតិចតួចបាទពេលដែលយើងសម្រាប់ហ្នឹងបាទប្រហែលជាមានបាទអ្នកប្រើបាទនៅបាទកុំព្យូទ័របាទសម្រាប់កម្មវិធីរបស់យើងដូច្នេះអត់ទាញមកដាក់កន្លែងដើមវិញបាទក្រុមការងាររបស់យើងក៏នឹងបាទសូមខន្តីភ័យទោសនិងអធិស្ឋានសម្រាប់ប្រិមិត្តអស់លោកអ្នកស្ដាប់អរគុណបាទសម្រាប់កម្មវិធីដែលមានតម្លៃមួយនេះហើយពុកម៉ែបងប្អូននិងប្រិយមិត្តយើងកំពុងតែធ្វើការតាមដានស្ដាប់នៅក្នុងកម្មវិធីនីតិជីវិតផ្លាស់ប្រែដើម្បីកុំឲ្យខាតពេលវេលាដែលមានតម្លៃសូមអនុញ្ញាតពុកម៉ែបងប្អូននិងប្រិយមិត្តយើងមេត្តាចូលមកស្ដាប់កម្មវិធីនីតិជីវិតផ្លាស់ប្រែដែលនឹងធ្វើទីបន្ទាល់បាត់ដោយ Teacher Robby បាទហើយនឹងមានលោកគ្រូលីស៊ីឋានដែលជាអ្នកបកប្រែនៅក្នុងកម្មវិធីនេះហើយបាត់ពេលដែលបាត់ការបង្រៀននិងការអធិដ្ឋានបាត់ក៏ដូចជាការធ្វើទីបន្ទាល់ត្រូវបានបញ្ចប់នោះបាត់យើងនឹងក៏មានបាទលោកគ្រូ MCQ ដែលលោកគ្រូអញ្ជើញមកពីខាងខេត្តកំពង់ឆ្នាំងក៏នឹងចូលរួមនៅក្នុងកម្មវិធីនេះជាបន្តទៀតផងដែរអរគុណណាស់ខ្ញុំសូមអនុញ្ញាតប្រកល់ពេលវេលានេះបាទជូនទៅកាន់ Teacher Robby ដើម្បីឲ្យលោកបានចូលមកបាទធ្វើទីបន្តដ៏អស្ចារ្យចែកជូនទៅកាន់ពុកម៉ែបងប្អូននិងប្រិយមិត្តយើងឲ្យលោកបានស្ដាប់បាទសូមអញ្ជើញបាទសូមអរគុណដល់លោកបន្ទឿនបាទខ្ញុំបាទសូមជម្រាបសួរដល់សម្ដេចទ្រង់ឯកឧត្តមលោកជំទាវអស់លោកស្រីលោកតាលោកយាយលោកអ៊ំលោកពូអ្នកមីងបងប្អូនអស់លោកអ្នកស្ដាប់ទាំងអស់ជាទីមេត្រីបាទនៅថ្ងៃនេះគឺជាថ្ងៃមួយដ៏វិសេសវិសាលណាស់គឺជាព្រឹកព្រលឹមថ្ងៃច័ន្ទបាទទី24ខែកក្កដាឆ្នាំ2023ម៉ោងនិងពេលវេលានៅក្នុងទីក្រុង Denver សហរដ្ឋអាមេរិកម៉ោង 6:14 នាទីព្រឹកបាទត្រូវនឹងម៉ោង 8:14 នាទីល្ងាចថ្ងៃច័ន្ទដូចគ្នាបាទទី24ដូចគ្នាខែកក្កដាឆ្នាំ2024អស់លោកអ្នកស្ដាប់ជាទីមេត្រីដូចជាខ្ញុំបានសន្យាតាំងពីសប្តាហ៍កន្លងទៅគឺខ្ញុំបានព្យាយាមយ៉ាងខ្លាំងដោយប្រគុណនៃព្រះដើម្បីនឹងតភ្ជាប់ជាមួយនឹងលោកបាទលោក Bob McCathy ដែលគាត់ជាលោក Rob McCathy ដែលគាត់ជាអ្នកជំនួញម្នាក់នៃជនជាតិអាមេរិកាំងនៅក្នុងទីក្រុង Naples រដ្ឋ Florida គឺលោកបានខ្ញុំស្គាល់លោកតាមរយៈជីដូនមួយរបស់ផងលោកដែលជាអ្នកប្រាជ្ញខាងផ្នែកអវកាសហើយជាសាស្ត្រាចារ្យកម្ពុជាខាងផ្នែកអវកាសជាមិត្តភ័ក្តិផ្ទាល់របស់ផងខ្ញុំគឺលោក Tom Kriska ហើយលោកបានណែនាំឲ្យស្គាល់មិត្តជីដូនមួយរបស់ផងគាត់គឺលោក Robby McCathy ហើយលោកដែលជាអ្នកជំនួញម្នាក់បាទដែលខាងផ្នែកសំណង់បាទសំណង់គឺខ្ញុំអត់និយាយពីកូនសំណង់តូចៗទេគឺខ្ញុំនិយាយអំពីសំណង់ធំបាទហើយលោកក៏មានជោគជ័យនៅក្នុងជីវិតជាអ្នកជំនួញហើយលោកក៏ជាអ្នកបើកបរយន្តហោះម្នាក់ដោយផ្ទាល់បាទយន្តហោះគាត់អាចបើកខ្លួនឯងបាក់ជួលពីលុតទេហើយលោកក៏មានរបស់ប្រើប្រាស់បាទច្រើនអ្វីដែលស័ក្តិសមទៅតាមទ្រព្យធនដែលគាត់មានហើយកាលនោះគាត់អត់ទាន់ជឿដល់ព្រះនៅឡើយទេហើយគាត់ក៏មិនចូលចិត្តអ្នកណានិយាយអំពីព្រះប្រាប់ដល់គាត់ដែរគាត់ជាមនុស្សមួយដ៏ល្អហើយគាត់នឹងជម្រាបជូនលោកអ្នកឲ្យដឹងអំពីប្រវត្តិខ្លីៗរបស់លោកពីអតីតកាលមកទល់បច្ចុប្បន្នហើយនឹងអនាគតទៅជាយ៉ាងណានោះអញ្ចឹងអស់លោកអ្នកស្ដាប់ជាទីមេត្រីនេះគឺជាឱកាសមួយដ៏អស្ចារ្យដែលព្រះជាម្ចាស់ទ្រង់បានឲ្យយើងមានទំនាក់ទំនងដើម្បីឮទីបន្ទាល់អំពីការអស្ចារ្យរបស់ផងព្រះជាម្ចាស់ដែលព្រះអង្គធ្វើការនៅក្នុងជីវិតរបស់មនុស្សមិនថាជាខ្មែរមិនថាជាអាមេរិកកាំងមិនថាជាបារាំងមិនថាជាថៃមិនថាជាវៀតណាមមិនថាជាអ្នកណានោះទេឲ្យតែជាមនុស្សជាតិគឺវត្តមានរបស់ព្រះគឺគង់នៅជាមួយគេគ្រប់ទិសទីទាំងអស់បាទហើយសេចក្តីស្រឡាញ់របស់ព្រះអំណាចបច្ចេស្តានិងฤទ្ធីបារមីរបស់ព្រះគឺពិតប្រាកដជានៅជាមួយនឹងគេបាទអរគុណព្រះអង្គហើយសូមយកអធិដ្ឋានសិនមុននឹងយើងធ្វើកម្មវិធីនេះព្រះជាម្ចាស់អើយអរគុណព្រះអង្គដែលព្រះអង្គបានសពតិឲ្យយើងខ្ញុំមានឱកាសដើម្បីចូលមកបន្តនីតិជីវិតផ្លាស់ប្រែនៅពេលយប់ចាប់ពីពេលនេះរហូតតទៅមុខព្រះអង្គម្ចាស់ដ៏ជាព្រះនៅថ្ងៃនេះអរគុណព្រះអង្គដែលលោករ៉បបានចូលមកដើម្បីនឹងចែករំលែកនៅទីបន្ទាល់ដ៏អស្ចារ្យដែលព្រះបានធ្វើការនៅក្នុងជីវិតរបស់ព្រះអង្គគាត់សូមព្រះអង្គបានគង់ជាមួយគាត់ហើយគង់ជាមួយយើងខ្ញុំជាអ្នកស្ដាប់ទាំងអស់គ្នាឲ្យយើងខ្ញុំបានទទួលយក
នៅអ្វីដែលព្រះអង្គបានធ្វើការនៅក្នុងជីវិតរបស់មនុស្សជាតិអ្វីតែជាបន្ទាល់របស់លោករ៉បគឺជាបន្ទាល់របស់ព្រះដែលមាននៅក្នុងមនុស្សព្រះម្ចាស់អើយសូមជួយយើងខ្ញុំហើយការបន្តសិក្សាចុះស្វេចំពុក23ក៏សូមព្រះអង្គគង់ជាមួយបើកសម្ដែងនៅអាកំបាំងដែលមានលក្ខនៅពីក្រោយព្រះបន្ទូលរបស់ព្រះឲ្យយើងបានជ្រុតជ្រាបប្រយោជន៍យើងរស់នៅជីវិតដែលទទួលការផ្លាស់ប្រែអំពីព្រះអង្គគុណអរគុណដោយនៅព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនអស់លោកអ្នកស្ដាប់ជាទីមេត្រីដើម្បីកុំឲ្យពេលវេលាកន្លងទៅគឺសូមឲ្យយើងបានអញ្ជើញលោក Rob ធ្វើទីបន្ទាល់ So Rob is your time welcome to Transform Life Radio and we have a listening audience are looking forward to hear from you right now so just go ahead I'm going to be translating every single message you have for us Okay, thank you. Thanks for having me. 18 years ago, I had a motorcycle accident. 18ឆ្នាំកន្លងទៅគឺខ្ញុំឈ្មោះ Rob នេះបានមានគ្រោះថ្នាក់ចរាចរណ៍ដែលខ្ញុំបើកបរម៉ូតូ Before that I was successful. I had an excavation company and I built swimming pools. ហើយមុនដែលខ្ញុំបានមានគ្រោះថ្នាក់ចរាចរណ៍មួយដ៏ធ្ងន់ធ្ងរនេះគឺខ្ញុំជាអ្នកចំនួនម្នាក់ដែលមានក្រុមហ៊ុនធំមួយខាងផ្នែកកាយកោះនៅធ្វើគ្រឹះធ្វើឫសគល់តែក្នុងនោះខ្ញុំធ្វើកន្លែងហែលទឹកអាងហែលទឹកធំធំ I know I don't have much time, so I don't know how much detail I can go into, but I had a I was married and had a 3.5-year-old son. ខ្ញុំពេលនោះខ្ញុំរៀបការខ្ញុំមានភរិយាហើយយើងទាំងពីរនាក់មានកូនអាយុ3ឆ្នាំកន្លះ I was in a motorcycle accident. It was 18 years ago, September. ហើយទៅដល់ខែ9គឺគម្រប់ខួប18ឆ្នាំដែលខ្ញុំមានគ្រោះថ្នាក់ចរាចរណ៍ដោយខ្ញុំពេលនោះបើកបរម៉ូតូ The last memory I had was leaving my home. I don't have any memory of the accident or traveling at all on the motorcycle. ហើយអ្វីដែលខ្ញុំចងចាំនោះគឺមិនបានគ្រប់សពទាំងអស់ទេតែគ្រាន់តែដឹងថាពេលនោះខ្ញុំបានចេញដំណើរពីផ្ទះរបស់ផងខ្ញុំដោយបើកម៉ូតូបាទដែលខ្ញុំនិយាយនេះគឺម៉ូតូធំបាទមិនមែនកូនម៉ូតូតូចៗដូចស្រុកយើងទេបាទ The next memory I have was in the hospital and I was a non-believer but I had angels on me and I was wondering why I dreamt I was thinking it was a dream. ហើយការដែលខ្ញុំដឹងបន្ទាប់នោះគឺដំបូងគឺខ្ញុំដឹងថាខ្ញុំបើកម៉ូតូចេញទៅហើយខ្ញុំអត់ចាំអ្វីទៀតទេហើយដែលខ្ញុំដឹងខ្លួនឡើងវិញនោះគឺខ្ញុំហាក់បីដូចជាខ្ញុំមានការយល់សប្តិឬការបើកសម្ដែងមួយគឺខ្ញុំនៅក្នុងមន្ទីរពេទ្យហើយបានឃើញហ្វូងទេវតាមួយហ្វូងបានជួបជាមួយនឹងខ្ញុំ The next memory I have of my motorcycle accident, I don't remember anything of the accident, but the next memory I have, I'm in the hospital and I had angels. I had 6 angels. ហើយពេលដែលខ្ញុំចង់ពេលបន្ទាប់ពីខ្ញុំបើកម៉ូតូចេញទៅខ្ញុំអត់ចាំអីទាំងអស់ព្រោះខ្ញុំជួបប្រទះនឹងគ្រោះថ្នាក់ចរាចរណ៍ហើយយ៉ាងណាមិញពេលដែលខ្ញុំដឹងគឺដឹងនៅពេលដែលខ្ញុំនៅក្នុងមន្ទីរពេទ្យម្ដងទៀតជម្រាបជូនថាខ្ញុំឃើញទេវតា6អង្គ The doctors didn't operate on me for like 3 days. I was med-flighted by helicopter to Miami Trauma Center. ហើយនៅពេលដែលខ្ញុំមានគ្រោះថ្នាក់ចរាចរណ៍នោះគឺត្រូវគេយកយន្តហោះហេលីកុបទ័រខាងពេទ្យយកមកដឹកខ្ញុំជាបន្ទាន់ទៅកាន់មន្ទីរពេទ្យសង្គ្រោះបន្ទាន់នៅទីក្រុង Miami រដ្ឋ Florida. They didn't think I would make it through the night. They had my family say, you know, they thought I was going to pass away, so they didn't really work on me. After 3 days, they started operating. Okay, នៅពេលដែលខ្ញុំទៅដល់មន្ទីរពេទ្យជួយសង្គ្រោះបន្ទាន់ដ៏ធំមួយនោះ
ក្រុមគ្រូពេទ្យអត់មានសង្ឃឹមថាខ្ញុំនៅរស់ទេយ៉ាងណាមិញគេអត់ហ៊ានធ្វើអ្វីទាំងអស់រហូតដល់3ថ្ងៃក្រោយមកហើយគេក៏បានប្រាប់គ្រួសារខ្ញុំថាអត់មានសង្ឃឹមថាខ្ញុំអាចរស់បាននោះទេ After 3 months in the hospital, they released me. I demanded it, but they said I was the worst they've ever seen. It was a trauma hospital. They said I was the worst they've ever seen that have left the hospital and lived. មន្ទីរពេទ្យដែលគេយកខ្ញុំទៅនោះគឺជាមន្ទីរពេទ្យមួយដែលមានជំនាញខាងផ្នែកអ្នកដែលមានគ្រោះថ្នាក់បាទធ្ងន់ធ្ងរហើយសូម្បីតែមន្ទីរពេទ្យជំនាញនោះក៏គេអត់មានសង្ឃឹមថាខ្ញុំអាចរស់នៅមានជីវិតបានឡើយប៉ុន្តែ3ខែក្រោយមកគឺខ្ញុំបានទាមទារឲ្យគេយកខ្ញុំចេញពីមន្ទីរពេទ្យ I had I won't get into all the details, but I had open source. They said I should have died from staph infection. My brain was dark brown in the CAT scan, and they thought I was brain damaged, but I wasn't. And they couldn't understand why I wasn't brain damaged. With the CAT scan, it showed that the outside of my brain was dead, but the inside was okay, is what they figured. នៅពេលដែលគេថតមើលនៅក្នុងខួរក្បាលរបស់ផងខ្ញុំនោះវាចេញទៅជាពណ៌ brown ទៅជាពណ៌ខ្ញុំមកពាក្យខ្មែរឃើញនេះពណ៌ brown បងប្អូនប្រហែលស្គាល់ហើយក៏វាមិនមែនជាពណ៌ធម្មតានៅក្នុងខួរដែរគឺបានន័យថានោះគឺធ្ងន់ធ្ងរខ្លាំងមែនទែន Later, I had a trachea in my throat to breathe, and when I had surgery on that a year later, the CAT scan showed my brain, and the same different doctors were surprised that I could talk because it shows that I'm brain dead, but my brain they didn't understand. They've never seen anything like that, so. នៅពេលដែល3ខែនោះមុនគេឲ្យខ្ញុំចេញពីមន្ទីរពេទ្យហ្នឹងគេចោះរុនកកដើម្បីឲ្យខ្ញុំដកដង្ហើមតាមរុនកកតាមបំពង់យ៉ាងណាមិញក្រុមគ្រូពេទ្យជំនាញខាងផ្នែកខួរក្បាលមួយក្រុមទៀតបានត្រួតពិនិត្យហើយថតមើលគេឃើញថាខួរក្បាលរបស់ផងខ្ញុំនោះទៅជាល្អវិញហើយគេអត់យល់ពីរឿងរ៉ាវដែលកើតមានទាំងអស់នោះទេពីព្រោះតាមក្បួនវិជ្ជសាស្ត្រគឺគាត់មិនអាចខួរក្បាលនោះមិនអាចคลายទៅជាអញ្ចឹងទេគឺគាត់ត្រូវបាត់ការចងចាំឬក៏អាចនឹងមានគ្រោះថ្នាក់កាន់តែធ្ងន់ទៅមុខទៀត After I was released from the hospital, which I demanded, they wouldn't release me. They didn't think I would live, but less than a year. But after I was released, after 5 years, I tried to commit suicide. ហើយការដែលគេបញ្ជូនខ្ញុំចេញពីមន្ទីរពេទ្យនោះគឺមិនមែនជាគំនិតរបស់ពេទ្យទេតែជាការទាមទារបង្ខំរបស់ផងខ្ញុំថាត្រូវតែឲ្យខ្ញុំចេញពីមន្ទីរពេទ្យបន្ទាប់ពីស្នាក់នៅទីនោះជាបាលជាង3ខែកន្លងទៅហើយទោះបើពេទ្យមិនដែលមានសង្ឃឹមក៏ប៉ុន្តែខ្ញុំរស់នៅបានជាង3ខែហើយខ្ញុំមិនចង់នៅក្នុងមន្ទីរពេទ្យទៀតក៏បង្ខំពេទ្យឲ្យគេបញ្ជូនខ្ញុំចេញទៅបាទហើយខ្ញុំក៏បានទៅនៅផ្ទះវិញ I took 120 hydrocodone pills and I took 90 sleeping pills and then I took other medications and the doctors couldn't figure out how I lived through all that went in my system for 14 hours and they found me the next day and they said my blood toxicity level was so high I should have died. បាទនៅពេលដែលខ្ញុំទៅដល់ផ្ទះភ្លាមបន្ទាប់ពីខ្ញុំបង្ខំសុំទាមទារចេញទៅនោះពេទ្យគេបានយកថ្នាំងងុយដេកថ្នាំបំបត្តិការឈឺចាប់ដែលខ្លាំងជាទីបំផុតបាទយកមកឲ្យខ្ញុំប្រើប្រាស់ពេលនោះឯងខ្ញុំក៏សម្រេចចិត្តនឹងបញ្ចប់ជីវិតដោយខ្លួនឯងបាទធ្វើអត្តឃាតខ្លួនឯងដោយថ្នាំទាំងអម្បាលម៉ានរាប់រយគ្រាប់បាទថ្នាំដេកលក់រាប់រយគ្រាប់ថ្នាំឈឺចុកចាប់រាប់រយគ្រាប់90គ្រាប់ជាង100គ្រាប់គឺខ្ញុំលេបបញ្ចូលទៅក្នុងខ្លួនទាំងអស់ហើយជាធម្មតាតាមផ្នែកវិទ្យាសាស្ត្រថ្នាំនោះបើលេបលើសតែពី2គ្រាប់អាថ្នាំដែលដេកលក់ដែលខ្ញុំគេឲ្យ
មកប្រើប្រាស់ហ្នឹងគឺខ្លាំងបំផុតនៅក្នុងខាងផ្នែកវិទ្យាសាស្ត្រចឹងខ្ញុំលេបទាំងអស់ហើយត្រូវបញ្ចប់ជីវិតតែម្ដងដោយសារខ្លួនខ្ញុំវាខ្ទេចខ្ទាំបាក់បែកអស់លីងបាទចឹងតែបន្ទាប់ពីខ្ញុំលេបហើយនោះក្រុមគ្រូពេទ្យឆ្ងល់គេឆ្ងល់ជាទីបំផុតថាអត់មានប៉ះពាល់ដល់ខួរក្បាលអត់មានប៉ះពាល់ដល់អ្វីទាំងអស់ខ្ញុំនៅមានជីវិតរស់នៅThe doctors couldn't believe I took so many I took over 240 pills that were strong, you know, they didn't think they said I should, even though I didn't die, I should be brain damaged. I should have had liver damage. My toxicity level in my blood, all the drugs that I took went into my blood, and I didn't throw up. So they said they couldn't understand why I wasn't brain damaged. ថ្នាំទាំងអស់ដែលខ្ញុំលេបនោះគឺសរុបទៅ240គ្រាប់ហើយធម្មតាពេលដែលខ្ញុំលេបទៅក្អួតក៏មិនក្អួតរាកក៏មិនរាកអញ្ចឹងថ្នាំចូលទៅវាជ្រូតជ្រាបចូលក្នុងគ្រប់សរសៃឈាមទាំងអស់ហើយក្រុមគ្រូពេទ្យមិនយល់ថាហេតុអ្វីបានជាខ្ញុំនៅរស់ហើយទោះបើខ្ញុំនៅរស់ក៏ខួរក្បាលរបស់ខ្ញុំក៏ត្រូវវល់វែហើយមានន័យថាវាលែងចងចាំអីទាំងអស់រូបកាយរបស់ខ្ញុំក៏វាលែងនៅជាធម្មតាទៀតហើយតែផ្ទុយទៅវិញបន្ទាប់ពីគេជួយសង្គ្រោះបន្ទាន់ម្ដងទៀតនោះគឺអ្វីខួរក្បាលខ្ញុំនៅល្អសរសៃប្រសូនខ្ញុំនៅល្អទាំងអស់ The doctor said if they took my blood and put it in an elephant, the elephant would die. ហើយក្រុមគ្រូពេទ្យថាបើសិនជាគេយកឈាមខ្ញុំបន្ទាប់ពីខ្ញុំលេបថ្នាំ240គ្រាប់ហ្នឹងយកទៅដាក់នៅក្នុងដំរីមួយដែលធំនោះដំរីនោះនឹងត្រូវស្លាប់ And they said I should have liver damage, kidney damage, brain damage from taking that many drugs, and it stayed in my system for 14 hours. And they said ថ្នាំនោះនឹងបំផ្លាញខួរក្បាលរបស់ខ្ញុំឲ្យខូចនិងបំផ្លាញសួតប្រមាត់ថ្លើមរបស់ខ្ញុំឲ្យខូច I had no damage to anything. I was 100% fine. ប៉ុន្តែជាលទ្ធផលនោះគឺសូម្បីតែបន្តិចបន្តួចក៏គ្មានការខូចខាតដល់ខួរក្បាលដល់ថ្លើមដល់ប្រមាត់ដល់សួតអីទៀតដែរ I went home to when I was released from the hospital after a couple weeks is when I had a dream of demons. I had 6 demons pulling me into the ground. ហើយនៅពេលនេះគឺពេលដែលខ្ញុំលេបថ្នាំសម្រាប់ខ្លួនហ្នឹងគេយកខ្ញុំទៅមន្ទីរពេទ្យ3សប្តាហ៍ទៀតបាទខ្ញុំសម្រាក3សប្តាហ៍ហើយបន្ទាប់ពីគេឲ្យខ្ញុំមកផ្ទះវិញមើលព្យាបាលអីរួចអត់មានខូចខាតអីហើយនោះស្រាប់តែខ្ញុំមកដល់ផ្ទះខ្ញុំបានយល់សពឃើញសាតាំងទេវតារបស់អារក្ស6នាក់វាមករួមចិត្តខ្ញុំហើយទាញខ្ញុំទម្លាក់ទៅក្នុងនរកI never believed in those dreams, but it was 100% real. And when I woke up is when I prayed and Jesus entered me. ហើយនៅពេលនោះឯងខ្ញុំជាមនុស្សម្នាក់ដែលមិនដែលជឿព្រះជាមនុស្សម្នាក់ដែលមិនជឿលើទេវតាលើអីទាំងអស់ក៏ប៉ុន្តែនៅពេលនេះគឺពួកវានេះគឺឃើញជាក់នឹងភ្នែកបាទមិនមែនជាយល់សពទេគឺជាក់នឹងភ្នែកតែម្ដងពេលដែលខ្ញុំជាមនុស្សពិការហើយនេះហើយវាបានមកជំរុញហើយអូសទាញខ្ញុំទម្លាក់ទៅឋាននរកទន្ទឹមពេលនោះខ្ញុំខំប្រឹងទប់ទល់ជាមួយវាមិនឈ្នះជាលើកទី1នៃជីវិតរបស់ខ្ញុំធ្លាប់ឮព្រះនាមព្រះយេស៊ូវខ្ញុំក៏ស្រែកហៅព្រះយេស៊ូវឲ្យយាងមកហើយព្រះអង្គក៏យាងមកជួយដល់ខ្ញុំ I was a non-believer my whole life and not because I never looked into it. Once I read the Bible, started reading the Bible, it all came clear to me. ខ្ញុំជាមនុស្សម្នាក់ដែលអត់ជឿព្រះហើយពោលគឺខ្ញុំជាមនុស្សម្នាក់ដែលបដិសេធមិនចង់ដឹងមិនចង់ឮអំពីព្រះមិនមែនថាមិនមានអ្នកផ្សាយដំណឹងល្អទេតែខ្ញុំជាមនុស្សម្នាក់ដែលរឹងត្រចេះមិនចង់ដឹងមិនចង់ឮអំពីព្រះក៏ប៉ុន្តែនៅពេលដែល
ខ្ញុំត្រូវការខ្លាំងពេលដែលពួកសាតាំង6នាក់នោះវាមកទាញទម្លាក់ខ្ញុំទៅបឹងភ្លើងនោះគឺខ្ញុំស្រែករកព្រះយេស៊ូវហើយទោះបើខ្ញុំមិនជឿព្រះអង្គពីមុនមកក៏ដោយព្រះអង្គបានយាងមកដើម្បីជួយរំដោះខ្ញុំពីដៃរបស់អរិយទាំង6ហ្នឹងហើយខ្ញុំក៏ចាប់អានព្រះគម្ពីរហើយខ្ញុំក៏បានយល់អំពីព្រះ I always thought that if there was a God that I could get to heaven with my good deeds and I never but once you learn and God enters your heart you realize you have to accept Jesus in your heart in order to get filled with the Holy Spirit ហើយពេលកន្លងមកមុនរឿងរ៉ាវទាំងអស់កើតមាននៅអាយុជីវិតរបស់ខ្ញុំនេះគឺខ្ញុំតែងតែគិតថាបើខ្ញុំប្រព្រឹត្តល្អខ្ញុំធ្វើអំពើល្អខ្ញុំជួយដល់មនុស្សផងទាំងឡាយនោះនឹងនាំនឹងសន្សំកុសលឲ្យខ្ញុំទៅឋានសួគ៌ជាស្វ័យប្រវត្តិហើយខ្ញុំមិនដែលជឿថាទាល់តែជឿលើព្រះយេស៊ូវអីនោះទេតែក្រោយមកបន្ទាប់ពីរឿងរ៉ាវដែលកើតមាននៅក្នុងជីវិតរបស់ផងខ្ញុំអានព្រះបន្ទូលរបស់ព្រះនោះទៅបានខ្ញុំដឹងថាមានផ្លូវតែមួយគត់ដែលខ្ញុំអាចទៅនគរឋានសួគ៌បានគឺជឿដល់ព្រះយេស៊ូវជាព្រះសង្គ្រោះនោះឯង I'm sorry it's really getting to my heart right now but yeah it's I have to take a minute. That's okay just take a deep breath and it's fine you okay គាត់មានការរំជើបរំជួលខ្លាំងបាទលោកអស់លោកអ្នកស្ដាប់ជាទីមេត្រីលោករ៉បនិយាយនេះមិនមែននិយាយអង្គុយលើកៅអីមិននិយាយអង្គុយក្នុងសាឡុងតែគឺលោកនៅលើក្រែតែម្ដងបាទគឺ18ឆ្នាំហើយដែលលោកកម្រើកខ្លួនអត់រួចលោកស្លាប់តាំងពីស្លាប់ពីពាក់កណ្ដាលដើមទ្រូងចុះទៅក្រោមបាទតលតែមានអ្នកជួយលើកលោកចឹងលោកคล้ายទៅជាមនុស្សពិការ18ឆ្នាំហើយបាទទ្រព្យសម្បត្តិរបស់លោកទាំងអស់ក៏មិននៅដូចពីមុនដែរបាទ You know it just humbles me that God loves me enough that I fought it for so long. Yeah, and I was a non-believer and it took so much to wake me up that he stayed with me until I woke up. It just humbles me and I'm just so thankful. ហើយខ្ញុំអរគុណព្រះអរគុណហើយអរគុណទៀតដែលធ្វើឲ្យខ្ញុំក្លាយទៅជាមនុស្សដែលបន្ទាបខ្លួនដោយសារការដែលខ្ញុំសន្លប់ស្ដុកស្ដឹងនៅមន្ទីរពេទ្យមានគ្រោះថ្នាក់ចរាចរណ៍នោះរហូតដល់4ខែនោះបាទហើយព្រះអង្គគង់នៅជាប់ជាមួយនឹងខ្ញុំជាប់ជានិច្ចព្រះអង្គការពារថែរក្សាឲ្យខ្ញុំនៅមានដង្ហើមដកមានជីវិតតទៅហើយមកទល់ថ្ងៃនេះគឺខ្ញុំនៅមានជីវិតគឺដោយសារព្រះអង្គនោះឯងបើគ្មានព្រះអង្គទេគឺខ្ញុំមិនអាចមានពេលវេលានិងវត្តមាននៅរស់ដល់សប្តាហ៍ថ្ងៃនេះទេ I would rather I had money I had boats I flew planes I had a great life but something was always missing and I would rather be paralyzed with no money and have God than have my old life and without God សម្រាប់ខ្លួនខ្ញុំគឺជាមនុស្សម្នាក់ជាអ្នកចំនួនម្នាក់ដែលខ្ញុំមានទាំងយន្តហោះមានទាំងកណូតលបឿនលឿនទំនើបមានរបស់ប្រើប្រាស់ជាច្រើនមានផ្ទះធំមានកន្លែងអាងហែលទឹកដ៏ស្កឹមស្កៃមានគ្រប់បែបយ៉ាងទាំងអស់ប៉ុន្តែបើឲ្យខ្ញុំបដូរជាមួយនឹងព្រះយកមកប្រៀបធៀបនឹងប្រគុណរបស់ព្រះនោះខ្ញុំសុខចិត្តមានព្រះហើយអត់មានអ្វីដែលខ្ញុំធ្លាប់មានពីមុននោះល្អប្រសើរជាជាងខ្ញុំ So I'm just so thankful that God loves me so much that he would go to so far to save me and I just want everyone to realize once you open up your heart it's real and God is great God is Lord ខ្ញុំអរគុណដល់ព្រះខ្លាំងណាស់ដែលព្រះអង្គនៅចិត្តខ្ញុំហើយព្រះអង្គបានធ្វើបរិជ្ជពលកម្មយ៉ាងធំឧត្តមអស្ចារ្យសក្ដិជំនួសខ្ញុំ
ហើយដើម្បីឲ្យខ្ញុំមានជីវិតបាទហើយការជឿដល់ព្រះនេះមិនមែនជារឿងសម័យឬក៏ជាជំនឿលើសាសនាឬលើអ្វីនោះទេគឺជឿទៅលើព្រះដ៏មានប្រជញ្ញរស់ដែលព្រះអង្គពិតជាមាននៅមែនព្រះអង្គខ្ញុំបានឃើញជាក់នឹងភ្នែកនៅវត្តមានរបស់ផងព្រះអង្គពេលដែលខ្ញុំសន្លប់ស្រុកស្ដឹងនឹងគឺព្រះអង្គបាននៅគង់ជាមួយខ្ញុំទេវតារបស់ផងព្រះអង្គបាននៅការពារថែរក្សាខ្ញុំហើយពេលអារក្សវាមកឆាឆៅយាយីដល់ខ្ញុំនោះព្រះអង្គក៏បានមានវត្តមាននៅទីនោះបណ្ដេញពួកវាចេញមិនឲ្យទាញខ្ញុំទម្លាក់ទៅក្នុងឋាននរកអវជ័យនោះទេហើយទ្រព្យសម្បត្តិរបស់ខ្ញុំក៏បាត់បង់អស់យ៉ាងច្រើនក៏ប៉ុន្តែខ្ញុំអរគុណព្រះខ្ញុំចំណេញបានព្រះមួយអង្គដែលស្រឡាញ់ខ្ញុំហើយនៅគៀកកាយជាមួយនឹងខ្ញុំមកទល់ថ្ងៃនេះ I'm not sure what else to say except stay open-minded and open your heart. It's wonderful. ហើយខ្ញុំមិនដឹងថាមានពាក្យអ្វីជម្រាបជូនអស់លោកអ្នកស្ដាប់ទាំងអស់ទេគ្រាន់តែចង់ជម្រាបយ៉ាងដូចនេះថាសូមឲ្យបើកចិត្តទូលំទូលាយចំហហើយចាំទទួលនៅព្រះបន្ទូលរបស់ព្រះពីព្រោះទាំងអស់នេះគឺជាការពិតហើយនឹងនាំអំណរមកកាន់លោកអ្នកបងប្អូនតាមរយៈព្រះរាជបុត្រានៃព្រះអង្គ Thank you. I'm not sure what else. Yeah, go ahead. Oh. Yeah. Oh, I was just going to say I've been on both sides and it's so wonderful now to have God in my life. You won't regret it. So ខ្ញុំចង់ជម្រាបជាចុងក្រោយថាខ្ញុំធ្លាប់បានទាំងសងខាងទ្រព្យសម្បត្តិមាសពេជ្រខែវកងក៏ខ្ញុំធ្លាប់មានហើយឥឡូវនេះខ្ញុំមានព្រះប៉ុន្តែអ្វីដែលជាពិសេសនោះគឺមិនមែនមាសពេជ្រកែវកងទ្រព្យសម្បត្តិដែលខ្ញុំធ្លាប់មាននោះទេគឺអ្វីដែលពិសេសនោះគឺជាព្រះដែលមាននៅក្នុងខ្ញុំវិញ Thank you, Rob. Thank you so much for your profound testimony. Basically, it's not your testimony. It's a testimony of God, His goodness through you in your life. And that will be it's a big impact for our listening audience across the world right now. There's everywhere from America to Cambodia to Korea to Thailand, all over the world is listening and every walk of life. Thank you so much for taking time to be with us. Thank you. Thank you so much for having me. អរគុណអរគុណអស់លោកអ្នកស្ដាប់ជាទីមេត្រី So we'll see you later, Rob. Okay, thank you. Yeah, you can go to Facebook and listen to us. Tom is listening right now. Oh, okay, I will. Yeah. Thank you so much. God bless you. Thank you. Yeah. God bless you អរគុណ guys. អស់លោកអ្នកស្ដាប់ជាទីមេត្រីនេះគឺជាទីបន្ទាល់របស់លោក Rob McCathy ដែលជាអ្នកជំនួញដល់ធំម្នាក់នៅក្នុងសហរដ្ឋអាមេរិករដ្ឋ Florida ដូចជាលោកអ្នកបានជ្រាបហើយមិនបាច់ឲ្យគាត់ក៏មិនចង់និយាយអំពីទ្រព្យសម្បត្តិរបស់គាត់ច្រើននោះដែរគ្រាន់តែចង់ជម្រាបថាគាត់មានយន្តហោះផ្ទាល់ខ្លួនមិនមែនជារឿងធម្មតាទេបាទហើយចេះបើកយន្តហោះផ្ទាល់ខ្លួនមានកណូតដែលទំនើបជិះនៅតាមសមុទ្រផ្ទាល់ខ្លួនលោកមានរបស់ប្រើប្រាស់អ្វីដែលលោកកៃមាននោះគឺលោកមានសឹងតែគ្រប់ទាំងអស់ហើយតែទីបំផុតអ្វីដែលលោកអត់មានពេលនោះគឺព្រះគឺលោកអត់មានព្រះទេរហូតដល់តែលោកធ្លាក់ខ្លួនទៅក្នុងគ្រោះអាសន្នដ៏ខ្លាំងដែលលោកគ្រោះថ្នាក់ចរាចរណ៍នេះគឺឡានហើយនឹងម៉ូតូនឹងបុកគ្នាចំពីមុខតែម្ដងបាទលោកបាទបាក់ខ្ទេចទីអស់នៅក្នុងខ្លួនប្រាណរបស់លោកឥឡូវនេះមកទល់ថ្ងៃនេះលោកអាយុ60ឆ្នាំហើយលោកគ្រោះថ្នាក់នេះ18ឆ្នាំហើយលោកនៅលើបើខ្មែរយើងថានៅលើកន្ទេលរហូតនៅលើក្រែរហូតបាទលោកមួយរយៈកាលដែរដែលលោកអាចលោកបានឲ្យរោងចក្រផលិតឡាននឹងធ្វើឡានមួយដែលបញ្ជាដោយដៃទាំងអស់បាទដោយជើងប្រើលែងកើតអញ្ចឹងលោកធ្លាប់បានបើកឡានបើកអីបានមួយរយៈកាលដែរប៉ុន្តែឥឡូវនេះលោកទ្រុឌទ្រោមធ្វើអីអត់កើតទេគឺលោកនៅតែលើក្រែរងចាំថ្ងៃទៅជួបជាមួយព្រះតែប៉ុណ្ណោះបាទអស់លោកអ្នកស្ដាប់ជាទីមេត្រីនេះគឺជាទីបន្ទាល់ដ៏អស្ចារ្យដែលព្រះបានធ្វើនៅក្នុងជីវិតរបស់ផងលោក Rob McCathy ហើយដែលខ្ញុំមានឯកសិទ្ធិធំធេងបានคล้ายទៅជាមិត្តសម្លាញ់របស់ផងគាត់ដោយសេចក្តីជំនឿនៅក្នុងព្រះបាទលោកគ្រូដោយសារតែមានប្រិមិត្តយើងជាច្រើនបាត់អ្នកខ្លះក៏ស្រក់ទឹកភ្នែក
ទោះបីជាបងប្អូនយើងមួយចំនួនមិនបានស្ដាប់ភាសាខ្មែរក៏ប៉ុន្តែគាត់បានស្ដាប់ទៅលើការបកប្រែរបស់លោកគ្រូមានសំណួរច្រើនដែលត្រូវអនុញ្ញាតគាត់ចង់សុំអនុញ្ញាតឲ្យនេះជាបាទសាររបស់បាទថ្នាក់ដឹកនាំបាទរបស់យើងគាត់ថាលោកបើសិនជាលោកគ្រូអាចផ្ដល់ឱកាសឲ្យគាត់បានជួបជាមួយនឹងសំណួរបងប្អូនប្រិមិត្តយើងបានទេបាទការពិតទៅបាន Rob are you still there Rob are you still there Okay ខ្ញុំបន្តគាត់សិនបាទលោកគ្រូគាត់ដាច់បាត់ដែរលោកគ្រូគាត់ដាច់ហើយគាត់ចូលទៅស្ដាប់តាមប្រព័ន្ធសង្គមវិញឥឡូវខ្ញុំបន្តឡើងវិញបាទខ្ញុំជឿថាគាត់ព្រមពីព្រោះគាត់សប្បាយចិត្តនឹងចែករំលែកហើយគាត់ថានេះជាលើកទី1ហើយមានទូរទស្សន៍មានអីល្បីនៅសហរដ្ឋអាមេរិកគេសុំជួបជាមួយគាត់ដើម្បីធ្វើបន្ទាល់ក៏អត់ព្រមទេដែលខ្ញុំសុំគាត់ព្រមភ្លាមអរគុណព្រះអង្គមែនតែនដែលលោកព្រមជាមួយយើងហើយលោកព្រមជាលើកដំបូងដែលលោកបានធ្វើបន្ទាល់នេះជាសាធារណៈបាទនៅក្នុងមួយជីវិតរបស់គាត់តាំងពីលោកមានគ្រោះថ្នាក់ចរាចរណ៍ដ៏ធ្ងន់ធ្ងរមួយនេះបាទការពិតទៅលោកមានឡានទំនើបច្រើនណាស់ក៏ប៉ុន្តែពេលនោះលោកថាជាអ្វីដែលលោកបានជម្រាបប្រាប់ខ្ញុំហ្នឹងគឺថាពេលដែលលោកជិះម៉ូតូហ្នឹងលោកថាជាលើកចុងក្រោយលោកត្រូវជិះម៉ូតូព្រោះកូនលោក3ឆ្នាំកន្លះកូនប្រុសហើយលោកគាត់ថាម៉ូតូគ្រោះថ្នាក់ណាស់លោកមិនជិះទេតទៅទៀតទេអញ្ចឹងលោកសុខចិត្តទៅជិះចុងបង្ហើយជិះចុងក្រោយហើយលោកនឹងលក់ម៉ូតូនឹងចោលហើយជាអកុសលនៅពេលដែលលោកចាប់ដើមជិះហ្នឹងថាជាលើកចុងក្រោយហ្នឹងក៏មានគ្រោះថ្នាក់ចរាចរណ៍ហ្នឹងកើតឡើងសម្រាប់ជីវិតរបស់លោកបាទធ្វើឲ្យលោកคล้ายទៅជាជនពិការអស់មួយជីវិតបាទនេះជាលើកដំបូងដែលលោកព្រមនិយាយជាមួយយើងបាទហើយនិយាយជាមួយមនុស្សទូទៅបាទសំបីតែទូទស្សន៍ល្បីនៅសហរដ្ឋអាមេរិកសុំជួបក៏លោកមិនឲ្យជួបដែរតែដោយសារលោកដឹងថានីតិជីវិតផ្លាស់ប្រែនេះគឺជានីតិមួយដែលនិយាយពីព្រះដ៏មានប្រជញ្ញរស់ជានីតិមួយដែលឲ្យតម្លៃទៅដល់ព្រះដែលស្រឡាញ់យើងហើយយើងកំពុងតែស្វែងយល់នៅព្រះបន្ទូលរបស់ព្រះអញ្ចឹងបានជាលោកសុខចិត្តបាទសុខចិត្តអត់បដិសេធជាមួយនឹងអ្វីដែលយើងបានសុំលោកសនំពរឲ្យលោកចូលរួមនោះទេបាទអញ្ចឹងខ្ញុំនឹងសុំអញ្ជើញគាត់ចូលម្ដងទៀតat Sky contact ជប់សិនខ្ញុំសូមអធិស្ឋានមិញគាត់នៅល្អពេកខ្ញុំឲ្យគាត់សម្រាកចេញហើយគាត់ក៏សម្រាកទៅបាត់ទៅបាទខ្ញុំអត់ដឹងបើសិននៅលោកបន្ទឿនលឿនបន្តិចមិញរៀងយឺតបន្តិចJacob McCarty okay Rob if you are still listening so please let me connect with you turn on your Skype again because you are gone now I have not seen you so Tom if you here can you connect it with Rob so that we can reconnect it somehow he's not available for me to add him onខ្ញុំឲ្យចដូនមួយគាត់កំពុងតែស្ដាប់ដែរលោកអ្នកប្រាជ្ញខាងផ្នែកអវកាសហ្នឹងគឺសាស្ត្រាចារ្យខាងអវកាសលោកកំពុងស្ដាប់ដែរហើយជាចដូនមួយរបស់គាត់បង្កើតបាទកាពិតទៅលោករ៉បមៀតធំណាស់ហើយលោក Tommy ក៏លោកមៀតធំដែរគ្រួសារគាត់មៀតធំណាស់បងប្អូនហើយគាត់ឥឡូវនេះគាត់បានផ្ដាច់ចេញពីយើងហើយខ្ញុំរកកន្លែងបន្តភ្ជាប់អត់បានទេសូមជួយអធិដ្ឋានផងបាទអញ្ចឹងលោកបន្ទឿនមានអីទៀតទេបាទអរគុណណាស់លោកគ្រូបាទទន្ទឹមបាទជាមួយនឹងបាទអាការបាទដែលលោកមិនតាន់បានភ្ជាប់បានខ្ញុំសូមផ្ដល់វេលានេះឲ្យទៅលោកគ្រូបាទសុខៀវដើម្បីឲ្យលោកគ្រូអានបាទនៅព្រះបន្ទូលណាមួយដែលជាការលើកទឹកចិត្តបងប្អូនយើងសិនចុះព្រោះថាថ្ងៃនេះប្រហែលជាលោកគ្រូអត់បានបង្រៀនទេព្រោះសំណួរច្រើនមែនទែនដែលពាក់ព័ន្ធទៅនឹងបាទលោកបាទគ្រូដែលលោកអញ្ជើញចូលរួមអំបញ្ញមិញនេះបាទអញ្ចឹងសូមផ្ដល់ឱកាសនេះជូនទៅកាន់លោកគ្រូសាជាថ្មីម្ដងទៀតហើយលោកគ្រូអាចនឹងធ្វើយ៉ាងណាបាទដើម្បីឲ្យគាត់បានហៅចូលមកកាន់កម្មវិធីរបស់លោកគ្រូវិញព្រោះថាយើងនៅនេះក៏ភ្ជាប់អត់បានទៅគាត់បានដែរមានតែឲ្យលោកគ្រូជាអ្នកភ្ជាប់បន្តផ្ទាល់បាទអរគុណOkay Rob I see you back on right now Rob can you hear me Rob can you hear me
I see you are backing on right now សូមឲ្យលោកគ្រូខៀវអាននៅក្នុងកាពីចូលស្វេចំពុក23បាទសូមលោកគ្រូខៀវបាទឮហើយសូមអាននៅចូលស្វេចំពុក23បាទបានលោកគ្រូអរគុណគ្រូខ្ញុំអានជូននៅក្នុងព្រះគម្ពីរយូស្វេចំពុកទី23ខទី1បាទដែលនៅក្នុងបទគម្ពីរបញ្ជាក់យ៉ាងដូចនេះថាលុះពេលក្រោយជាយូរមកកាលព្រះយេហូវ៉ាទ្រង់បានប្រទានឲ្យពួកអ៊ីស្រាអែលមានសេចក្តីស្រាក់ស្រានពីខ្មាំងសត្រូវទាំងអស់នៅជុំវិញហើយយូស្វេលោកក៏ចាស់មានវ័យចម្រើនច្រើនណាស់ហើយខទី2នោះលោកហៅពួកអ៊ីស្រាអែលទាំងអស់ព្រមទាំងពួកចាស់ទុំពួកមេនិងពួកចៅក្រមហើយពួកនាយករបស់គេមកប្រាប់ថាអញចាស់ហើយក៏មានវ័យចម្រើនច្រើនណាស់ផងខទី3ឯឯងរាល់គ្នាបានឃើញគ្រប់ទាំងការដែលព្រះយេហូវ៉ាជាព្រះនៃឯងបានធ្វើដល់សះទាំងប៉ុន្មាននេះដោយព្រោះឯងរាល់គ្នាហើយត្បិតគឺជាព្រះយេហូវ៉ាជាព្រះនៃឯងដែលបានច្បាំងជំនួសឯងខទី4មើលអញបានចែកអស់ទាំងនគរដែលអស់ទាំងនេះដល់ឯងទុកជាមរតកដល់ពូជអំបូរឯងទាំងប៉ុន្មានចាប់តាំងពីទន្លេយ៉ូដាននិងអស់ទាំងនគរដែលអញបានវាយបំផ្លាញចេញហើយរហូតដល់សមុទ្រធំដែរនៅទិសខាងលិចខទី5ព្រះយេហូវ៉ាជាព្រះនៃឯងទ្រង់ច្រានគេពីមុខឯងចេញហើយនឹងបណ្ដេញគេពីចំពោះភ្នែកឯងទៅនោះឯងរាល់គ្នានឹងចាប់យកស្រុកគេដូចជាព្រះយេហូវ៉ាជាព្រះនៃឯងបានសន្យាហើយខទី6ដូច្នេះចូលសម្រេចចិត្តនឹងកាន់ហើយប្រព្រឹត្តតាមគ្រប់ទាំងសេចក្តីដែលបានកត់ទុកក្នុងគម្ពីរក្រឹតវិន័យរបស់លោកម៉ូសេចុះដើម្បីឲ្យឯងបែរចេញពីសេចក្តីទាំងនោះនៅខាងស្ដាំឬខាងឆ្វេងឡើយខទី7ប្រយោជន៍កុំឲ្យលាយឡំនឹងសះទាំងនេះដែលសល់នៅក្នុងស្រុកឯងហើយកុំឲ្យឯងដំណាលពីឈ្មោះព្រះរបស់គេឬឲ្យអ្នកណាស្បត់ដោយនៅឈ្មោះព្រះទាំងនោះហើយកុំឲ្យឯងរាល់គ្នាគោរពប្រតិបត្តិក្រាបថ្វាយបង្គំដល់ព្រះទីឡើយខទី8គឺត្រូវឲ្យតោងជាប់នឹងព្រះយេហូវ៉ាជាព្រះនៃឯងរាល់គ្នាវិញដូចជាបានធ្វើដល់រាបដល់សប្តាហ៍នេះខទី9ត្បិតព្រះយេហូវ៉ាបានបណ្ដេញសះធំហើយពូកែពីមុខឯងរាល់គ្នាចេញហើយគ្មានអ្នកណាបានអាចនឹងឈរនៅមុខឯងរាល់គ្នាដល់រាបដល់សប្តាហ៍នេះខទី10ពួកឯងរាល់គ្នាតែមួយអ្នកបានដេញតាម 1000 នាក់ត្បិតគឺជាព្រះយេហូវ៉ាជាព្រះនៃឯងដែលច្បាំងជំនួសឯងដូចជាទ្រង់បានមានបន្ទូលនឹងឯងហើយខទី11ដូច្នេះចូលប្រយ័ត្នខ្លួនឲ្យអស់ពីចិត្តដើម្បីនឹងស្រឡាញ់ដល់ព្រះយេហូវ៉ាជាព្រះនៃឯងខទី12តែបើសិនជាឯងវិលទៅវិញទៅភ្ជាប់ញាតិពុននិងសំណល់នៃសះទាំងនេះដែលនៅជាមួយនឹងឯងរាល់គ្នានៅឡើយព្រមទាំងយកជាប្តីប្រពន្ធក៏ចូលទៅឯគេហើយគេមកឲ្យឯងដែរខទី13នោះត្រូវដឹងជាប្រកាសថាព្រះយេហូវ៉ាជាព្រះនៃឯងទ្រង់នឹងមិនបណ្ដេញសះទាំងនេះពីមុខឯងទៀតទេគឺគេនឹងនៅជាមួយអង្គុបហើយជាអន្ទាក់ដល់ឯងរាល់គ្នាហើយជារំពាត់នៅចង្កេះនិងជាបន្លានៅក្នុងភ្នែកឯងវិញតើតែឯងរាល់គ្នាវិនិច្ឆ័យបាត់ពីស្រុកល្អនេះទៅជាស្រុកដែលព្រះយេហូវ៉ាជាព្រះនៃឯងទ្រង់បានប្រទានមកខទី13មើលនៅថ្ងៃនេះអញនឹងទៅតាមផ្លូវរបស់មនុស្សលោកទាំងអស់ឯនៅក្នុងចិត្តហើយក្នុងវិញ្ញាណរបស់ឯងនោះក៏ដឹងទាំងអស់គ្នាថាឯអស់ទាំងសេចក្តីល្អដែលព្រះយេហូវ៉ាជាព្រះនៃឯងទ្រង់បានមានបន្ទូលសន្យាហើយនោះគ្មានខ្វះណាមួយសោះទាំងអស់បានសម្រេចគ្រប់ចម្ពោះឥតមានខ្វះណាមួយឡើយខទី15តែដែលគ្រប់ទាំងសេចក្តីល្អបានសម្រេចដល់ឯងរាល់គ្នាដូចជាព្រះយេហូវ៉ាជាព្រះនៃឯងបានសន្យាយ៉ាងណានោះទ្រង់នឹងនាំអស់ទាំងសេចក្តីអាក្រក់មកលើឯងរាល់គ្នាយ៉ាងនោះដែរខ
ទាល់តែទ្រង់បានបំផ្លាញពួកឯងពីស្រុកល្អនេះដែលព្រះយេហូវ៉ាជាព្រះនៃឯងទ្រង់បានប្រទានមកនោះចេញទៅខទី16គឺបើឯងរាល់គ្នារំលងសេចក្តីសញ្ញាផងព្រះយេហូវ៉ាជាព្រះនេះឯងដែលទ្រង់បានបង្គាប់មកហើយទៅគោរពប្រតិបត្តិក្រាបថ្វាយបង្គំដល់ព្រះដតីនោះសេចក្តីខ្ញាល់នៃព្រះយេហូវ៉ានឹងកាត់ឡើងទាស់នឹងឯងហើយឯងរាល់គ្នានឹងត្រូវវិនិច្ឆ័យបាត់ទៅជាឆាប់ពីស្រុកល្អដែលទ្រង់បានប្រទានមកឯងបាទអរគុណដល់លោកគ្រូសុខៀវដែលបានអាននៅក្នុងព្រះគម្ពីរជូស្វេចំពុក23នេះអស់លោកអ្នកស្ដាប់ជាទីមេត្រីយូស្វេចំពុក24គឺជាចុងបញ្ចប់នៃជីវិតរបស់ផងលោកជូស្វេជាមេដឹកនាំកំពូលចំនួនក្រោយបន្ទាប់អំពីលោកម៉ូសេបាទអស់លោកអ្នកស្ដាប់ជាទីមេត្រីឥឡូវនេះខ្ញុំបន្តភ្ជាប់ជាមួយនឹងលោករ៉បឡើងវិញហើយគឺលោកបានស្ម័គ្រចូលមកវិញដើម្បីនឹងទទួលសំណួរបាទ So you are on Hello? Right now Yeah Rob welcome back Oh I didn't know if I was on I'm sorry You are on So welcome back Thank you So we just wait for the question There's a lot អរគុណណាស់លោកគ្រូឥឡូវនេះខ្ញុំសូមឲ្យលោកគ្រូមេត្តាជួយប្រែឲ្យលោកគ្រូលោកបានស្ដាប់ផងថាមានបងប្អូនយើងច្រើនដែលកំពុងតែធ្វើការស្រក់ទឹកភ្នែកហើយសិតសឹងតែជាបងប្អូនយើងដែលមិនទាន់ជឿព្រះហើយជាប្រិមិត្តនៅក្នុងកម្មវិធីរបស់លោកគ្រូកាលពីឆ្នាំទៅទាំងអស់ឥឡូវនេះសំណួរច្រើនមែនទែន2ម៉ោងនេះគឺអានមិនអស់ទេប្រិមិត្តលោកអ្នកស្ដាប់បាទអញ្ចឹងសូមលោកគ្រូមេត្តាជួយប្រែសិនបាទហើយខ្ញុំនឹងចាប់ផ្ដើមធ្វើសំណួរក្រោយពីលោកគ្រូបានប្រែជូនលោកគ្រូចប់តែម្ដង Okay Rob we just want to inform you that there are thousands of listening audience is sending message and their life has been touched by your brief testimony and many of them are not a believer as yet and some of them are the original audience that have come to listen to Transform Live Radio 2 years ago when we first started and now many of them are come on the air listening to you and your testimony and there are thousands of messages come in we can't read them all tonight but anyway we're gonna do our very best to read some of the questions so that you can be kindly answer some of those one by one No problem as many as you want me to Okay ចឹងលោក Rob បានមានប្រសាសន៍ថាលោកអត់មានបញ្ហាក្នុងការឆ្លើយទៅសំណួរបងប្អូនទេទៅតាមអ្វីដែលយើងអាចធ្វើបានប៉ុណ្ណាក៏បានដែរបាទអរគុណលោកគ្រូបាទមកពីបងប្រុសយៀបម៉ាលីណូអាដាមបាទសូមអធិស្ឋានដោយសារលោកបានឡើងពីទូនាទីហើយអាដាមយៀបម៉ាលីណូជាប្រធានសុខុមាលភាពប្រធានសុខុមាលភាពជនពិការនៃក្រសួងសង្គមគិច្ចអតីតយុនីតិសម្បទាអាដាមលោកសូមអនុញ្ញាតសូមគោរពនឹងជំរាបសួរលោកគ្រូបាទសូមឲ្យលោកគ្រូមេត្តាជំរាបជូនបាទពីអាយុរបស់លោកគ្រូបន្តិចបាទនេះសំណួរដែលលោកត្រូវការសួរបាទThe Honorable Excellency Yip Marino who's the Secretary of the handicap I don't know how to put it properly in the term of English but I understand. He's in charge of the handicap ministry for Cambodia. There's a lot of handicapped people with a landmine and stuff in Cambodia. So therefore, their particular ministry that was basically a Department of Social Service, but the in charge of the handicap department. And he have a question for you, and the question is very easy. Say, how old are you right now? Now I just turned 60. ឥឡូវនេះខ្ញុំទៅតែអាយុខ្ញុំទៅតែនឹងឆ្លងចូលដល់អាយុ60ឆ្នាំហើយអរគុណណាស់លោកគ្រូបាទអ្វីដែលអាដាមយីបម៉ាលីណូលោកសំសួរបន្តទៀតគាត់ថាក្នុងនាមគាត់ជាអ្នកដែលគ្រប់គ្រងបងប្អូនយើងជនពិការគាត់ថាអ្នកដែលមានបញ្ហាពិការភាពពីកំណើតគឺមិនមានបញ្ហាអ្វីចោតខ្លាំងនោះទេប៉ុន្តែសម្រាប់លោកវិញតើលោកត្រូវឈឺចាប់ដល់កម្រិតណាពេលដែលលោកធ្លាក់ខ្លួនពិការបែបនេះ The question go on from the Excellency Yip Marino is that it's almost like natural for those who was born with handicap but for you right. was born
normal and have a good life and so on and so on. But then Yes. this accident caused you to have fracture in all of your body and every part of your being as human. Yes. And he just wanted to know how painful it is for you to go through all of this in the last 18 years. My business was construction, so it was physical, and I was 6'2", 200 pounds, really good shape when I had my accident. I was really strong. In my earlier ages, I played football and sports, and I was very strong. And to go from that to a wheelchair and losing all that you love, scuba diving, flying airplanes, running boats, swimming, it's all taken away from you. And I think that's what I needed. God had to take it away because I would have never taken the time to study and learn about God. And the only way was to slow me down. Mm-hmm. And I think God, I don't know how to, if I'm, maybe I should let you translate. I don't know, but sorry. កើតមាននៅក្នុងជីវិតខ្ញុំលោកអ្នកស្ដាប់ខ្ញុំចង់ជម្រាបជូនថាខ្ញុំជាមនុស្សម្នាក់ដែលរឹងមាំបាទមានមាឌធំកម្ពស់6'2" បានន័យថាវាជិត2ម៉ែត្រហើយបើនិយាយទៅខ្មែរយើងប្រហែលជាវាចង់ចូល2ម៉ែត្រហើយជិតចូល2ម៉ែត្រហើយខ្ពស់ណាស់បាទហើយទម្ងន់200ផោនហើយជាអ្នកលេងកីឡាហើយជាអ្នកដែលបើកយន្តហោះហើយផ្ទាល់ខ្លួនជាអ្នកដែលបាទលេងរហូតដល់កីឡាអាមេរិកហៅថាfootball នោះមិនមែនជាកីឡាបាល់ទាត់ដូចយើងទេគឺជាកីឡាដែលរត់បុកគ្នាមាឌធំហ្នឹងប៉ុន្តែគេហៅ American football គឺទាល់តែមាឌធំបានលេងបានហើយមាឌគាត់នោះគាត់ជាអ្នកលេងបាល់ហ្នឹងផងគាត់ជាអ្នកដែលបើករថយន្តលឿនលឿនរថយន្តទំនើបប៉ុណ្ណឹងហើយបើកម៉ូតូប៉ុណ្ណឹងហើយជាអ្នកដែលនិយាយទៅកាយសម្បទាដ៏រឹងមាំជាទីបំផុតនៅពេលដែលលោកមានគ្រោះថ្នាក់ហ្នឹងបាទអញ្ចឹងបើសិនជាគ្មានគ្រោះថ្នាក់នឹងកើតឡើងទេលោកប្រហែលជាពិតជាបដិសេធព្រះមិនព្រមចង់ស្វែងយល់អំពីព្រះមិនព្រមស្វែងយល់អំពីសេចក្តីពិតនៅក្នុងព្រះបន្ទូលទេប៉ុន្តែដោយសាររឿងរ៉ាវនេះខ្ញុំលោកជឿជាក់ថាគឺជាព្រះទេដែលព្រះអង្គចង់ឲ្យពីអង់គ្លេសហៅថា slow down ចង់ឲ្យខ្ញុំបន្ថយល្បឿននៃជីវិតបាទបន្ថយល្បឿននៃជីវិតដើម្បីនឹងចេះផ្ដើមស្វែងយល់អំពីសេចក្តីពិតរបស់ផងព្រះវិញ Yeah, what my point is I was a very active person and I never took the time to study the Bible, and by me being paralyzed, it still took 5 years and me trying to commit suicide because going from being that healthy to a wheelchair is devastating, but it also made me find God because over time I started more and more, and I never would have if I would have had my legs, I would have been scuba diving and never would have taken the time to study the Bible. ខ្លួនខ្ញុំដូចជាជំរាបជូនខាងដើមហើយថាជាមនុស្សដែលមានកាយសម្បទារឹងមាំបាទមានតាំងពីលបែងហែលទឹកជំមុជទឹកនិយាយទៅគ្រប់ទាំងអស់ខ្ញុំចូលចិត្តចំណាយពេលវេលាសម្រាប់កីឡាសម្រាប់ខ្លួនឯងសម្រាប់ការសប្បាយរបស់ផងខ្លួនហើយដល់ធ្លាក់ខ្លួនទៅជាជនពិការអង្គុយនៅលើអតេះពិការនោះមិនមែនជាការងាយស្រួលទេអស់លោកអ្នកស្ដាប់ជាទីមេត្រីគឺជាការមួយលំបាកជាទីបំផុតដែលមកអំពីកាយសម្បទារឹងមាំហើយបែរទៅជាអ្នកពិការអង្គុយនៅលើកៅអីនោះគឺមិនមែនជារឿងធម្មតាហើយជារឿងពិបាកមែនទែនក៏ប៉ុន្តែអ្វីដែលខ្ញុំចំណេញនោះគឺខ្ញុំពេលនោះឯងដែលជីវិតរបស់ខ្ញុំបានបន្ថយល្បឿននៃជីវិតហើយចាប់ផ្ដើមស្វែងយល់អានព្រះបន្ទូលនៃសេចក្តីពិតហើយយល់អំពីសេចក្តីស្រឡាញ់របស់ព្រះសម្រាប់ខ្ញុំវិញ You know, my whole life
I always had a really good heart, but that's not enough. You have to ខ្ញុំចង់ជម្រាបថាអស់មួយជីវិតរបស់ខ្ញុំតែងតែមានចិត្តល្អបាទចិត្តល្អក៏ប៉ុន្តែវាអត់គ្រប់គ្រាន់ទេគ្រាន់តែចិត្តល្អនោះ You know, it's once you realize, just look into it, study it, and once you realize and you look into it and you see DNA and how everything created, life can only come from life. So something had to be here forever. នៅពេលដែលយើងពិនិត្យមើលពីជីវិតគឺបើយើងសិក្សាឲ្យស្វែងយល់អំពី DNA ដែលយើងធ្លាប់ឮគេប្រើហើយនោះឃើញថានៅក្នុង DNA ពេញទៅដោយមេជីវិតបាទមេជីវិតយ៉ាងច្រើនអញ្ចឹងជាចាំបាច់ត្រូវតែមានអ្នកដែលការពារមេជីវិតហ្នឹងដើម្បីឲ្យមនុស្សមានជីវិតបាទយ៉ាងនេះហើយបានជាព្រះគម្ពីរបានសម្ដែងប្រាប់អំពីអ្នកដែលការពារជីវិតនោះជាម្ចាស់នៃជីវិតហ្នឹងបាទមិនមែនអត់ម្ចាស់ទេមេជីវិតទាំងអស់នៅក្នុង DNA របស់មនុស្សយ៉ាងណាមិញអ្នកដែលជាម្ចាស់នៃជីវិតហើយជាតួនៃជីវិតនោះគឺជាព្រះតែម្ដងបាទ I think we have enough for that question so we're going to have more questions there's a lot more thank you បាទអរគុណណាស់បាទដល់លោកគ្រូបាទក្បោះក្បាយមែនទែនអាដាមយីបអាលីណូលោកសូមបន្តបន្ថែមបន្តិចលោកគ្រូហើយសូមលោកគ្រូមេត្តាជួយប្រែផងគាត់ថាគាត់មិនដាល់ជួបកម្មវិធីណាដូចជាកម្មវិធីរបស់លោកគ្រូទេតាំងពីគាត់ចេះស្ដាប់កម្មវិធីមកសំបីតែក្រសួងសង្គមគិច្ចដែលជាក្រសួងមួយដែលធ្វើដើម្បីជនពិការក៏មានបងប្អូនជនពិការតិចណាស់ដែលតែងតែចូលទៅផ្ដល់សំណួរដែលពាក់ព័ន្ធនឹងបញ្ហាពិការភាពរបស់គាត់ហើយរាល់បាត់ក្រសួងសង្គមគិច្ចក៏តែងតែលើកសរសើរអំពីកម្មវិធីនេះពេលដែលកម្មវិធីធ្វើសិក្ខាសាលាពាក់ព័ន្ធនឹងបញ្ហាពិការភាពដូច្នេះគាត់បានសង្កេតឃើញថាមានបងប្អូនជនពិការយ៉ាងច្រើនដែលបានចូលមកកាន់កម្មវិធីនេះឧទាហរណ៍ជាក់ស្ដែងដូចជាប្អូនស្រីដែលធ្វើការខាងម៉ាសាកាលពីថ្ងៃសុក្រមុនគាត់បានចូលមកសុំជាកុំព្យូទ័រមួយគ្រឿងខ្ញុំសូមសរសើរចំពោះគាត់ដែលហ៊ានសុំនៅក្នុងកម្មវិធីរបស់លោកគ្រូហើយខ្ញុំក៏ជឿជាក់ថាកម្មវិធីរបស់លោកគ្រូមិនមែនមានតែប្អូនស្រីតូចមួយទេដែលសុំមានបងប្អូនយើងច្រើនណាស់ដែលពិការភាពហើយបានចូលមកសុំនៅក្នុងកម្មវិធីនេះហើយខ្ញុំសូមសំណូមពរទៅកាន់លោកសូមលោកមេត្តាជួយបងប្អូនជាជនពិការយើងទៅតាមលទ្ធភាពដែលលោកអាចជួយបានតាមរយៈលោកគ្រូតែម្ដងបាទ so the Excellency Secretary Yip Marino just want to express his deep appreciation to you Rob for answering his question and he's really honored to be able to ask you question it's really as a blessing that you make yourself available to talk and share of your being a handicapped person from being a strong person, very active, and to become a wheelchair recipient. That's not an easy thing to go through, but you are really clever to be able to come and share with us without shame, without any reservation. And so thank you so much. Oh, it's an honor. It's my honor. Thank you and thank His Excellency there, and I appreciate everything. Yeah. គឺជាឯកសិទ្ធិមួយខ្ញុំដ៏ធំធេងដែលចែករំលែក So one other request is that please remember there's a lot of handicapped people, men and women, young and old in Cambodia with the war that we went through. There's a lot of need for them. Like one young lady, the last episode of this program last Friday, she's coming on the air asking, make a prayer request that she just want an old used laptop or computer so she can learn the skill where she can work to make an income to support her family and see, those it can be purchased used laptop and computer for only like $150 will be available. So he just make a request to you if you know anybody among your business partner and any friends and family who want to be participate in helping the handicap, your fellow handicap in Cambodia, will be greatly appreciated. I will 100%. Yeah. Yes. Thank you Rob. So លោក Rob ថាគាត់នឹងព្យាយាមបាទជម្រាបជូនហើយថាគាត់នឹងរាប់ទុកជាឯកសិទ្ធិធំដែលគាត់អាចនឹងជួយចែករំលែកបាន Yeah, I'll get with you. You tell me how to handle that and I'll help as much as I can. Okay.
ហើយបើសិនជាប្រាប់តាមរយៈខ្ញុំបាទលោកគ្រូស៊ីឋាននេះគឺលោកអាចនឹងជួយបានបាទនៅអ្វីៗដែលលោកអាចធ្វើទៅកើតបាទអរគុណណាស់លោកគ្រូបានមកពីអាដាមជាចាប់បាទរដ្ឋលេខាធិការបាទពីមុនលោកអតីតរដ្ឋលេខាធិការក្រសួងអប់រំឥឡូវនេះលោកជាទីបាទប្រឹក្សាជាន់ខ្ពស់នៃក្រសួងព្រះបរមរាជវាំងលោកចូលមកបាទលោកសូមអនុញ្ញាតបាទលោកនិយាយទាំងក្តុកក្តួលបាទគាត់ផ្ញើសារមកគាត់ថាបងអូនប្រុសស៊ីឋាននិងបងអូនប្រុសជាទីស្រឡាញ់ត្បិតខ្ញុំមិនបានជឿព្រះដូចបងអូនទាំងពីរប៉ុន្តែសម្លេងរបស់បងអូនប្រុសកំពុងតែធ្វើឲ្យទឹកភ្នែករបស់ខ្ញុំហូរស្រក់ដោយមិនដឹងខ្លួនបាទសូមអធិស្ឋានសូមឲ្យតែខ្ញុំនិយាយក៏ខ្ញុំទប់អារម្មណ៍អត់ចង់បានដែរគាត់ថាសេចក្តីស្រឡាញ់វាបានបង្ហាញឲ្យមនុស្សគ្រប់រូបប៉ុន្តែមានពេលខ្លះយើងទេដែលមិនព្រមទទួលយកសេចក្តីស្រឡាញ់របស់មនុស្សអាចនឹងប្រែប្រួលប៉ុន្តែសេចក្តីស្រឡាញ់របស់អ្នកទាំងពីរខ្ញុំជឿថាมันមានការប្រែប្រួលទេព្រោះសេចក្តីស្រឡាញ់អ្នកទាំងពីរខុសពីសេចក្តីស្រឡាញ់មនុស្សលោកសេចក្តីស្រឡាញ់អ្នកទាំងពីរគឺជាសេចក្តីស្រឡាញ់ដែលចែករំលែកមកពីព្រះខ្ញុំជឿនៅត្រង់ចំណុចនេះទោះបីជាខ្ញុំមិនបានជឿដល់ព្រះយេស៊ូវក៏ដោយបាទអរគុណដល់ឯកឧត្តមជាចាប់បាទជាជាមន្ត្រីនៅក្នុងបាទជាប្រសាជាន់ខ្ពស់បាទជាមន្ត្រីជាន់ខ្ពស់នៅក្នុងព្រះបរមរាជវាំងសូមអធិស្ឋានឲ្យដំពួកខ្ញុំបាទក៏ក្តុកក្តួលនៅក្នុងពេលនេះហើយជាឯកសិទ្ធិដ៏ធំធេងបាទដែលខ្ញុំបាទតែងតែស្វែងរកនៅបងប្អូនទោះជាជនជាតិណាក៏ដោយដែលបានជួបប្រទះនៅជីវិតដំណើរជីវិតដូចជាលោករ៉បម្នាក់នេះទៅដល់បងប្អូនជនជាតិខ្មែរទាំងអស់ដើម្បីលោកជ្រាបបាទខ្ញុំមានបងប្អូនច្រើនទៀតក្រៅពីលោករ៉បដែលលោកប្រហែលជាមិនខ្លាយទៅជាជនពិការមែនពិតតែលោកពិការខាងចិត្តពិការខាងបេះដូងពិការខាងវិញ្ញាណបាទហើយព្រះបានបំផ្លាស់បំប្រែហើយជួយព្យាបាលផ្សះផ្សានៅភាពពិការទាំងអស់នោះឲ្យបានជាឡើងវិញចឹងហើយបានជាខ្ញុំចង់ឆ្នាំ2023 2024ខាងមុខដែលលោកអ្នកបានសំណូមពរកន្លងមកថានៅពេលដែលយើងឆ្លងឆ្នាំចូលឆ្នាំ2023នេះបងប្អូនជាច្រើនថាសូមឲ្យមានអ្វីប្លែកសម្រាប់នីតិជីវិតផ្លាស់ប្រែដើម្បីជាប្រយោជន៍ដល់អស់លោកអ្នកស្ដាប់ប្រជារាស្ត្រខ្មែរទាំងអស់ទាំងក្មេងទាំងចាស់ទាំងប្រុសទាំងស្រីយុវជនយុវតីកុមារាកុមារីឲ្យលោកបានរៀនសូត្រនៅដំណើរជីវិតពីព្រោះជីវិតរបស់យើងមិនមែននៅនឹងត្រឹងមកកន្លែងដូចខ្ញុំជម្រាបជូននោះទេពីមុនមកហើយថាជីវិតរបស់យើងគឺជាដំណើរយើងកំពុងតែធ្វើដំណើរយើងជាកំពុងតែឆ្លងនាវានៃជីវិតមួយដែលទៅមុខជានិច្ចគឺយើងអត់នៅមកកន្លែងត្រឹងនោះទេយ៉ាងណាមិញក្នុងការដែលយើងធ្វើដំណើរតាមនាវាក្តីតាមរថយន្តក្តីតាមម៉ូតូក្តីតាមយន្តហោះក្តីគឺតែងតែជួបប្រទះនៅឧបសគ្គជាច្រើនខ្ញុំចងចាំនៅពេលដែលខ្ញុំធ្វើដំណើរជាផ្លូវការទៅធ្វើអត្ថាធិប្បាយជាវាគ្មិនមួយនៅមហាសន្និបាតមួយដែលមានមនុស្សរាប់ម៉ឺននាក់នៅសហរដ្ឋអាមេរិកនេះបែកខាងកើតនៃសហរដ្ឋអាមេរិកគេបានយកយន្តហោះពិសេសមួយយកមកដឹកខ្ញុំទៅហើយតកង់យន្តហោះនោះក្មេងមែនតែនបាទអាយុទៅតែ9 ដល់ 10 ឆ្នាំហើយលើកទី1ដែលគាត់បើកដែលគាត់បានទទួល license ជាអ្នកបើកបរដែលគ្មានគ្រូបង្វឹកនៅជាមួយហើយគេប្រើគាត់ឲ្យមកយកខ្ញុំទៅដល់លើអាកាសទៅដល់ពពកភ្លាមបាទតែ2នាក់ទេយន្តហោះលឿនល្បឿនលឿនហើយតែ2នាក់គាត់ហើយនឹងខ្ញុំហើយខ្ញុំក៏ពាក់គ្រឿងប្រដាប់ស្ដាប់អីដូចជា pilot លឺអ្វីខ្ញុំលឺទាំងអស់ស្រាប់ទៅដល់ប៉ះចំព្យុះបាទព្យុះនៅលើអាកាសហ្នឹងតែម្ដងតែពេលដែលយើងបុកទៅនឹងពពកមួយដ៏ក្រាស់ដែលមានទឹកយ៉ាងច្រើនអញ្ចឹងវាលាក់បុកខ្លាំងមែនតើពេលនោះគាត់តក់ស្លុតខ្លួនគាត់បាទខ្ញុំដឹងក្មួយប្រុសហ្នឹងគាត់តក់ស្លុតខ្លាំងមែនតើហើយគាត់ក៏បែរជានិយាយបន្លប់ដើម្បីកំសាន្តចិត្តខ្លួនគាត់ហើយកំសាន្តចិត្តខ្ញុំផងដែរបាទពេលហ្នឹងទោះបើយើងជឿព្រះក៏ដោយការតក់ស្លុតមានបាទនៅពេលហ្នឹងជាពិសេសនៅពេលដែលខ្ញុំដឹងថាលើកទី1ដែលគាត់បើកបរដោយអត់មានអ្នកគ្រូបង្វឹកហើយមកដឹកខ្ញុំទៅជាអ្នកដែលវាគ្មិនត្រូវនិយាយទៅកាន់មនុស្សរាប់ម៉ឺនដែលរងចាំស្ដាប់ពេលនោះឯងស្រាប់តែលោកបាននិយាយបាទប្អូនប្រុសហ្នឹងគាត់បាននិយាយយ៉ាងដូចនេះថាលោកគ្រូតែលោកគ្រូដឹងទេថានៅគ្រប់ផ្លូវទាំងអស់ដែលយើងធ្វើដំណើរវាតែងតែមាន pothole ដែលមានកឡុកវាមានកន្លែងកលិចកលុកនៅតាមដងផ្លូវនៅលើដី
យ៉ាងណាមិញនៅលើមេឃក៏មាន pothole ដែរក៏មានកឡុកនៅលើមេឃដែរអញ្ចឹងលោកកុំភ័យអីគាត់និយាយហ្នឹងគឺគាត់ដល់ពេលយន្តហោះចុះចតដល់ទីដល់ទិសដៅពិតប្រាកដហើយនោះចុះចតបានសុវត្ថិភាពលោកក៏បានមកអោបខ្ញុំយំគាត់ថាខ្ញុំភ័យជាងលោកគ្រូទៅទៀតពេលនោះហើយបានជាខ្ញុំនិយាយពាក្យនេះគឺមិនមែនកំសាន្តចិត្តលោកគ្រូទេគឺកំសាន្តចិត្តខ្លួនខ្ញុំដែលជាអ្នកបើកបរអត់មានគ្រូបង្វឹកនៅចិត្តជាលើកទី1ហើយមកដឹកលោកគ្រូទៅទៀតអញ្ចឹងដល់ពេលដែលខ្ញុំនិយាយថានៅលើដីថ្នល់នៅលើដីនោះវាមានអាចមានកឡុកបាទអាចមានកឡុកកន្លែងណាមួយដែលយើងមិនដឹងជាមុនហើយកឡុកនោះវាមិនស្រួលទេចង្កាលឡានយើងកំពុងលបឿនលឿនហើយបើកធ្លាក់កឡុកហ្នឹងគឺអាចវេចង្កូតយ៉ាងណាមិញនៅលើអាកាសក៏មានកឡុកដែរ pothole ដែរអញ្ចឹងខ្ញុំនិយាយនេះគឺកំសាន្តចិត្តខ្លួនឯងតែអរគុណព្រះយើងបានមកដល់សុខសុវត្ថិភាពទាំងអស់គ្នាអញ្ចឹងអស់លោកអ្នកស្ដាប់ជាទីមេត្រីជីវិតរបស់យើងគឺជាយើងកំពុងតែធ្វើដំណើរជីវិតយ៉ាងណាមិញជីវិតតែងតែជួបប្រទះនៅឧបសគ្គបាទគ្រប់បែបយ៉ាងទាំងអស់គ្មានអ្វីមួយគ្មានអាណាកិច្ចផុតទេដោយឡែកដូចជាឯកឧត្តមបាទជាចាប់នៅក្នុងព្រះបរមរាជវាំងលោកតែងលោកបានមានប្រសាសន៍អរគុណព្រះលោកថាទោះបើលោកមិនទាន់ជឿព្រះក៏ដោយក៏ប៉ុន្តែអ្វីដែលលោកស្ដាប់នៅក្នុងនេតិនេះគឺថាជាសេចក្តីស្រឡាញ់ដែលឥតប្រែប្រួលគឺជាសេចក្តីស្រឡាញ់ដែលមកអំពីព្រះជាពិតប្រាកដបាទដែលនេតិជីវិតផ្លាស់ប្រែមានទាំងខ្ញុំបាទទាំងលោកប៊ុនធឿនក៏ដូចជាលោករ៉បបាទអ្វីដែលយើងចែករំលែកនេះគឺជាសេចក្តីស្រឡាញ់ដ៏ពិតដែលឥតប្រែប្រួលដែលឥតខ្ចោះដែលឥតស្លាកស្នាមដែលឥតពុតមាយាភាសាខ្មែរថាជាសេចក្តីស្រឡាញ់ដែលឥតពុតមាយាមិនមែនធ្វើដើម្បីសម្ដែងឲ្យបងប្អូនបានចូលមកស្ដាប់ឲ្យបានច្រើនទេតែជាជីវិតពិតរបស់ផងមនុស្សអរគុណដល់ឯកឧត្តមដែលបានចាប់អារម្មណ៍អំពីនីតិជីវិតផ្លាស់ប្រែនិងគោលបំណងធំដែលយើងមាននៅក្នុងនីតិនេះអរគុណលោកគ្រូបាទសំណួរច្រើនមែនទែនបាទយើងអានមិនអស់ទេបានមកជាបន្តហើយចូលមកចិត្ត100សំណួរហើយបាទច្រើនណាស់អរគុណលោកគ្រូសូមលោកគ្រូមេត្តាជួយបកប្រែបន្តិចដោយសារមានប្រិយមិត្តយើងលោកអញ្ជើញចូលរួមបាទតាមក្រុមការងារបានមកពីបងសីទូចបាទគាត់សុំចូលរួមហើយគាត់មានសំណួរសួរទៅឈើរ៉ូហ្វបាទសូមអញ្ជើញបាទអរគុណបាទឥឡូវនេះខ្ញុំសូមអនុញ្ញាតបាទជួបជាមួយនឹងប្រិយមិត្តយើងតែម្ដងបាទបងជំរាបសួរចាជំរាបសួរបាទបងសូមអញ្ជើញជំរាបសួរទៅកាន់លោកគ្រូទៅបាទលោកគ្រូកំពុងតែនៅក្នុងកម្មវិធីចាជំរាបសួរលោកគ្រូសុខសប្បាយទៀតទេថ្ងៃនេះសុខសប្បាយបាទសុខសប្បាយស្រីតូចបាទជំរាបសួរបាទអរគុណបងបាទមានសំណួរអីសូមអញ្ជើញបងជំរាបសួរទៅកាន់លោកគ្រូរ៉ុកចុះហើយបាទលោកគ្រូស៊ីថាននិងលោកបកប្រែជូនបាទសូមអញ្ជើញហើយបងមានអីនៅក្នុងកម្មវិធីនេះក៏សូមអញ្ជើញចុះខ្ញុំទុកពេលវេលាជូនចាលោកគ្រូជាដំបូងនាងខ្ញុំសូមគោរពជំរាបសួរលោកគ្រូហើយនិងនាងខ្ញុំសូមឲ្យលោកគ្រូជួយអធិដ្ឋានដល់ព្រះជួយខ្ញុំម្ដងទៀតហើយលោកបានសម្រេចដោយសារនាងខ្ញុំចង់បានកុំព្យូទ័រហ្នឹងណាលោកគ្រូអញ្ចឹងនាងខ្ញុំសូមឲ្យលោកគ្រូជួយអធិដ្ឋានឲ្យព្រះជួយប្រទានកុំព្យូទ័រឲ្យនាងខ្ញុំមួយគ្រឿងផងដោយសារនាងខ្ញុំអត់មានសមត្ថភាពនឹងទិញកុំព្យូទ័រនឹងទេមានតែព្រះទេអាចជួយបានអញ្ចឹងណាលោកគ្រូបាទអត់អីទេអូនបាទយើងបានអធិដ្ឋានពីការនឹងហើយក៏បានលើកប្រាប់ដល់បងប្អូនអស់លោកអ្នកស្ដាប់ហើយបាទអរគុណច្រើនហើយអរគុណដែលបងប្អូនបានចូលមកហើយរំលឹកឲ្យយើងបន្តអធិដ្ឋានតទៅទៀតបាទក៏មានចំណូលមកខ្លះហើយដែរបងប្អូនសប្បុរសជនយើងលោកពីសប្តាហ៍មុនលោកក៏បានដាក់ដង្វាយខ្លះហើយមកហើយក៏បានជាបន្តបន្ទាប់ចឹងអស់លោកអ្នកស្ដាប់ជាទីមេត្រីលោកឮហើយនៅសំណូមអធិដ្ឋានបន្តទៅទៀតសម្រាប់ស្រីតូចដើម្បីឲ្យគាត់មានកុំព្យូទ័រចាស់ថ្មីក្តីលោកយកទៅរៀនសូត្រដើម្បីយកចំណេះចេះដឹងប្រយោជន៍នឹងប្រកបរបរបាទអត់យកទៅធ្វើមានបានអ្វីទេដើម្បីចិញ្ចឹមជីវិតរបស់ផងគាត់ដើម្បីឲ្យក្បូននៃជីវិតរបស់គាត់មានដំណើរទៅបាទទោះបើជួបឧបសគ្គក្តីទៅរលូនក្តីនោះគឺគាត់មានក្បូនមួយដែលអាចចម្លងគាត់ឲ្យឆ្លងផុតពីឧបសគ្គផងទាំងឡាយនោះបាទដូចជាខ្ញុំជម្រាបជូនអំពីបន្ទាល់ឧទាហរណ៍ខ្លីដែលខ្ញុំជិះយន្តហោះជាមួយបងប្អូនប្រុសសំបីលើអាកាសក៏មានកឡុកកលៀតដែរនៅខាងលើនោះបាទផ្លូវខាងលើក៏មានវាមិនមែនចាក់កៅស៊ូទាំងអស់ទេក៏មានកឡុកខ្លះ
ដែលធ្វើឲ្យយើងភ័យព្រួយបារម្ភដូចគ្នាអញ្ចឹងជីវិតរបស់ផងយើងក្បូនជីវិតរបស់ផងយើងគឺជួបប្រទះហើយអ្វីដែលបងស្រីត្រូវការនេះគឺជាក្បូនសម្រាប់ជីវិតរបស់លោកផ្ញើទៅលើក្បូននឹងតែម្ដងបាទគឺជាក្នុងករណីនេះគឺកុំព្យូទ័រសម្រាប់ប្រើប្រាស់បាទសូមព្រះប្រទានពរបងស្រីបងសេទូចមានសំណួរអីចង់សួរទៅកាន់លោកគ្រូរកទេបាទក៏សូមអញ្ជើញចុះហើយបាទអត់មានបងប្អូនយើងដែលលោកបានចូលរួមនៅក្នុងការឧបត្ថម្ភបងក៏មានអីបាទថ្លែងអំណរគុណទៅកាន់បងប្អូនយើងក៏តាមអីដែលបងអាចធ្វើទៅបានចុះបាទសូមអញ្ជើញបងផ្ដល់ឱកាសជូនបងបន្តទៀតចាអរគុណច្រើនលោកវិធានចានេះខ្ញុំមានសំណួរសុំសួរទៅលោកគ្រូរ៉ុបចឹងណាបាទ Robby ចា Robby លោកគ្រូរ៉បចឹងណាបាទចានេះខ្ញុំសូមសួរថាលោកគ្រូមានពិការភាពពីពេលណាមកហើយមូលហេតុអីបានលោកគ្រូមានពិការភាពអញ្ចឹងហើយរាល់ថ្ងៃលោកគ្រូព្រះនៅជាមួយព្រះឬក៏យ៉ាងម៉េចដែរចាបាទប៉ុណ្ណឹងទេបាទដូចជាជំរាបជូនហើយលោកក៏បានរាយរាប់ហើយលោករ៉បគាត់បានគ្រោះថ្នាក់ចរាចរណ៍18ឆ្នាំកន្លងទៅហើយបាទហើយគាត់ក៏សពថ្ងៃនេះគាត់រស់នៅពីដើមគាត់អាចធ្វើដំណើរសម្បីរថយន្តក៏បានខ្លះបើកបរគាត់បញ្ជាទិញពីរោងចក្រដោយសារគាត់មានសមត្ថភាពអាចបើកបរតាមដៃបានឥឡូវនេះសូម្បីតែដៃគាត់ក៏ប្រើលែងបានហើយសូម្បីគាត់និយាយហ្នឹងគឺគាត់នៅខ្នងនៅលើកន្ទេលតែម្ដងបាននៅលើគ្រែនិយាយមកកាន់យើងហើយគឺគាត់អាយុ60ឆ្នាំហើយបាទពេលនេះលោកទ្រុឌទ្រោមកាន់តែខ្លាំងហើយពីព្រោះជីវិតរបស់ផងលោកនិយាយទៅឆ្អឹងជំនីទាំងអស់បាក់ទាំងអស់ឆ្អឹងខ្នងទាំងអស់បាក់ទាំងអស់ឆ្អឹងតាគៀកបាក់ទាំងអស់បាទនិយាយអត់មានសេះសល់អីទាំងអស់បាទតែគាត់អាចនៅរស់បានដោយសារព្រះគង់ជាមួយបាទអរគុណហើយអរគុណបាទសូមជឿអរគុណសំណួរទៀតបាទអរគុណបងបាទអរសំណួរហើយណាចាអរសំណួរហើយអរគុណណាស់បងណាអរគុណបាទជំរាបលាបាទអរគុណណាស់លោកគ្រូឥឡូវខ្ញុំសូមអាននៅសំណួររបស់ប្រិមិត្តយើងបាទជាបន្តទៀតបាទបងស្រីអរគុណបងបាទសូមអញ្ជើញក្រុមការងារបាទលោកបាត់ចុះបាទអរគុណណាស់បាទហើយបាទអរគុណសូមអនុញ្ញាតគោរពនឹងជំរាបសួរបាទទៅកាន់បាទលោកគ្រូបន្តទៀតបាទមកពីបាទអាយដាមបាទច័ន្ទយថានៅខាងក្រសួងធនធានទឹកនិងអតុនិយមបាទលោកចូលមកលោកថាសូមអនុញ្ញាតគោរពនឹងជំរាបសួរលោកទាំងពីរសូមអនុញ្ញាតបាទជំរាបសួរបងប្អូននិងក្មួយៗទាំងអស់នៅក្នុងបន្ទប់ផ្សាយខ្ញុំចូលមកនេះខ្ញុំមានសេចក្តីក្តៅក្រួលជាទីបំផុតខ្ញុំសូមសរសើរថាកម្មវិធីនេះអស្ចារ្យណាស់ខ្ញុំធ្លាប់ស្ដាប់ឬកម្មវិធីដែលធ្វើពាក់ព័ន្ធទៅនឹងព្រះក៏មិនដែលមានកម្មវិធីណាដែលធ្វើឲ្យខ្ញុំរំជើបរំជួលរហូតមកដល់ពេលនេះដែរឱកាសនេះគឺការស្ដាប់របស់ខ្ញុំមិនអត់ប្រយោជន៍ទេខ្ញុំពិតជាមានមោទនភាពណាស់ចំពោះលោកទាំងពីរដែលបានបង្កើតកម្មវិធីដ៏ល្អប្រពៃនេះសម្រាប់ឲ្យកូនខ្មែរលោកបានស្ដាប់ប្រជាជនខ្មែរទាំងមូលកំពុងតែបានជ្រាបដូចជាដំណក់ទឹកភ្លៀងដែលកំពុងតែបុកដុំថ្មបន្តិចម្ដងខ្ញុំសូមសរសើរលោកបង្កើតកម្មវិធីតាំងពីមនុស្សតិចរហូតដល់មនុស្សច្រើនរហូតមកដល់ពេលបច្ចុប្បន្ននេះអ្វីដែលខ្ញុំសម្លឹងឃើញគឺការបង្រៀននិងការធ្វើកម្មវិធីរបស់លោកមិនមានការសាបរលាបសំបីតែបន្តិចពីមួយថ្ងៃទៅមួយថ្ងៃគ្រប់សំណួរគ្រប់ចម្លើយតែងតែស៊ីសងគ្នាហើយមិនមានការអអន់ចិត្តពីអ្នកស្ដាប់ក៏មិនមានការខ្នេះខ្នន់ជាមួយនឹងអ្នកឆ្លើយស្ដាប់មើលមកប្រៀបដូចជាការរៀបចំយ៉ាងល្អប្រសើរខ្ញុំចូលមកនេះគ្រាន់តែចង់លើកទឹកចិត្តដល់លោករ៉បសូមឲ្យលោកមានកម្លាំងចិត្តឡើងហើយបើលោកទុកចិត្តលើព្រះនោះទោះបីជាខ្ញុំមិនបានជឿព្រះតែខ្ញុំសូមឲ្យព្រះធ្វើយ៉ាងណាជួយលោកដើម្បីឲ្យលោកបានល្អប្រសើរជាងនេះបន្ថែមទៀតបាទអរគុណដល់ឯកឧត្តមច័ន្ទចេថាបាទនៅក្នុងក្រសួងធនធានទឹកបាទដែលលោកបានចូលមកលើកទឹកចិត្តដល់ពួកយើងរាល់គ្នាហើយអរគុណដែលលោកបានគាំទ្រនៅនីតិជីវិតផ្លាស់ប្រែហើយនឹងកម្មវិធីផ្សេងដែលយើងមានដោយឡែកគឺសិក្សារៀនសូត្រនៅព្រះបន្ទូលនៃសេចក្តីពិតព្រះបន្ទូលនៃជីវិតហើយជាកម្លាំងហើយជាពន្លឺសម្រាប់យើងជាចង្គៀងសម្រាប់បំភ្លឺផ្លូវយើងរាល់គ្នាសម្រាប់ក្បូននៃជីវិតរបស់យើងគ្រប់រូបបាទអស់លោកអ្នកស្ដាប់ជាទីមេត្រីហើយឯកឧត្តមជាទីស្រឡាញ់អរគុណណាស់ដែលលោកបានជួយជំរុញចិត្តយើងខ្ញុំឲ្យយើងតែងតែមានកម្លាំងចិត្តបាទកម្លាំងកាយនិងកម្លាំងវិញ្ញាណបន្តនៅនីតិនេះតទៅទៀតបាទអរគុណសម្រាប់ពរទាំងឡាយដែលលោកបាន
ជូនដល់លោក Robby ដែលជាមិត្តសម្លាញ់របស់ខ្ញុំនៅពេលនេះបាទ Rob there's another call there are two calls one is from Seton who's basically spoke to us live on broadcast she's legally blind both of her eyes was blind born blind and the only thing she know how to make a living is a massage and she was the one who make a request for a used laptop from last week and she just come in and said that she's very thankful that God is allowing her to come on the air and talking to us and also helping her praying to God to provide what she needs, not what she wants. Right. So she's continue to ask that we continue to pray that she will have enough to purchase this laptop in the very near future. Right now we have some people who give small contributions so toward that, so it should be finished soon. We should be able to buy one for her very soon. Anyway, and then the last call is from the Excellency Chan Chetha. He's in charge of the weather department for Cambodia, and so we have a ministry of that in charge of water usage and weather. And he basically come to encourage our program that just to keep moving forward. Is really beneficial to our listening audience. From starting in the beginning, is only a few listening audience. Now has become the largest listening audience in the country. And then we also want to challenge you and encourage you and pray for you. Although he's not a believer, that God will continue to heal you and hold you and help you to have strength and have enough courage to continue to share your life with a lot of others like you do today. I'm so thankful for everything, and you know, I just don't, the evil of the world, don't let that turn your heart away from, you know, there's so much evil and inhumanity in the world, and it makes you wonder if there's, you know, I know a lot of people have a question, but it's real, and God is love, and if you bring him into your heart, it makes all the difference. No matter what your situation. មានប្រសាសន៍ថាអរគុណដល់អាយដាមហើយអរគុណដល់អស់លោកអ្នកស្ដាប់ទាំងអស់ដែលគាំទ្រនៅទីបន្ទាល់នឹងការចែករំលែករបស់លោកហើយលោកចង់រំលឹកដាស់តឿនយើងទាំងអស់គ្នាថានៅផែនដីនេះពេញទៅដោយសេចក្តីអាក្រក់ជាច្រើនបាទ evil មានពេញដោយសេចក្តីអាក្រក់ជាច្រើនយ៉ាងណាមិញលោកក៏ចង់រំលឹកប្រាប់ដល់អស់លោកអ្នកស្ដាប់ដែរថាព្រះពិតជាមានមែនហើយព្រះអង្គពិតជាគង់នៅសពថ្ងៃនេះហើយទ្រង់ស្រឡាញ់យើងទាំងអស់គ្នាហើយព្រះអង្គនឹងធ្វើឲ្យជីវិតយើងបានទទួលការផ្លាស់ប្រែហើយគេចផុតអំពីសេចក្តីអាក្រក់ផងទាំងឡាយទាំងអស់នេះមានតែទ្រង់មួយប៉ុណ្ណោះដែលជាទីពឹងពំនាក់សម្រាប់មនុស្សជាតិអរគុណណាស់បាទដល់លោកគ្រូអរគុណមែនទែនបាទឥឡូវនេះបាទមកពីបាទបងអូនសូមអធិស្ឋានបាទមកពីអ្នកមីងឌីថុកបាទហើយនឹងបងស្រីបាទបងអូនស្រីលេងម៉ានីដោយសារតែសំណួររបស់គាត់ដូចគ្នានាមខ្ញុំសូមអនុញ្ញាតគោរពនឹងជំរាបសួរលោកគ្រូអញ្ចឹងបានឈ្មោះពីរអ្នកនេះសូមឲ្យលោកគ្រូមេត្តាប្រែបញ្ចូលគ្នាចុះមួយអ្នកមីងឌីថុកមកពីខាងខេត្តកំពង់ធំហើយមួយទៀតបាទបងអូនស្រីលេងម៉ានីនៅក្នុងខេត្តកដាលគាត់ចង់សូមអនុញ្ញាតឲ្យសួរលោកគ្រូថាបុណ្យធឿនបាទគាត់ដាក់អញ្ចឹងថាបុណ្យធឿនទៅពីការភ្នែកវាពិបាកណាស់ចុះសម្រាប់លោកគ្រូវិញដែលលោកគ្រូមានភ្នែកសម្រាប់មើលឃើញហើយបើលោកគ្រូធ្វើដំណើរទៅណាមិនបានបែបនេះតើលោកគ្រូមានអារម្មណ៍ថាលោកគ្រូពិបាកជាងអ្នកពិការភ្នែកឬក៏លោកគ្រូមានអារម្មណ៍ថាលោកគ្រូហាក់ដូចជាប្រហាក់ប្រហែលនឹងជនពិការភ្នែកដែរបាទសំណួរតែប៉ុណ្្នឹង This is a question for Rob. It's coming from a lady named Detox from Kampong Thom province, and another one is from Leng Moni from the capital city of Cambodia, Phnom Penh. And they basically have the same question for you, Rob. Is that for Bun Thuan, Lok Bun Thuan, who's your host right now? He's blind. He's legally blind, born blind. So you hear his voice, but he's not able to see it. And I myself didn't even believe that when I first come on the air. People told me that your host is a blind guy, and I didn't believe it. But anyway, he is blind, legally blind. And so the question from this two lady
for you, Rob, is that for Buntun, he was not able to see from birth, and it's very difficult for him. And for Right. you, you can see, and you was born with a full physical being, which what you described to us during your testimony. You're strong, you're tall, you can do sport, a different kind of sport activity. You can do a lot of stuff. You work hard, all of that. But yet you are not able to move around. How difficult it is for you in compared to Buntun, who was born blind. Well, they said the doctors thought I was blind. When I had my accident, my brain swelled and it pushed my eyes out of the socket. And my left eye, I'm 100% blind. And they thought my right eye had a cut down the center, but I have limited vision. Before my accident, I had perfect vision. Now I have very limited vision in one eye. សម្រាប់ចម្លើយទៅអ្នកមីង detox ហើយនឹងបងអូនស្រីលេងម៉ូនីគឺចង់ជម្រាបជូនថារ៉បមានកាយសម្បទាល្អដោយជម្រាបជូនខាងដើមហើយក៏ប៉ុន្តែនៅពេលដែលមានគ្រោះថ្នាក់ចរាចរណ៍នេះលោកបាត់ភ្នែកឆ្វេងរបស់លោកคล้ายទៅជាខ្វាក់បាទមើលអត់ឃើញមកទល់ថ្ងៃនេះហើយភ្នែកស្ដាំនោះគឺមើលឃើញប៉ុន្តែមានកម្រិតបាទស្វាំងបាទមើលឃើញហើយពិការភាពមានពេញខ្លួនប្រាណទាំងអស់បាទអញ្ចឹងបើសិនជាគ្មានព្រះគង់នៅជាមួយទេគឺពិបាកឲ្យលោកឆ្លើយទៅកាន់សំណួរនេះណាស់តែដោយសារមានព្រះគង់ជាមួយនោះគឺព្រះអង្គចេះតែនាំនៅនាវាជីវិតនឹងឲ្យមានដំណើរទៅមុខទៀតបាទដូច្នេះជំរាបជូនឲ្យថាភ្នែកម្ខាងរបស់លោករ៉បក៏បានខ្វាក់ហើយបាទតែភ្នែកស្ដាំគឺនៅតែនៅទាំងមានកម្រិតបាទ limited មានន័យថាមានកម្រិតមើលមិនបានឆ្ងាយមិនបានច្បាស់ដូចដែលលោកធ្លាប់មានពីមុនមកនោះទេ And going from being so active to a wheelchair, but that's what I needed. I think God slows you down, just like how Samson, when he got his hair cut and they took his eyes, and he said he can see God better without his eyes, because when he had his eyes, he would look at temptation. Well, when I had my legs, like Samson, his heart was in the right place, but his vision tempted him. Well, my legs, my heart was in the right place, but I was walking in the wrong direction. And I think for me, God does what, as hard as it is for me, it made me stop and find God. After 5 years, after trying to commit suicide, everything, it's what it took for me to open my eyes. It took a lot, and it humbles me that God loved me enough to fight. If you have a good soul, he'll fight for your soul, it says. And I think it was a tug of war, you know. សម្រាប់ខ្ញុំរ៉បនេះគឺចង់ជម្រាបជូនថាសង្គ្រាមនៃជីវិតរបស់ខ្ញុំបន្ទាប់ពីមានគ្រោះថ្នាក់ចរាចរណ៍ហ្នឹងគឺប្រើពេល5ឆ្នាំ5ឆ្នាំពីថ្ងៃដែលគ្រោះថ្នាក់ចរាចរណ៍រហូតដល់5ឆ្នាំក្រោយមកទើបដែលខ្ញុំបានជឿជាក់នៅលើព្រះបាទជីវិតរបស់ផងខ្ញុំនៅតែរឹងទចេទោះប្រឆាំងជាមួយនឹងព្រះទោះបើព្រះអង្គមានវត្តមាននៅក្នុងជីវិតខ្ញុំដូចជាខ្ញុំជម្រាបជូនខាងដើមហើយពេលដែលខ្ញុំសន្លប់ស្រុកស្ដឹងអត់ដឹងខ្លួន4ខែនោះវត្តមានព្រះអង្គនៅក្នុងខ្ញុំបានឃើញព្រះអង្គហើយខ្ញុំបានឃើញវត្តមានរបស់ទេវតាព្រះអង្គដែលមកនៅការពារថែរក្សាមើលខ្ញុំឲ្យខ្ញុំបន្តមានជីវិតតទៅទៀតខ្ញុំលេបថ្នាំសម្រាប់ខ្លួនរហូតដល់240គ្រាប់ទាំងថ្នាំសណ្ដំទាំងថ្នាំបាត់ឈឺចុកចាប់ដែលខ្លាំងនោះជាផ្លូវវិជ្ជសាស្ត្រគឺខ្ញុំមិនអាចរស់បានទេហើយបើរស់ខួរក្បាលខ្ញុំក៏ត្រូវក្រៀមស្វិតឬក៏ខូចគាំងតែម្ដងលែងដំណើរការមិនចងចាំអ្វីទាំងអស់ភ្នែករបស់ខ្ញុំត្រូវខ្វាក់រូបកាយរបស់ខ្ញុំត្រូវខ្ទេចខ្ទាំក៏ប៉ុន្តែព្រះទ្រង់មិនដែលនឿយណាយជាមួយនឹងខ្ញុំទេព្រះអង្គនៅតែគៀកកាយជាមួយខ្ញុំរហូតដល់ទីបំផុតខ្ញុំចោះចូលជាមួយនឹងព្រះអង្គបាទហើយ
ដូចជារឿងនៅក្នុងព្រះគម្ពីរលោកសាមសុងបាទលោកសាមសុងគាត់ជាអ្នកដែលមានមាឌធំដំបងកើតមកកាយសម្បទាធំប៉ុន្តែថ្ងៃមួយខ្មាំងសត្រូវបានចាប់គាត់បានតិចទៀតយើងនឹងរៀនដល់ព្រះគម្ពីរដែលនិយាយពីលោកសាមសុងនឹងហើយបាទគឺគាត់ត្រូវគេខ្វេះភ្នែកបាទខ្វេះភ្នែកអញ្ចឹងនៅពេលដែលគេខ្វេះភ្នែកពួកបណ្ដាជនបានសួរទៅគាត់ថាលោកសាមសុងលោកជាមនុស្សដែលមានកាយសម្បទាល្អលោកជាអ្នកមេតបចម្បាំងមួយដ៏អស្ចារ្យហើយឥឡូវលោកខ្លាយទៅជាពិការភ្នែកមើលអីអត់ឃើញតើលោកមានអារម្មណ៍យ៉ាងណាពេលនោះលោកសាមសុងបានឆ្លើយថាបើសិនជាខ្ញុំមានកាយនៅតែមានកាយសម្បទារឹងមាំហើយភ្នែករបស់ខ្ញុំនៅតែមើលឃើញនោះនាំឲ្យខ្ញុំឃើញនៅសេចក្តីល្បួងការអាក្រក់ជាច្រើននៅក្នុងផែនដីនេះចឹងជាការល្អឲ្យភ្នែករបស់ខ្ញុំខ្វាក់ដើម្បីកុំឲ្យសេចក្តីល្បួងនឹងវាមកប៉ុនប៉ងប្រាថ្នាយាយីជីវិតខ្ញុំតទៅទៀតខ្ញុំសុខចិត្តអត់ភ្នែកជាងមានភ្នែកដែលនាំខ្ញុំទៅក្នុងនរកអវជ័យ សម្រាប់លោករ៉បលោកក៏បានប្រៀបធៀបខ្លួនលោកថាសម្រាប់លោកមានខ្សែកម្ពទាមានជើងល្អដៃល្អរឹងមាំភ្នែកល្អហើយជើងគាត់នឹងចេះតែទៅហើយចង់បើកយន្តហោះទិញយន្តហោះបើកចង់ជិះម៉ូតូទិញម៉ូតូអាល្អបើកចង់បើកឡានប៉ណ្ណឹងទិញឡានប៉ណ្ណឹងចឹងជើងគាត់គឺទៅអត់ឈប់ហើយសេចក្តីល្បួងចេះតែមានជាប់ជានិច្ចអញ្ចឹងពេលនេះគាត់คล้ายទៅជាជនពិការនៅលើរទេះឬនៅលើគ្រែយ៉ាងណាមិញបានន័យថាព្រះអង្គមិនឲ្យជើងគាត់ចេះតែដើរទៅក្នុងនរកអវជ័យសេចក្តីបាបអំពើបាបនិងសេចក្តីល្បួងផ្សេងៗនោះទេតែឲ្យគាត់ស្ថិតនៅក្បែរគៀកកាយនឹងព្រះហើយពឹងពាក់លើព្រះ24ម៉ោងលើ24ម៉ោងវិញជាជាងឲ្យជើងគាត់ដែលនាំឲ្យគាត់ធ្លាក់ក្នុងសេចក្តីល្បួងនោះនាំគាត់ធ្លាក់ទៅក្នុងនរកអវជ័យទៅវិញ You know, of course, I wish that I could have found God. I wish I could have found God when I had my legs, you know, when I was healthy, but it just wasn't possible. You know, I don't think I had to slow down to find God, and that's what it took. But I wish I could have found God and kept my legs, of course, and had my life. នេះជាសេចក្តីប្រាថ្នារបស់ខ្ញុំពេលខ្លះមកទល់ថ្ងៃនេះដែលខ្ញុំទៅណារួចនេះជើងខ្ញុំវាខូចអស់ទៅហើយអញ្ចឹងពេលខ្លះខ្ញុំគិតថាខ្ញុំចុះបើព្រះអង្គឲ្យជើងមកខ្ញុំវិញហើយមានព្រះនៅជាមួយនោះខ្ញុំនឹងដើរទៅហើយធ្វើការបម្រើព្រះពេលខ្លះខ្ញុំគិតអញ្ចឹងក៏ប៉ុន្តែព្រះសម្រេចថាអត់ទេឲ្យនៅអញ្ចឹងចុះហើយបម្រើព្រះទៅតាមអ្វីដែលមានដូចថ្ងៃហ្នឹងអញ្ចឹង So Rob, basically, like today, you don't need a leg to go anywhere, but you still serve God among millions of a listening audience in Cambodia. So this is an amazing thing that God can do in your life. Yes, it gives me a little bit of a purpose now. ហើយនេះគឺជាការពិតដែលលោករ៉បបានស្របជាមួយនឹងខ្ញុំបាទថាទោះបើគាត់អត់មានជើងដើរទៅមុខទៀតបានមែនពិតតែទោះបើគាត់នៅលើក្រែលើរទេះជនពិការមែនពិតតែព្រះបានឲ្យឱកាសគាត់សំបីតាមនេតិជីវិតផ្លាស់ប្រែនេះចែករំលែកទៅដល់បងប្អូនអ្នកស្ដាប់រាប់ម៉ឺនរាប់សែនរាប់លានអ្នកទូទាំងសកលលោកបាទឲ្យដឹងអំពីការអស្ចារ្យដែលព្រះមាននៅក្នុងជីវិតរបស់លោកបាទអរគុណលោកគ្រូបាទមកពីបាទឯកឧត្តមសែមសុខាជារដ្ឋលេខាធិការនៃក្រសួងសង្គមគិច្ចអតីតយុទ្ធជនយុវនីតិសម្បទាអាដាមលោកបានជើញជួមគាត់ថារំភើបណាស់ពិតជារំភើបណាស់ខ្ញុំសប្បាយចិត្តណាស់ខ្ញុំប៊ីតែនឹងមិនបានស្ដាប់នៅក្នុងកម្មវិធីនេះដោយសារតែកូនប្រុសរបស់ខ្ញុំបានប្រាប់ឲ្យស្ដាប់ហើយបាទក៏រៀបថានឹងភ្លេចបានស្ដាប់កម្មវិធីនេះបំរុងនឹងចូលគេងលក់ទៅហើយប៉ុន្តែឱកាសល្អបានស្ដាប់នេះជាការចូលរួមបើគួរមិនគួរសូមលោកគ្រូទាំងពីរមេត្តាអធិស្ឋានក្នុងនាមខ្ញុំជាចាស់ទុំម្នាក់ខ្ញុំសូមអនុញ្ញាតសរសើរកម្មវិធីនេះដោយស្មោះសូម្បីតែខ្ញុំដែលធ្លាប់តែឡើងនិយាយគ្រប់វេទិកាសាធារណៈទាំងថ្នាក់ជាតិនិងក្រមជាតិខ្ញុំមិនដែលរំជើបរំជួលទោះបីជាបានទទួលការកោតសរសើរយ៉ាងណាក៏ដោយប៉ុន្តែគ្មាននរណាសរសើរខ្ញុំនៅក្នុងកម្មវិធីនេះប៉ុន្តែខ្ញុំកោតសរសើរចំពោះលោកទាំងពីរដែលជាមនុស្សអស្ចារ្យជាទីបំផុតហើយជាពិសេសខ្ញុំមិនមានសំណួរខ្ញុំគ្រាន់តែចង់សំណូមពរថាមានបងប្អូនជនពិការភ្នែកច្រើនណាស់ដែល
ហួសអាយុនៅក្នុងការចូលសិក្សាមជ្ឈមណ្ឌលគេទទួលតែក្មេងឲ្យបានចូលសិក្សាខ្ញុំសំណូមពរសូមឲ្យលោកមេត្តាបង្កើតកន្លែងតូចមួយឬបាទជាកន្លែងណាមួយសម្រាប់ឲ្យក្មេងពិការដែលមានអាយុហួសចូលរៀនហើយនោះបានរៀនជាកុំព្យូទ័រទៅតាមការចង់បានដូចជាក្មួយស្រីដែលបានចូលមកកាន់កម្មវិធីអំបញ្ញមិញនេះដែរហើយខ្ញុំសូមឲ្យលោកដែលជាជនពិការទោះបីជាលោកធ្លាក់ខ្លួនពិការយ៉ាងណាក៏ដោយក៏ប៉ុន្តែលោកគឺនៅតែមានមោទនភាពចំពោះខ្លួនលោកជាទីបំផុតនោះសូមឲ្យលោកធ្វើយ៉ាងណាជួយដល់បងប្អូនជនពិការនៅស្រុកខ្មែរយើងផងហើយខ្ញុំជឿថាតាមរយៈលោកគ្រូអាចមានសមត្ថភាពនឹងបាទជួយដល់ជនពិការមិនមែនឲ្យគាត់ស្នាក់នៅទេគ្រាន់តែជួយឲ្យគាត់បានសិក្សារៀនសូត្រកុំព្យូទ័រប្រចាំថ្ងៃតែប៉ុណ្ណោះព្រោះវាគឺជាអាជីពមួយបាត់ដែលបងប្អូនជនពិការយើងគឺត្រូវតែចេះគ្រប់គ្នាខ្ញុំពុំមានលទ្ធភាពដូចលោកទាំងពីរទេប៉ុន្តែខ្ញុំមានសម្ដីនៅក្នុងការសុំបើសិនជាលោកអាចធ្វើបានវាជារឿងល្អណាស់សម្រាប់ពិភពលោកយើងទាំងមូលបាទអរគុណដល់ឯកឧត្តមសំសុខានៅក្រសួងសង្គមគិច្ចបាទដែលលោកបានចូលរួមទោះបើពេលដែលលោកមានចូលដំណេកហើយក៏ដោយបាទតែលោកបានចូលរួមហើយចែករំលែកគ្រប់គ្រងនៅនីតិជីវិតផ្លាស់ប្រែហើយជាសំណុំពរទៅកាន់លោក Rob ហើយក៏ដូចជានីតិយើងដើម្បីឲ្យធ្វើយ៉ាងណាអធិដ្ឋានបាទខ្ញុំដាក់ថាពាក្យអធិដ្ឋានវិញសូមទៅព្រះពួកយើងគ្មានអ្វីទេបើអត់មានព្រះគឺយើងអត់មានទាំងអស់បាទសូម្បីនីតិនេះក៏អត់ដែរអញ្ចឹងយើងមានតែអធិដ្ឋានសូមទៅព្រះយ៉ាងណាឲ្យមានកម្មវិធីតូចក្តីធំក្តីសម្រាប់ជនពិការភាពដែលលើសអាយុរៀននោះហើយអត់មានកន្លែងរៀននោះអាចរៀននៅវិជ្ជាជីវៈដើម្បីនឹងប្រកបរបរចិញ្ចឹមជីវិតសម្រាប់ដំណើរជីវិតនាវាជីវិតគាត់នៅពេលដែលរស់នៅលើផែនដីនេះនៅឡើយនេះគឺជាអ្វីដែលយើងចង់ឃើញដូចគ្នាឯកឧត្តមគឺយើងចង់ឃើញបងប្អូនដែលពិការភាពមិនថាពិការភាពអ្វីនោះទេឲ្យលោកអាចមានឯកសិទ្ធិក្នុងការរៀនសូត្រស្មើនឹងបងប្អូនដែលអត់ពិការភាពដែរប្រយោជន៍នឹងឲ្យដំណើរជីវិតនាវាជីវិតរបស់លោកបានធ្វើដំណើរទៅដោយរលូនក្រៅអំពីការសុំទានឬក៏ក្រៅអំពីការដែលមុខរបរដែលគេមិនឲ្យតម្លៃនោះបាទអរគុណព្រះហើយសម្រាប់ការនេះខ្ញុំនឹងជម្រាបជូនលោក Rob ឲ្យលោកជួយអធិដ្ឋានសម្រាប់ការនេះដែរ So Rob, this is a call from the Excellency Sam Sokha from a Ministry of Social Affairs in Cambodia who's almost went to sleep but heard from his son said you need to wake up and listen to this testimony from Rob McCathy in America and our program. It's a very incredible testimony and then it's a life changing for a lot of listening audience at this moment. And anyway, he learned that you was born perfectly healthy, physically fit, and then became a person who's on the wheelchair. And it was not an easy journey for you. And a transition that take a lot, and it hurt that you gone through a lot of suicidal attempt and stuff like that. But nevertheless, there's a lot of handicapped people in Cambodia, especially those who are legally blind from birth or one way or the other. People who lost their arm, their leg. There's so many, and that's in the Ministry of Social Affairs. They have to deal with that every day, and they don't have enough resources. And basically, the one who past the age of study, when they become handicapped, they was born perfectly fit, but then they become handicapped when they are too old to go to school, and there's no school anywhere available for them to learn some skill based on their disability so that they can they'll make a living in a normal way. One of which is to learn a computer training, where they can learn how to type and learn how to use computers so that they can find job where disabled people can be hired. And there's a lot of jobs that can do that and have a lot of pity toward them, but they won't be able to train them. But we have to have some special school to train them. It won't take long, to train how to operate computer and so on. This is my basically my what I have known is that it only take 3 or 4 months for them to learn from beginning to the completion of the program. Right. And he said
make a request to you since you was perfectly fit and then you become handicapped, you understand the need of these people. Like you now, you have computer able to talk to us through your computer and so on and so on. You know how to operate it. Yeah. And there are many of the handicapped people in Cambodia not able to operate their computer because of disability that they have, and they don't have a computer to learn from. So they want, it's a prayer request for you to basically consider and establish or start, however term you use, a small school, not a large or big one. It just enough, classroom, one classroom or two classroom, where we can serve the handicapped and people who have disability to learn how to operate computer in order for them to find a job. So it's basically that his. I think a lot of positive things are coming. Yeah. So that's his asking for you to put in a prayer request. Yes. Okay. I will. Yeah. លោក Rob លោកថាលោកនឹងរួមគ្នាទិដ្ឋានជាមួយយើងទាំងអស់គ្នាហើយការទាំងអស់នេះគឺទៅលើព្រះបើបងសពតិនោះយើងនឹងមានការនេះកើតឡើងបាទក៏ប៉ុន្តែក៏ជាសំណូមពរដល់ឯកឧត្តមផងដែរថាក្នុងការបង្កើតនៅកម្មវិធីឬអ្វីផ្សេងគឺយើងចង់ធ្វើឲ្យតាមស្របទៅតាមច្បាប់របស់ប្រទេសជាតិរបស់ផងយើងហើយត្រូវការគ្រប់គ្រងខ្លាំងមែនទែនរដ្ឋការទីហោថាស្រាប់តែយើងទិដ្ឋានព្រះអង្គប្រទានពរមកមានលុយបើកសាលានឹងខែក្រោយទីហោនេះខ្ញុំក៏ទីហោទេឯកឧត្តមស្រាប់តែនេះយើងត្រូវការមានច្បាប់មានអីគ្រប់គ្រាន់ទាំងអស់ហើយមានការគ្រប់គ្រងដើម្បីកុំឲ្យដូចខ្ញុំបាទអញ្ចឹងខ្ញុំទៅស្រុកខ្មែរខ្ញុំខ្សោះខ្លួនដោយសារអីកាលមុនខ្ញុំក្មេងខ្ញុំអត់អីទេតែឥឡូវខ្ញុំចាស់បន្តិចហើយអញ្ចឹងខ្ញុំខ្សោះខ្លួនរត់ការដើម្បីសុំច្បាប់សម្រាប់តរំបានយូរមិនមែនតិចទេខ្ញុំនិយាយត្រង់តែម្ដងបាទយូរមែនតែនដើម្បីឲ្យបានគ្រប់ក្រសួងគ្រប់មន្ទីរឲ្យលោកទទួលស្គាល់ថាយើងបង្កើតអីមួយហ្នឹងគឺថាមិនមែនស្រួលទេពិបាកមែនតែនចឹងបើសិនជាយើងអធិដ្ឋានស្រាប់តែព្រះអង្គឆ្លើយតបតាមរយៈលោករ៉បក្តីតាមរយៈនីតិជីវិតផ្លាស់ប្រែក្តីសូមពឹងឯកឧត្តមទាំងអស់បដ ாய் ឲ្យហើយថាសូមជួយយើងផងដើម្បីឲ្យដំណើរការទៅតែម្ដងកុំឲ្យយើងរត់ពីនេះហើយរត់ពីនេះហត់ហើយរត់នៅនោះហត់ទៀតជួនកាលខ្ញុំអស់ខ្យល់តែម្ដងបាទទៅអត់រួចកម្លាំងវាអត់ដូចមុនបាទចឹងក៏សូមជាសំណូមពរទៅឯកឧត្តមជាតាមរលកធាតុអាកាសតែម្ដងបាទលោកគ្រូខ្ញុំសូមអានសារអាដាមពេលដែលលោកគ្រូបានធ្វើការសំណូមពរលោកថាបានលោកគ្រប់គ្រងហើយអ្វីដែលលោកអាចនឹងជួយលោកគ្រូបានគឺលោកនឹងខំប្រឹងឲ្យអស់ពីសមត្ថភាពរបស់អាដាមតែម្ដងប៉ុន្តែអាដាមបានលោកបានផ្ដល់អនុសាសន៍ជូនលោកគ្រូថាការបង្កើតទី1គឺគាត់មិនអនុញ្ញាតឲ្យលោកគ្រូផ្ដល់ឱកាសឲ្យបងប្អូនដែលជាជនពិការភ្នែកនឹងមកស្នាក់នៅទេព្រោះទី1អាចពិបាកដល់លោកគ្រូនៅក្នុងការផ្គត់ផ្គង់ជាបាយទឹកបាទអានេះគឺជាសម្ដីរបស់អាដាមលោកថាបងប្អូនជាជនពិការយើងក៏លោកមានការងារធ្វើដែរគ្រាន់តែលោកគ្រូអាចបង្កើតជាកន្លែងតូចមួយបាទគាត់ថាបង្កើតជាកន្លែងតូចមួយដើម្បីផ្ដល់ឱកាសឲ្យបងប្អូនយើងដែលជាជនពិការដែលគាត់មានពេលទំនេរហ្នឹងគឺគាត់អាចមករៀនបានម្នាក់ឬក៏ពីរនាក់ក៏ដោយគាត់ថាគាត់ចង់ឃើញបាទគាត់ចង់ឃើញនៅការបណ្ដុះបណ្ដាលហើយគាត់ថាអ្វីដែលគាត់ចង់បាននោះគឺបងប្អូនដែលជាជនពិការទី1គឺគាត់លេងគិតថាគាត់នឹងឯកោហើយក៏មានតែមុខរបរតែមួយនឹងដែរបាទហើយគាត់ថាបាទអីដែលគាត់សម្លឹងឃើញនោះគឺទី1គាត់អត់ឲ្យលោកគ្រូបង្កើតបាទជាកន្លែងសម្រាប់ធំដុំអាណាមួយបាទដែលនាំឲ្យលោកគ្រូពិបាកនៅក្នុងការផ្គត់ផ្គង់ចំណីអាហារដល់ពួកគាត់នោះទេអ្វីដែលសំខាន់គាត់ចង់ឲ្យលោកគ្រូបង្កើតជាកន្លែងតូចមួយបាទតែប៉ុណ្ណោះបាទទី1គឺដើម្បីផ្ដល់ឱកាសឲ្យពួកគាត់បានរៀនទោះបីជាម្នាក់ពីរនាក់ក្តីក៏លោកគ្រូបានជួយបណ្ដុះបណ្ដាលទៅដល់បងប្អូនដែលមានបញ្ហាពិការភាពភ្នែកនឹងតែម្ដងបាទអរគុណដល់ឯកឧត្តមបាទដែលបានឆ្លើយតបយ៉ាងលឿនហើយបាទខ្ញុំបាទយល់ពីកន្លែងហ្នឹងក៏ប៉ុន្តែអ្វីក៏ដោយក៏ត្រូវការច្បាប់ត្រូវការទម្លាប់យើងអត់ចង់ធ្វើអ្វីដោយខុសច្បាប់រដ្ឋទេព្រោះព្រះបានមានបន្ទូលឲ្យគោរពច្បាប់រដ្ឋអញ្ចឹងយើងធ្វើអ្វីគឺទៅតាមអ្វីដែលរដ្ឋលោកបានរៀបចំបាទអញ្ចឹងហើយក៏ធ្វើអ្វីឲ្យមានច្បាប់ជួនកាលទៅយើងធ្វើអ្វីទៅស្រាប់តែមានខាងសមត្ថកិច្ចលោកមកសួរយើងអត់មានច្បាប់អត់មានកដាស់ស្នាមអីថាឲ្យអនុញ្ញាតឲ្យបង្កើតសាលាតូចសាលាធំអីសម្រាប់អញ្ចឹងអានេះគ្រាន់តែជាការពារអ្វីដែលខ្ញុំបាទឆ្លងកាត់រួចទៅហើយបាទអញ្ចឹងក៏សូមអធិស្ឋានបាទនេះជាសំណុំពរត្រង់បាទដែលខ្ញុំបាទសួរតែប៉ុណ្្នឹងទេបាទអរគុណដែលបានគាំទ្របាទអរគុណលោកគ្រូបាទមកពីបងអូនស្រីកៅធីរ៉ាខ្ញុំជឿថាលោកគ្រូចាំបាន
បាទនាមខ្ញុំសូមអនុញ្ញាតគោរពនឹងជំរាបសួរលោកគ្រូទាំងពីរខ្ញុំស្ដាប់លោកគ្រូបណ្ដាខ្ញុំហូរទឹកភ្នែកបណ្ដាលោកគ្រូកូនមានឱកាសនៅថ្ងៃនេះក៏ដោយសារតែលោកគ្រូបានជួយកូនឲ្យបានចេះកុំព្យូទ័រតាមរយៈបងប្រុសបន្ទឿនកូនសូមចាត់ទុកថាកម្មវិធីនេះជាស្ពានចម្លងជនពិការទាំងអស់ហេតុអីបានជាកូននិយាយពាក្យនេះលោកគ្រូចាំបានទេកាលពីសម័យកូវីដដែលកូនអស់សង្ឃឹមជាទីបំផុតប៉ុន្តែលោកគ្រូបានជួយកូនលោកគ្រូបានផ្ដល់កុំព្យូទ័រឲ្យកូនមួយគ្រឿងកុំព្យូទ័រមួយគ្រឿងនេះហើយដែលឲ្យកូនបានប្រាក់ខែក្នុងមួយខែបានរហូតដល់$200ដើម្បីផ្គត់ផ្គង់ខ្លួនឯងបានចាយហើយនឹងបានវាយឯកសារឲ្យគេខាងក្រៅបន្តិចបន្តួចបើគ្មានកម្មវិធីនេះខ្ញុំក៏មិនបានបងប្រុសបន្ទឿនជួយបង្រៀនកុំព្យូទ័រហើយខ្ញុំក៏មិនបានកុំព្យូទ័រពីលោកគ្រូផងដែរបាទអរគុណណាស់ដល់បាទគុណស្រីកែវធីរាបាទអរគុណព្រះដែលបានពពកពីព្រះតាមរយៈនីតិជីវិតផ្លាស់ប្រែបាទជាង2ឆ្នាំទៅហើយក៏បានទទួលការងារយ៉ាងល្អធ្វើការមកទល់ថ្ងៃនេះសូមព្រះប្រទានពរហើយនេះជាបន្តសម្រាប់លោកអ្នកស្ដាប់ទាំងអស់ទ្រង់ឯកឧត្តមលោកជំទាវលោកបានជ្រាបនៅបន្តរបស់ប្អូនស្រីធីរាបាទលោកពិការភ្នែកហើយលោកបាទគ្មានមុខរបរអ្វីគ្មានចំណេះចេះដឹងអ្វីទេតែពេលនោះលោកបានស្ដាប់នីតិនេះហើយយើងក៏បានទឹកឋានជូនហើយក៏មានបងប្អូនអស់លោកអ្នកស្ដាប់បាទលោកជាសប្បុរសជនលោកបានចែករំលែកបាទឲ្យបងប្អូនបានមានកុំព្យូទ័រហើយលោកបន្ទឿនពេលនោះស្ម័គ្រខ្លួនឯងទៅទៀតជួយបង្រៀនឲ្យបងប្អូនស្រីចេះហើយក៏ឥឡូវនេះគាត់មានការងាររហូតដល់បានមួយខែ$200ដើម្បីចិញ្ចឹមជីវិតរបស់លោកបាទអរគុណសូមសរសើរដល់ព្រះហើយសូមអរគុណដល់លោកអ្នកស្ដាប់និងសប្បុរសជនដែលលោកតែងតែចែករំលែកព្រោះនីតិនេះជានីតិរបស់យើងទាំងអស់គ្នាចែករំលែកជីវិតជាមួយគ្នាបាទសូមព្រះប្រទានពរអរគុណបាទដល់បាទលោកគ្រូបាទមកពីបាទបងប្រផនបាទបងផនមានទីលំនៅស្ថិតនៅក្នុងខេត្តព្រៃវែងបាទគាត់ចង់សុំអនុញ្ញាតបាទចង់សួរលោកគ្រូថាបើលោកគ្រូធ្លាក់ខ្លួនពីការបែបនេះចុះប្រពន្ធនឹងកូនរបស់លោកគ្រូវិញយ៉ាងម៉េចដែរបាទហើយគាត់អាចទទួលយកបានទេចំពោះបញ្ហាពិការភាពរបស់លោកគ្រូបាទអរគុណណាស់ដល់លោកផននៅខេត្តព្រៃវែងដែលបានសួរសំណួរមួយដែលជាសំណួរមួយដ៏រសើបជាទីបំផុតសម្រាប់លោកRob Rob there's a question from Mr. Pon in Prey Veng province in Cambodia for you is that since you had an accident 18 years ago, what happened to your wife and your children? You know, my son still lives with me today. He stays with me, and my wife, we got divorced after the accident. She just couldn't handle it. It was depressing, and I ended up getting divorced. But she's still part of Jacob's life, and but my son lives with me. Jacob is 22 right now, it sounds like, because it's 21. Yes. Okay, yeah. So ជាចម្លើយរបស់លោករ៉បថាភរិយារបស់លោកបន្ទាប់ពីលោកមានគ្រោះថ្នាក់ហើយបាត់បង់នៅកាយសម្បទា3ឆ្នាំកន្លះគឺគាត់ពិបាកទ្រាំទ្រនឹងរស់នៅជាមួយគ្នាតទៅទៀតទីបំផុតក៏គាត់អនុញ្ញាតឲ្យនាងបានលែងលះជាមួយគាត់ទៅរកជីវិតផ្សេងទៀតពីព្រោះលោកអស់កាយសម្បទាទៀតហើយក៏ប៉ុន្តែកូនប្រុសឈ្មោះយាយកុបនឹងចាកុបនឹងគឺនៅរស់ជាមួយនឹងគាត់មកទល់ថ្ងៃនេះលោកកូននោះអាយុ21ឆ្នាំហើយឥឡូវនេះបាទ what is Jacob is doing now still in school or Yeah, he's in school and he works at Costco at a store here. Okay. So he works right now. He's working. He left this morning. And កូនប្រុសសប្តាហ៍ថ្ងៃនេះនៅរៀននៅមហាវិទ្យាល័យផងហើយក៏ទៅធ្វើការនៅកន្លែងហាងមួយដ៏ធំនៅសហរដ្ឋអាមេរិកនេះផងដែរបាទដើម្បីយកកម្រៃទៅបង់ថ្លៃសាលាខ្លួនគាត់បាទនៅស្រុកនេះខ្ញុំចង់ជម្រាបបើកវងកញ្ចក់ជម្រាបជូនអស់លោកអ្នកស្ដាប់ជាទីមេត្រីទោះបើឪពុកម្ដាយជាអ្នកមានដល់កម្រិតណាក៏ដោយនៅស្រុកនេះគឺគេតែងតែឲ្យកូនចៅគេរៀនរកលុយបាទទៅធ្វើការទោះរុញអាតេសនៅហាងលក់ទំនិញក៏ដោយទោះបើស្អីក៏ដោយគេឲ្យរៀនឲ្យដឹងថាតើការរកលុយការចិញ្ចឹមជីវិតនោះវាមិនមែនជាការងាយស្រួលនោះទេចឹងដូចជាកូនគាត់ចឹងបើតាមដែលខ្ញុំដឹងនោះគឺគាត់មានសមត្ថភាពមិនបាច់ឲ្យកូនទៅធ្វើការទេអាចទៅរៀនប្រឹងតែរៀនទៅក៏ប៉ុន្តែជាប្រពៃណីរបស់អាមេរិកកាំងបាទទោះបើគាត់ជាមហាសេដ្ឋីមានលុយចាយមិនអស់ក៏ដោយគាត់តែងតែឲ្យកូនទៅធ្វើការ
បាទឲ្យកូនទៅធ្វើការប្រុសក្តីស្រីក្តីពេលដែលគេពេញអាយុទៅរៀនហើយពេញអាយុធ្វើការនោះអាចទៅធ្វើ part time ធ្វើការពាក់កណ្ដាលពេលឬក៏ស្អីយ៉ាងណាក៏ដោយឲ្យគាត់ភ្លក់រសជាតិនៃជីវិតបាទមិនមែនថាបានមកងាយការរកលុយកាក់ទោះតិចក្តីច្រើនក្តីអញ្ចឹងកូនលោករ៉បក៏ឥឡូវអាយុ21ឆ្នាំរៀននៅមហាវិទ្យាល័យហើយក៏ទៅធ្វើការបាទចេញទៅបាត់ហើយកំពុងតែគាត់និយាយនេះទើបចេញមុននឹងតិចទេចេញទៅធ្វើការបាត់ហើយចេញពីធ្វើការទៅរៀនតែម្ដងបាទអរគុណបាទដល់លោកគ្រូបាទឆ្លើយតបភ្លាមពីអាដាមរដ្ឋមន្ត្រីនៃក្រសួងសង្គមគិច្ចយុវជនអតីតយុវនីតិសម្បទាអាដាមវងសោតជារដ្ឋមន្ត្រីនៃក្រសួងសង្គមគិច្ចអាដាមបានផ្ដល់អនុសាសន៍ខ្ញុំបាទសូមអនុញ្ញាតគោរពនិងជំរាបសួរយោងតាមបាទអ្វីដែលអាដាមរដ្ឋលេខាធិការលោកបានជំរាបជូនមកកាន់ខ្ញុំបំបញ្ញមិញនេះខ្ញុំក៏បានស្ដាប់ហើយដែរហើយខ្ញុំពិតជាមានការពេញចិត្តណាស់ខ្ញុំសូមអនុញ្ញាតគោរពនិងជំរាបជូនលោកគ្រូទាំងពីរថាបើសិនជាលោកចង់បង្កើតកន្លែងតូចមួយខ្ញុំអនុញ្ញាតហើយសូមឲ្យលោកប៊ុនធឿនធ្វើការនេះចោះព្រោះលោកប៊ុនធឿនមានបញ្ហាពិការភាពលោកនឹងអាចយល់អំពីថាតើត្រូវនឹងសុំច្បាប់បែបណាធ្វើបែបណាដើម្បីជួយដល់បងប្អូនពិការភាពហើយខ្ញុំនឹងជួយសម្រួលការងារនេះឲ្យបានលឿនបើសិនជាលោកគ្រូអាចធ្វើទៅបានហើយខ្ញុំមិនឲ្យប្រើប្រាស់លុយកាក់អ្វីទេនៅក្នុងការសុំនេះគឺសូមឲ្យលោកប៊ុនធឿនធ្វើការជាមួយខ្ញុំចោះហើយខ្ញុំនឹងធ្វើការជូនលោកគ្រូឲ្យលឿនរហ័សជាទីបំផុតទាន់ខ្ញុំមានអាណត្តិនៅក្នុងការកាន់ជារដ្ឋមន្ត្រីនៃក្រសួងសង្គមគិច្ចលើកលែងតែផុតពីអាណត្តិរបស់ខ្ញុំបើលោកសុំនោះត្រូវឲ្យរដ្ឋមន្ត្រីថ្មីគេទទួលខុសត្រូវបាទអរគុណជំរាបសួរដល់ឯកឧត្តមវងសោតបាទរដ្ឋមន្ត្រីក្រសួងសង្គមគិច្ចបាទដែលលោកបានចូលមកផ្ទាល់តែម្ដងដើម្បីនឹងឆ្លើយតបទៅសំណុំពររបស់យើងក្នុងករណីដែលយើងអាចមានព្រះប្រទានពរយើងអាចជួយដល់ជាសាលាតូចមួយសម្រាប់បងប្អូនជនពិការហើយឯកឧត្តមបានស្ម័គ្រជួយនៅក្នុងករណីដែលឯកឧត្តមនៅជារដ្ឋមន្ត្រីនៅឡើយអរគុណមែនតើបាទនេះជាការលើកកម្លាំងចិត្តដល់ខ្ញុំបាទខ្លាំងមែនតើបាទពួកខ្ញុំបាទក៏មិនក្មេងទៀតដែរបាទឥឡូវនេះក៏ចំណាស់ដែរហើយរៀនខ្សោយជាងមុនកម្លាំងបាទអត់ដូចមុនទេពីមុនហក់លោតរត់បានតាមចិត្តបាទឥឡូវនេះហក់អត់រួចទេបានទៅតាមសន្សំបាទចឹងការធ្វើដំណើរគ្រាន់តែធ្វើដំណើរឆ្លងសមុទ្រពីអាមេរិកទៅខ្មែរនឹងម្ដងយ៉ាប់វេទនាណាទ្រាំបានឆ្លងកាត់រួចចុកខ្នងចុកចកេះហើយមួយទៀតវែងយប់វែងថ្ងៃមកទល់ថ្ងៃនេះទឹកមិនស៊ាំទេបាទខ្ញុំទឹកមកពីខ្មែរដែរបានជាងមួយសប្តាហ៍ហើយទឹកមិនស៊ាំទេគេងបានទល់ភ្លឺរាល់ថ្ងៃគឺអត់ទេបាទយប់អត់ងុយទេតែថ្ងៃងុយបាទម៉ោងធ្វើការងុយចឹងវាអត់ដូចកាលដែលនៅក្មេងទេអញ្ចឹងហើយបានជាខ្ញុំបានជាឯកឧត្តមអស់លោកចូលមកស្ដាប់ហើយអំពាវនាវបដ ாய் ទៅបើសិនជាការទាំងអស់នេះកើតឡើងសូមជួយផងជួយគ្នាម្នាក់បន្តិចហើយឯកឧត្តមនៅក្នុងជាអាជ្ញាធរលោកអាចជួយយើងបានលឿនជាងអ្វីដែលយើងធ្វើខ្លួនឯងបាទសូមព្រះប្រទានពរដល់ឯកឧត្តមបាទសូមឲ្យសេចក្តីសុខសាន្តនៃព្រះបានគង់ជាមួយឯកឧត្តមក្នុងការបំពេញភារកិច្ចដ៏ធំធេងមួយនេះសម្រាប់ប្រទេសជាតិយើងបាទអរគុណលោកគ្រូបាទយោងតាមប្រសាសន៍ថ្នាក់ដឹកនាំវិទ្យុបាទលោកសូមអនុញ្ញាតផ្ដល់ពេលវេលាជូនទៅកាន់លោកគ្រូទៀតព្រោះលោកចូលមកមើលសំណួរឃើញសំណួរច្រើនអញ្ចឹងក៏ចង់សួរលោកគ្រូថាតើលោកគ្រូនឹងបន្តទៅទៀតឬក៏លោកគ្រូបញ្ចប់ត្រឹមនេះបាទអត់អីទេខ្ញុំអាចតបបានហើយលោករ៉បក៏គាត់រងចាំដែរពីព្រោះលោកអត់ទៅណាទេលោកសប្បាយចិត្តនឹងចែកចម្លែកនេះជាលើកទី1ដែលលោករ៉បលោកបានស្ម័គ្របាទពីដើមអ្នកណាសនំពោវិទ្យុសំបីតែធំបាទទូទស្សន៍ធំខ្ញុំមិនបាច់និយាយឈ្មោះទេល្បីនៅសហរដ្ឋអាមេរិកសូមជួបពីការសម្ភាសលោកពីរឿងរ៉ាវលោកអត់ព្រមទេតែយើងនេះមិនមែនអីធំដុំទេតែជាការមួយចែករំលែកជីវិតជាមួយគ្នាឲ្យលោកពេញចិត្តនិងចែករំលែកទោះបើលោកមានការអួលដើមកច្រើននៅពេលដែលលោកនិយាយនេះជាលើកដំបូងហើយលោកស្ម័គ្របាទលោកស្ម័គ្រនៅជាមួយយើងអត់អីទេបាទប្រិមត្តអរលោកអ្នកស្ដាប់ជាទីមេត្រីបាទឆ្លងដល់កម្មវិធីនេះយើងហៅថាជាកម្មវិធីពិសេសព្រោះថាបាទមានតែមួយថ្ងៃនេះទេសម្រាប់លោកគ្រូដោយសារតែសំណួរយើងច្រើនពេកឥឡូវមកបន្តរហូតដល់ជិត200សំណួរហើយប្រិមត្តអរលោកអ្នកស្ដាប់ខ្ញុំអត់ដឹងថាថែមបាទរយៈពេល1ម៉ោងនេះទៀតហ្នឹងមិនដឹងថាលោកគ្រូមានពេលវេលាដែរឬក៏អត់ហើយសំណួរយើងសួរអស់ដែរឬអត់ឥឡូវខ្ញុំសូមអានអាសាប្រិមត្តយើងតែម្ដងបាទមកពីបងប្រុសតុងហួរបងប្រុសជាជនពិការភ្នែកទាំងពីរបងប្រុសមានអាយុ35ឆ្នាំអបអូនខ្ញុំទេខ្ញុំសូមអនុញ្ញាតគោរពនឹងជំរាបសួរលោកគ្រូខ្ញុំបាទឈ្មោះតុងហួរបាទជាជនពិការភ្នែកទាំងពីរហើយបាទខ្ញុំពិការតាំងពីអាយុ6ឆ្នាំម្លេះខ្ញុំបានកើតកញ្ជ្រិលនៅក្នុងបាទកំឡុងពេលដែលខ្ញុំ
បានកើតហើយមិនតាន់មានថ្នាំគ្រប់គ្រាន់ដើម្បីការពាររោគកញ្ជ្រឹលហើយក៏ស៊ីភ្នែករបស់ខ្ញុំតែម្ដងខ្ញុំក៏សូមអនុញ្ញាតគោរពនឹងជំរាបជូនដល់លោកគ្រូទាំងពីរថាសូមលោកគ្រូទាំងពីរមេត្តាបានសម្រេចនិងបានជោគជ័យផងចុះហើយខ្ញុំក៏ស្ម័គ្រចិត្តនៅក្នុងការចូលរៀននៅក្នុងកន្លែងលោកគ្រូផងដែរព្រោះខ្ញុំចង់ចេះកុំព្យូទ័រយូរណាស់ហើយនេះគឺជាសក្តីបំណងប្រាថ្នារបស់ខ្ញុំជាលើកទី2ហើយក៏ជាលើកចុងក្រោយផងដែរបាទអរគុណណាស់ដល់បងអូនប្រុសតុងហួរបាទបងអូនពិការដោយសារតែជំងឺកញ្ជ្រឹលបាទអាយុ6ឆ្នាំខ្ញុំសូមចូលរួមសោកស្ដាយដែលកើតមកជានីតែកញ្ជ្រឹលធ្វើឲ្យបងអូនទៅជាពិការក៏ប៉ុន្តែมันជាអ្វីទេព្រះពិតជាមានផែនការសម្រាប់លោកពេលនេះបានចូលមកក្នុងនីតិជីវិតផ្លាស់ប្រែដើម្បីនឹងចែករំលែកបាទនៅជីវិតរបស់យើងជាមួយគ្នាយើងដើរជាមួយគ្នាបាទបងប្អូនខ្លះក៏អត់មានភ្នែកមើលឃើញតែយើងដទៃទៀតយើងមានបងប្អូនខ្លះអត់មានជើងអាចនឹងដើរតែយើងដទៃទៀតមានអញ្ចឹងយើងចែករំលែកគ្នាទៅវិញទៅមកបាទមានអ្នកខ្លះជាភ្នែកអ្នកខ្លះជាច្រមុះអ្នកខ្លះជាជើងហើយនៅក្នុងព្រះគម្ពីរបានសម្ដែងថាយើងជាអវយវៈនៃព្រះបាទអញ្ចឹងអវយវៈត្រូវការគ្នាទៅវិញទៅមកបាទភ្នែកมันអាចអួតខ្លួនឯងថាអញអត់ត្រូវការមាត់ទេហើយមាត់ក៏มันអាចអួតខ្លួនឯងថាអញអត់ត្រូវការអណ្ដាតក៏มันអាចអួតខ្លួនឯងថាអញអត់ត្រូវការធ្មេញដែរគឺទាំងអស់គ្នាត្រូវការគ្នាទៅវិញទៅមកបាទអត់មានអ្នកណាមួយអាចអួតថាខ្លួនអត់ត្រូវការអ្នកដទៃទេអញ្ចឹងពាក្យថាអវយវៈគឺជារូបកាយទាំងដុំមូលតែម្ដងអញ្ចឹងយើងជាអវយវៈដែលរួមគ្នាដូចជាលោកបន្ទឿនលោកអត់មានភ្នែកដើម្បីមើលឃើញក៏ប៉ុន្តែលោកមានបេះដូងលោកមានចិត្តលោកមានវិចារណញ្ញាណសេចក្តីស្រឡាញ់ចែករំលែកបាទចឹងខ្ញុំបាទមានភ្នែកខ្ញុំអាចមើលឃើញឆ្ងាយជាងលោកបន្ទឿននៅក្នុងភ្នែកខាងឯលោកីនេះបាទចឹងយើងចែករំលែកគ្នាទៅវិញទៅមកបាទអញ្ចឹងខ្ញុំក៏មិនអាចធ្វើអ្វីដោយគ្មានលោកបន្ទឿនបានលោកបន្ទឿនក៏អត់បាច់ធ្វើអ្វីដោយគ្មានខ្ញុំបានដែរដើម្បីនីតិនេះបានដំណើរការចឹងហើយអស់លោកអ្នកស្ដាប់នេះជាគំរូមួយដើម្បីបង្ហាញប្រាប់យើងថាយើងត្រូវការគ្នាទៅវិញទៅមកចឹងលោកតុងហួរនេះគឺជាមិនមែនរឿងដោយចៃដន្យទេដែលលោកចូលមកក្នុងនីតិនេះព្រះពិតជាមានផែនការអ្វីមួយសម្រាប់លោកខ្ញុំមិនដឹងថាជាអ្វីទេគឺមានតែព្រះអង្គទេដែលជ្រាបបាទការដែលលោករាប់ចូលមករួមនេះក៏មិនមែនជារឿងមួយចៃដន្យដែរខ្ញុំជឿថាព្រះពិតជាមានផែនការអ្វីមួយក្នុងការដែលយើងជួបគ្នាលើកទី1តាមរយៈវិទ្យុនេះហើយក៏មានលើកទី2ហើយក៏មានបងប្អូនដទៃទៀតអាចនឹងចូលរួមដល់ថ្ងៃអនាគតបើសិនជាអស់លោកអ្នកស្ដាប់លោកពេញចិត្តបាទខ្ញុំនឹងទំនាក់ទំនងទៅតាមអ្វីដែលខ្ញុំអាចធ្វើទៅបានពីវាគ្មិនផ្សេងបាទជាអ្នកដែលមានពិការភាពដូចជាលោករ៉បក្តីឬក៏អ្នកដែលមានជំនាញចំណេះចេះដឹងខាងផ្នែកអ្វីផ្សេងនោះគឺព្រះជាបហាតីព្រះនោះយើងចេះទំនាក់ទំនងដើម្បីឲ្យនីតិរបស់យើងកាន់តែមានដំណើរការប៉ុន្តែអ្វីដែលខ្ញុំចង់ជម្រាបជូនថានីតិនេះឈរនៅលើព្រះបន្ទូលនៃសេចក្តីពិតព្រះបន្ទូលនៃជីវិតហើយជាចង្គៀងសម្រាប់បំភ្លឺផ្លូវពោលគឺយកព្រះគម្ពីរបរិសុទ្ធរបស់ផងព្រះទុកជាជញ្ជីងថ្លឹងថ្លែងគឺអត់យកគំនិតយកយោបល់យកទស្សនៈរបស់ខ្ញុំបាទឬក៏លោកបន្ទឿនមកធ្វើជាគោលដៅជាទិសដៅឬក៏ជារឹសកែវនៃនីតិជីវិតផ្លាស់ប្រែទេគឺមានតែព្រះបន្ទូលព្រះតែប៉ុណ្ណោះយើងធ្វើអ្វីគឺធ្វើទៅតាមអ្វីដែលព្រះអង្គបានមានបន្ទូលឲ្យយើងធ្វើហើយអ្វីដែលយើងធ្វើកន្លងមកទល់ថ្ងៃនេះហើយកម្មវិធីនេះទៀតថ្ងៃហ្នឹងតែម្ដងគឺសុទ្ធតែនៅក្នុងព្រះបន្ទូលរបស់ព្រះដដែលសូម្បីតែលោករ៉បលោកមានប្រសាសន៍ហើយថាជីវិតរបស់ផងលោកបើគ្មានព្រះលោកក៏គ្មានវត្តមាននៅមានជីវិតមកទល់ថ្ងៃនេះដែរជាពិសេសសម្រាប់រឿងរ៉ាវដែលកើតមាននៅក្នុងជីវិតរបស់គាត់คล้ายតែជាពិការភាពហើយរហូតដល់ធ្វើសាកបានពាក្យគេហៅថា attempt suicidal attempt បានច្រើនលើកច្រើនសារបាទធ្វើបានលួចធ្វើអត្តឃាតខ្លួនឯងនោះវាច្រើនលើកច្រើនសារទៅហើយបាទទីបំផុត5ឆ្នាំដែលគាត់ត្រូវធ្វើអត្តឃាតខ្លួនឯងតែព្រះមិនឲ្យគាត់ស្លាប់ព្រះទុកគាត់នៅមានជីវិតមកទល់ថ្ងៃនេះដើម្បីយើងមានឱកាសចែករំលែកជាមួយគ្នាបាទអរគុណលោកគ្រូបានមកពីលោកគ្រូឆាំសារ៉ាជាគ្រូបង្រៀននៅសាលាបឋមសិក្សាកំរងវត្តកំផែងខ្ញុំបាទសូមអនុញ្ញាតគោរពនិងជំរាបសួរលោកគ្រូទាំងពីរសូមអនុញ្ញាតជំរាបសួរបងអូនប្រុសបន្ទឿនខ្ញុំបាទសូមអនុញ្ញាតគោរពនិងជំរាបសួរលោកគ្រូមួយសំណួរខ្ញុំចង់សូមអនុញ្ញាតសួរលោកគ្រូថាលោកគ្រូតើមនុស្សគ្រប់គ្នាដែលធ្លាប់តែនៅក្បែរលោកគ្រូពេលដែលលោកគ្រូមានកាយសម្បទារឹងមាំខ្ញុំជឿថាมันខ្វះទេមនុស្សដែលត្រូវការផលប្រយោជន៍ពីយើងប៉ុន្តែពេលដែលគេឃើញលោកគ្រូបែបនេះ
តើអ្នកដែលតែងតែសុំការសន្តោសឬក៏សុំផលប្រយោជន៍ពីលោកគ្រូនោះតើពួកគេទាំងអស់នោះមកនៅចិត្តលោកគ្រូហើយនឹងផ្ដល់កម្លាំងចិត្តឲ្យលោកគ្រូដែរឬយ៉ាងណាឬក៏ពួកគេបានលេងមកក្បែរលោកគ្រូហើយពេលដែលឃើញលោកគ្រូធ្លាក់ទៅក្នុងស្ថានភាពចាប់យឺនបែបនេះ Rob, this is a question for you from Yes. Mr. Chan Sarah, who's a teacher in Battambang, where my hometown, that's where my hometown, where I was born. Oh. Anyway, wow. his question for you is that when you have a full physical fit before the accident happened 18 years ago, Yes. he imagined you have a lot of friends. And he Yes. imagined that you have a lot of connection. People come and ask for help. People come to make friends with you, associate with you, and of course enjoy life with you. And Yes. therefore, the question he have for you right now is that soon after you have an accident, you become from a full fit into a wheelchair, and until this day, 18 years later. Where is our old friend? Are they still connecting with you, or many of them have left you, is not associated with you any longer? That was the question. You know, after 18 years, you start losing contact a lot. But with my true friends, I'm still friends with everyone. And my men that have worked for me, they still come and visit me. And we were like a family. I had 22 guys working for me. And it was heartbreaking because we had such a good thing going and everybody was making really good money. I paid way above what everybody else paid, so my guys were really loyal. And no, they still come around, and I'm still in contact with a lot of them. ជាចម្លើយសម្រាប់លោកគ្រូឆាន់សារ៉ានៅវត្តកំផែងគឺលោករ៉បបានមានប្រសាសន៍ថាពេលដែលលោកនៅជានាងនៅឡើយកាយសម្បទាពេញលេញពេលនោះលោកមាន I also want to just say Yeah, go ahead. I'm sorry. I just want to say I had no enemies either. You know, I had a great reputation and no problems with anyone. I was well liked. Thank you. លោករ៉បបានមានប្រសាសន៍ថាមុនដែលលោកធ្លាក់ខ្លួនពិការគឺលោកមានមិត្តសម្លាញ់ច្រើនដោយឡែកអ្នកដែលធ្វើការរួមអាជីពជាមួយលោកនោះមានដល់22នាក់ដែលរស់នៅក្នុងក្រុមហ៊ុនរបស់លោកហើយជាអ្នករកស៊ីជាមួយលោកអ្នកទាំង22នោះនៅតែជាអ្នករាប់អានមិត្តភ័ក្តិសម្លាញ់ដដែលគេមានការក្តុកក្តួលបាទនៅក្នុងបេះដូងរបស់គេនៅពេលដែលគេឃើញខ្ញុំធ្លាក់ខ្លួនពិការមកទល់ថ្ងៃនេះគេនៅតែរាប់រកខ្ញុំក៏ប៉ុន្តែក៏មានមិត្តភ័ក្តិមួយចំនួនក៏បានចេះតែឃ្លាតឆ្ងាយទៅដោយសារតែពិការភាពរបស់ខ្ញុំប៉ុន្តែអ្វីដែលខ្ញុំចង់ជម្រាបថាមុនដែលខ្ញុំធ្លាក់ខ្លួនពិការនេះខ្ញុំជាមនុស្សម្នាក់ដែលគេចូលចិត្តបុគ្គលិកកម្មករដែលធ្វើការឲ្យខ្ញុំទាំងឡាយខ្ញុំតែងតែឲ្យប្រាក់ខែគេច្រើនជាងទីផ្សារបាទចង់និយាយថាទីផ្សារគេឲ្យមានកម្រិតរបស់គេតែអ្នកដែលធ្វើការល្អសម្រាប់ក្រុមហ៊ុនគាត់គឺតែងតែឲ្យប្រាក់ខែប្រាក់បៀវត្សលើសទីផ្សារអញ្ចឹងយ៉ាងណាមិញពួកទាំងអស់នោះសប្តាហ៍ថ្ងៃនេះខ្លះក៏បានចម្រុងចម្រើនទៅខ្លះក៏មិនទៅក៏ប៉ុន្តែគេនៅតែនឹកឃើញអំពីសេចក្តីល្អរបស់គាត់ដែលមានសម្រាប់គេពេលដែលលោកនៅមានកាយសម្បទារឹងមាំនៅឡើយក៏ប៉ុន្តែដូចជាអ្នកដទៃដែរមានបងប្អូនមួយចំនួនបានឃ្លាតឆ្ងាយទៅហើយលើកលែងតែអ្នកដែលនៅក្នុងក្រុមហ៊ុនធំ22នាក់ហ្នឹងគឺគាត់អត់ទៅណាទេគឺគាត់នៅតែមកសួរសុខទុក្ខពេលណាគាត់មកគាត់តែងតែសម្ដែងនៅភាពក្តុកក្តួលឃើញខ្ញុំនៅក្នុងស្ថានភាពដ៏លំបាកមួយនេះអរគុណណាស់បាទដល់លោកគ្រូបាទមកពីអាដាមស៊ិនទៀងបាទជាបាទផ្នែកហិរញ្ញវត្ថុនៃទីស្តីការគណៈរដ្ឋមន្ត្រីជាទីប្រឹក្សាជាន់ខ្ពស់អមសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនជាជំនួយការផ្ទាល់បាទរបស់សម្ដេចតែម្ដងលោកសូមអនុញ្ញាតគោរពបាទចូលមកកាន់កម្មវិធីតាមប្រសាសន៍របស់អាដាមខ្ញុំសូមអនុញ្ញាតគោរពនិងជំរាបសួរលោកទាំងពីរដោយសេចក្តីគោរពពីខ្ញុំបាទរាជធានីភ្នំពេញស្មាននេះចោះត្រជាក់ប៉ុន្តែអារម្មណ៍របស់ខ្ញុំហាក់ដូចជាក្តៅនឹងបែកញើសណាស់ពេលដែលខ្ញុំបានស្ដាប់សម្ដីរបស់លោកទោះបីជាលោកនិយាយជាភាសាអង់គ្លេសយ៉ាងណាក៏ដោយសម្ដីរបស់លោកកំពុងតែជំរុញឲ្យញើសរបស់ខ្ញុំចាប់ផ្ដើមហូរស្រក់
ហើយខ្ញុំក៏មិនចង់បើកម៉ាស៊ីនត្រជាក់ដែរនៅក្នុងដំណាក់កាលនេះទុកឲ្យញើសវាស្រកទៅតាមពាក្យសម្ដីរបស់លោកដែលលោកបាននិយាយគ្រប់ម៉ាត់ទាំងអស់អរគុណដល់លោកគ្រូដែលបានប្រែឲ្យបងប្អូនជាងលោកបានស្ដាប់នេះគឺជាសំណូមពររបស់ខ្ញុំដែលកាលពីសប្តាហ៍មុនដែលលោកគ្រូមកចូលកាន់កម្មវិធីនោះខ្ញុំសូមអនុញ្ញាតគោរពនិងជំរាបសួរទៅកាន់លោកគ្រូថាខ្ញុំសូមអរគុណនៅសន្តានចិត្តរបស់លោកគ្រូដែលមានចិត្តចង់ជួយដល់បងប្អូនគុណខ្មែររបស់យើងសូម្បីតែសម្ដេចក៏លោកមានការសប្បាយចិត្តចំពោះបាវត្តមាននៃការចោះជួយរបស់អស់លោកទាំងពីរផងដែរខ្ញុំចង់សួរលោកថារហូតដល់ដំណាក់កាលនេះបើបញ្ហារបស់លោកបែបនេះតើក្រុមហ៊ុនរបស់លោកនោះនឹងខ្លាយទៅជាយ៉ាងណាអរគុណដល់ឯកឧត្តមសិនទៀងបាទដែលលោកបានចូលរួមចំណែកជាលើកច្រើនលើកហើយក្នុងប្រហែលសប្តាហ៍នេះគឺឯកឧត្តមបានចូលមកឲ្យគ្រប់គ្រងនៅជានីតិជីវិតផ្លាស់ប្រែបាទសូមឯកឧត្តមបានប្រកបដោយប្រពរហើយថ្ងៃនេះឯកឧត្តមបានមានជាសំណួរចូលរួមដល់លោករ៉បនិងជីវិតរបស់ផងលោកដែលជាទីបន្ទាល់មួយដែលដូចជាខ្ញុំជម្រាបខាងដើមថាជាទីបន្ទាល់មួយដែលកម្រនឹងមាននៅក្នុងប្រវត្តិនៃមនុស្សជាតិបាទខ្ញុំបានឃើញទីបន្ទាល់របៀបនេះនៅក្នុងអ្នកដែលមានទីបន្ទាល់របៀបគាត់នេះមានលោកម្នាក់ទៀតឈ្មោះ John Piper បានคล้ายទៅជាភាពយន្តមួយដែល Hollywood បានយកទៅរៀបធ្វើជាភាពយន្តគឺរឿង90នាទីនៅឋានសួគ៌បាទ90នាទីនៅឋានសួគ៌ហើយក៏សៀវភៅមួយដែលលក់បានរាប់លានក្បាលនៅពីពេញផែនដីហើយលោកក៏នៅមានជីវិតរស់នៅក្នុងរដ្ឋ Texas សប្តាហ៍ថ្ងៃអញ្ចឹងជារឿងរ៉ាវប្រហាក់ប្រហែលគ្នានឹងលោករ៉បបាទគ្រាន់តែមួយជាគ្រូកងវិលហើយមួយជាអ្នកជំនួញបាទគ្រាន់តែលោករ៉បនេះដោយសារលោកបដិសេធមិនព្រមធ្វើសម្ភាសជាមួយនឹងទូរទស្សន៍ល្បីៗនៅសហរដ្ឋអាមេរិកលើកលែងតែនីតិជីវិតផ្លាស់ប្រែដ៏តូចមួយនេះលោកបានស្ម័គ្រដើម្បីចែករំលែកដោយសារខ្ញុំបានជម្រាបជូនលោកឲ្យលោកបានមើលរឿងរ៉ាវដែលកើតមាននៅក្នុងជីវិតរបស់ខ្ញុំជាសៀវភៅហើយជាភាពយន្តដែរជាភាពយន្តឯកសារយ៉ាងណាមិញលោកក៏មានការក្តុកក្តួលហើយលោកចង់ចែករំលែកបាទអរគុណណាស់ដែលឯកឧត្តមបានគ្រប់គ្រងហើយធ្វើឲ្យលោកបានបែកញើសខ្លាំងដោយសារលឺបន្ទាល់របស់លោករ៉បហើយលោកមិញលោកឯកឧត្តមបានសួរថាតើលោករ៉បមិញនេះក៏សូមលោកបន្ទឿនជួយរំលឹកខ្ញុំបន្តិចទៀតតែចុងក្រោយដែលខ្ញុំដែលនិយាយដល់មានការក្តួលចិត្តអញ្ចឹងពេលខ្លះខ្ញុំភ្លេចបាទសំណួររបស់ឯកឧត្តមបានផ្ដល់អនុសាសន៍ជាសំណួរថាខ្ញុំសូមអនុញ្ញាតសួរទៅលោកថាក្នុងនាមលោកជាមានជាជនពិការបាទសូមប្រាអញ្ចឹងចុះហើយបាទចង់សូមអនុញ្ញាតសួរទៅកាន់បាទលោករ៉បថាតើក្រុមហ៊ុនរបស់លោកនឹងខ្លាយទៅជាយ៉ាងណាបើស្ថានភាពរបស់លោកនៅពេលនេះជាជនពិការនោះបាទអរគុណឯកឧត្តមបាទសូមអធិស្ឋានខ្ញុំមានការក្តុកក្តួលពេកខ្លះខ្ញុំភ្លេចសំណួរRob, this is the Excellency Seton, who is the personal advisor and also in charge of the academic with our Prime Minister of Cambodia. And he's asking you, particularly the question is that since you became disabled 18 years ago, yes. What happened to your company? Because according to what he hear of your testimony, it sounds like you are not able to basically moving around too much in order to keep and maintain your business. So therefore, he just want to know what happened to your business to this day. I was in really good financial shape, so I didn't lose any. Like I had all brand new equipment. I had a lot of trucks. But I had paid, everything was brand new, but I paid cash for everything. So I didn't have payments. I needed the write-off. I don't know how to explain it, but yeah. I was in really good financial shape. So I didn't lose anything, but I was in the hospital for 3 months, and without me being there, and it ended up when I got out of the hospital, my business was still running, but it without me being healthy, I ended up shutting it down within a year. បាទសម្រាប់ឆ្លើយតបទៅឯកឧត្តមសិនទៀងគឺថាបន្ទាប់អំពីរងរបួសយ៉ាងធ្ងន់ធ្ងរហើយសន្លប់បាត់ស្មារតីអស់3ខែហើយ3ទៅ4ខែនៅក្នុងមន្ទីរពេទ្យនោះ
ពេលចេញមកវិញក្រុមហ៊ុននៅមានដំណើរការដដែលពីព្រោះឧបករណ៍និងគ្រឿងចក្រទាំងឡាយដែលប្រើនៅក្នុងក្រុមហ៊ុននេះគឺអត់មានកាត់ខែមានអីទេគឺបងអត់មានបងរំលោះទេគឺខ្ញុំមានលុយកាក់មានថវិកាមានហិរញ្ញវត្ថុគ្រប់គ្រាន់ក្នុងការទិញនៅ equipment ទាំងអស់ហ្នឹងយ៉ាងណាមិញនៅទោះបើខ្ញុំអវត្តមានក៏ក្រុមហ៊ុនរបស់ខ្ញុំនៅមានដំណើរការដដែលប៉ុន្តែមួយឆ្នាំក្រោយមកបន្ទាប់ពីខ្ញុំទទួលពិការភាពបាទយ៉ាងធ្ងន់ធ្ងរនេះអ្វីក៏ពិបាកនឹងឲ្យដំណើរការដោយគ្មានការគ្រប់គ្រងអំពីខ្ញុំបញ្ជាពីខ្ញុំផ្ទាល់យើងក៏បិទក្រុមហ៊ុននឹងចោលក្នុងរយៈប្រហែលជាជាង1ឆ្នាំបន្ទាប់ពីខ្ញុំមានគ្រោះថ្នាក់ Go ahead Rob I was just saying I was fighting for my life basically when I got out of the hospital. I had a lot of problems still medically and I couldn't concentrate on my business is the reason I had to shut it down. ហើយមូលហេតុដែលខ្ញុំបានបិទនៅក្រុមហ៊ុនរបស់ខ្ញុំចោលនេះគឺមិនមែនដោយសារតែវាអត់ដំណើរការទេតែដោយសារពេលនេះគឺខ្ញុំត្រូវធ្វើសង្គ្រាមជាមួយជីវិតរបស់ខ្ញុំបាទធ្វើយ៉ាងណាទប់ទល់ឲ្យជីវិតរបស់ខ្ញុំនៅមានជីវិតតទៅទៀតអញ្ចឹងអ្វីដែលខ្ញុំទុកជាសំខាន់នោះមិនមែនក្រុមហ៊ុនទេតែទុកជីវិតនេះជាសំខាន់ជាងចឹងពីអង់គ្លេសថា fighting for my life គឺខ្ញុំកំពុងតែទប់ទល់ជាមួយនឹងជីវិតរបស់ខ្ញុំបាទស្លាប់ហើយនឹងរស់អញ្ចឹងធ្វើយ៉ាងណាដើម្បីឲ្យជីវិតរបស់ខ្ញុំបានរស់ឡើងវិញហើយនៅតទៀតអញ្ចឹងក្រុមហ៊ុននោះក៏បានបិទជាស្ថាពរដោយសារតែអ្វីដែលខ្ញុំទុកជាចម្បងគឺ fight សម្រាប់ជីវិតនឹងឲ្យវាបានប្រសើរឡើងវិញអរគុណបាទដល់លោកគ្រូបាទមកពីលោកគ្រូស៊ីមវុធីបាទលោកគ្រូជាគ្រូបង្រៀននៅបាទសាលាបាទធម្មសិក្សាភ្នំដំបងនៅស្រុកសំឡូតបាទខ្ញុំបាទសូមអនុញ្ញាតគោរពនឹងជំរាបសួរលោកគ្រូខ្ញុំចូលមកកាន់កម្មវិធីនេះខ្ញុំសូមអនុញ្ញាតគោរពនឹងជំរាបសួរលោកគ្រូមួយពាក់ព័ន្ធជាមួយនឹងបញ្ហាពិការភាពរបស់លោកគ្រូខ្ញុំបាទសូមអនុញ្ញាតគោរពនឹងជំរាបសួរលោកគ្រូថាខ្ញុំបានឮបងប្អូនយើងលោកបានសួរអំពីបើពេលដែលលោកមានបញ្ហាតភរិយារបស់លោកនៅពេលនេះអាចទទួលយកបានទេចំពោះបញ្ហាពិការភាពរបស់លោកហើយខ្ញុំឃើញថាលោកគ្រូក៏បានបកស្រាយឲ្យដែរខ្ញុំចង់សូមអនុញ្ញាតគោរពនឹងជំរាបសួរលោកគ្រូថានៅក្នុងដំណាក់កាលដ៏លំបាកនេះតើនរណាដែលជាអ្នកបម្រើលោកគ្រូគ្រប់ពេលវេលា There's a teacher from a school in a city called Samlot out in the Thai border. Have a question for you, Rob. It said he have heard that after 3.5 years of your disability, you end up being divorced your wife because she can't handle your disability any longer. Therefore, the question for you right now is that who is taking care of you since your wife left you? You know, I've had the same nurse for 18 years. Her name is Maria, and she is just always been with me. And she's just left a few minutes ago. She just came, but I have the same nurse for 18 years. She's been great. អ្នកដែលថែទាំខ្ញុំគឺជាអ្នកគ្រូពេទ្យម្នាក់ដែលគាត់បានថែទាំខ្ញុំតាំងពីថ្ងៃដំបូងដែលខ្ញុំបានទទួលគ្រោះថ្នាក់ហើយคล้ายទៅជា She's like family ណាคล้ายទៅជាជនពិការគឺគាត់ជាគ្រូពេទ្យផ្ទាល់របស់ខ្ញុំ18ឆ្នាំហើយសូម្បីពេលខ្ញុំនិយាយព្រឹកនេះនៅរដ្ឋ Florida ព្រឹកមកលោកអ្នកនៅនោះយប់ក៏លោកស្រីកំពុងតែមកព្យាបាលខ្ញុំដែរអញ្ចឹងលោកទើបអញ្ចឹងទៅមុននឹងបន្តិចអញ្ចឹងលោកជាគ្រូពេទ្យខ្ញុំតែคล้ายទៅជាគ្រួសារបាទដូចជាក្រុមគ្រួសារខ្ញុំទៅហើយពេលខ្ញុំត្រូវការគាត់ពេលណាគាត់មកមើលថែខ្ញុំដល់ផ្ទះបាទ18ឆ្នាំហើយបាទអរគុណបាទដល់លោកគ្រូបាទមកពីបងប្រុសរតនពិសិដ្ឋបាទ
ខ្ញុំបាទសូមអនុញ្ញាតគោរពនឹងជំរាបសួរលោកគ្រូខ្ញុំបាទពិតជាសប្បាយចិត្តណាស់លោកគ្រូដែលឃើញបងប្អូនយើងចូលរួមយ៉ាងច្រើនផផហើយជាពិសេសខ្ញុំឃើញបងដែលជាជនពិការភ្នែកលោកបានអញ្ជើញចូលរួមហើយសូមចូលរួមបាទជាមួយនឹងអ្វីដែលបងទាំងប្រុសទាំងស្រីដែលបងជាជនពិការភ្នែកលោកបានចូលរួមហើយលោកសុំជាកុំព្យូទ័រខ្ញុំគ្មានលទ្ធភាពនៅក្នុងការជួយបានប៉ុន្តែខ្ញុំសប្បាយចិត្តណាស់លោកគ្រូពេលដែលលោកគ្រូបានទទួលយកសំណូមពររបស់គាត់ខ្ញុំបាទសូមអនុញ្ញាតគោរពនឹងជំរាបសួរលោកគ្រូបន្តិចចុះខ្ញុំចង់សូមអនុញ្ញាតសួរលោកគ្រូថាមុនពេលដែលលោកគ្រូធ្លាក់ខ្លួនពិការតើលោកគ្រូធ្លាប់ឃើញបានតើលោកគ្រូធ្លាប់បានឃើញបងប្អូនជនពិការទេក្នុងនោះមានបងប្អូនជនពិការជើងនិងជនពិការភ្នែកខ្ញុំសួរតែពីប្រភេទនេះទេតើលោកគ្រូធ្លាប់ឃើញជនពិការប្រភេទណាកាលដែលលោកគ្រូមិនទាន់ធ្លាក់ខ្លួនពិការពេលដែលលោកគ្រូបានឃើញបងប្អូនជនពិការហើយតើក្នុងអស់លោកគ្រូមានអារម្មណ៍បែបណាសម្រាប់ពេលដែលលោកគ្រូបានធ្លាក់ខ្លួនមកជាជនពិការវិញស្ថានភាពបែបនេះតើលោកគ្រូយល់ឃើញបែបណាចំពោះស្ថានភាពលោកគ្រូបែបនេះនិងចំពោះស្ថានភាពលោកគ្រូដែលលោកគ្រូបានឃើញបងប្អូនជាជនពិការបាទអរគុណណាស់ដល់លោករតនពិសិដ្ឋបាទជំរាបសួរបាទហើយអរគុណដែលលោកសប្បាយចិត្តសម្រាប់នេតិនេះដែលយើងជាការផ្សាយបន្តផ្ទាល់ពិសេសបាទថ្ងៃនេះអរគុណដល់ថ្នាក់ដឹកនាំវិទ្យុសន្តិភាពដែលឲ្យយើងបន្តម៉ោងទៅទៀត Rob, just to let you know that because your testimony is so profound, so we went the management of our radio ministry program extend their time, so actually we finished 17 minutes ago. But they extended the time because of the listening audience was overwhelming with this, and they request that we should continue moving on. So just to let you know why we're still on the air, just because your testimony have a lot of impacts on people. So therefore now there's one of the a professional songwriter named Ratana Piset who wrote a song about radio. He's not a believer, but he wrote it more, really better than a believing person wrote the song. It's a theme song for this radio. Anyway, he said that before, his question for you is that before you became disabled, have you ever seen someone who have a disability in two particular one is blind or have no arm or leg or won't be able to walk? So have you seen or have any association with those who was blind or crippled in one way or the other before you became disabled? And if you did, how do you handle that now that you became disabled yourself? You know, before I got hurt, I always had a heart for the disabled. You know, if I saw someone, I always helped, and I always you know, had sympathy for the disabled, but I never really had any connection. I never really had anyone in my life. I had relatives that have had brain injuries, and I've always been compassionate, but I've never really been around it that much, no. ជាចម្លើយសម្រាប់បងអូនរតនពិសិដ្ឋនេះគឺចង់ជម្រាបថាមុនដែលលោករ៉បមានពិការភាពលោកមិនដែលលោកបានជួបស្គាល់បានឃើញបងប្អូនពិការភាពខ្លះប៉ុន្តែមិនដូចដែលលោកសួរថាអ្នកដែលពិការជើងឬពិការភ្នែកនោះទេតែមានអ្នកដែលពិការខាងផ្នែកbrain damage មានន័យថាពិការខួរក្បាលបាទដែលគាត់ខូចខួរក្បាលដែលអត់មានការចងចាំគាត់ធ្លាប់ស្គាល់ហើយក៏ធ្លាប់មានចិត្តសំណោះអាណិតហើយជួយបាទដល់ជនពិការផ្នែកការចងចាំហ្នឹងធ្លាប់ក៏ប៉ុន្តែបន្ទាប់ពីលោកបានពិការខ្លួនឯងនេះលោកក៏មិនដែលបានចេញទៅណាខ្លួនឯងព្រោះត្រូវការគេជួយបានទៅរួចបាទអញ្ចឹងលោកមិនបានជួបជាមួយអ្នកដែលមានពិការភាពដូចដែលលោកបានសួរថាពិការភ្នែកឬពិការជើងដូចជាលោកនោះបានច្រើននោះទេគ្រាន់តែមើលតាមព័ត៌មានអីឃើញតែការទំនាក់ទំនងផ្ទាល់នោះគឺអត់មានទេបាទអរគុណបាទដល់បាទលោកគ្រូបាទមកពីបាទបងស្រីមុំនៅខាងស្រុកកណ្ដាលស្ទឹងបាទខេត្តកណ្ដាលបាទគាត់ចង់សូមអនុញ្ញាតសួរសំណួរមួយដែរថ្ងៃនេះគឺសំណួរពិការភាពច្រើនមែនទែនតែម្ដងបាទគាត់ចង់សូមអនុញ្ញាតសួរថាពេលដែលលោកគ្រូ
ពិការអញ្ចឹងតើលោកគ្រូយល់ឃើញយ៉ាងម៉េចដែរចំពោះបងប្អូនជនពិការនៅក្នុងប្រទេសកម្ពុជាហើយបានលោកនឹងជួយទៅតាមលទ្ធភាពដែលលោកអាចធ្វើទៅបានទេសម្រាប់បងប្អូនដែលគាត់មានបញ្ហាពិការភាពដែលកំពុងត្រូវការជំនួយពីលោកទោះបីតិចក្តីច្រើនក្តីបាទ So there's a question from a lady named Sray Mom in near the capital. She was having a question for you is that now that you hear about disability in Cambodia, you probably hear just through this program, there's a lot of them. Blind, yes. Blind, cripple, a lot of them have to do with landmine during the war. And what is your heart tell you now that you hear? You have not seen it, but you hear about it. What does your heart tell you if you are able or capable of doing anything like you used to before your disability? You know, it limits you so much. Like I can't imagine. I know your listeners have seen way more terror and inhumanity than I can even imagine. And I know it's hard to think, you know, like, how is there a God with all the, but I just hope that evil doesn't, all the inhumanity and everything doesn't turn people away from Jesus, because that's, I don't know how to explain it, but like I went through my own trauma and it wasn't, I don't blame people, you know, wonder how a God can do that. It's not, if anything, it helped me find God. I don't know what I'm trying to say really, but it's, don't let all the inhumanity turn you away from Jesus is my only message, because there's so much good. Jesus is just love, and don't let all this inhumanity turn you away from that. Is the only message I can give. That I can think. ទៅលើបាទបងអូនស្រីមុំចង់និយាយថាបេះដូងរបស់លោកគឺបាទក្តុកក្តួលនៅពេលដែលឮអំពីពិការភាពដែលមានយ៉ាងច្រើននៅកម្ពុជាដូចគ្នាដែរដោយសារតែលោកខ្លួនឯងក៏ធ្លាក់ខ្លួនពិការភាពបាត់បង់អ្វីៗទាំងអស់បាទទាំងទ្រព្យសម្បត្តិក៏បាត់បង់ច្រើនគ្រួសារក៏បាត់បង់ក៏ប៉ុន្តែអ្វីដែលលោកមានហើយចង់រំលឹកប្រាប់អស់លោកអ្នកស្ដាប់ទាំងអស់ថាគឺយើងមានព្រះពិតជាមានមែនហើយព្រះអង្គពិតជាគង់នៅមែនអញ្ចឹងសូមកុំអនុញ្ញាតឲ្យរឿងរ៉ាវទាំងអស់ដែលកើតមាននៅក្នុងជីវិតយើងសូម្បីតែពិការភាពបានធ្វើឲ្យជាការរាំងស្ទះជាឧបសគ្គមិនរាំងរាយើងមិនឲ្យជួបនឹងសេចក្តីស្រឡាញ់របស់ព្រះឲ្យសោះបាទសូមឲ្យយើងផ្ចង់មើលទៅឲ្យព្រះសម្រាប់លោកក៏មានកម្រិតមកទល់ថ្ងៃនេះធនធានលោកមិនមានដូចពីមុនទេក៏ប៉ុន្តែទន្ទឹមគ្នាបេះដូងរបស់លោកគឺធំទូលាយហើយការចែករំលែករបស់លោកគឺធំទូលាយហើយអ្វីដែលលោកចង់ចែករំលែកមុនគេបង្អស់គឺសេចក្តីស្រឡាញ់របស់ព្រះត្បិតសេចក្តីស្រឡាញ់របស់ព្រះធំធេងណាស់យើងមិនអាចវាស់កម្ពស់ស៊ីជម្រៅបាននោះទេអញ្ចឹងឲ្យយើងទាំងអស់គ្នារួមទាំងអ្នកស្ដាប់ទាំងអស់អ្នកពិការក្តីអ្នកមានកាយសម្បទាល្អក្តីសូមឲ្យយើងសម្លឹងមើលទៅលើសេចក្តីស្រឡាញ់របស់ព្រះទ្រង់នឹងគ្រប់គ្រងទ្រង់នឹងរៀបចំសម្រាប់យើងគ្រប់គ្នាអរគុណលោកគ្រូមកពីបងអឹងរដ្ឋាបាទគាត់ថាខ្ញុំសូមអនុញ្ញាតគោរពនិងជំរាបសួរលោកគ្រូសូមអរគុណដល់ព្រះដែលទ្រង់បានប្រទានពេលវេលាឲ្យខ្ញុំបានស្ដាប់កម្មវិធីដ៏អស្ចារ្យមួយនេះពិតជាមានមោទនភាពណាស់ហើយភាពជោគជ័យនេះគឺមកពីព្រះខ្ញុំសូមអនុញ្ញាតគោរពនិងជំរាបជូនលោកគ្រូបន្តិចដោយសារតែកម្មវិធីរបស់លោកគ្រូនឹងប្រារព្ធឡើងនៅថ្ងៃទី1ខែធ្នូឆ្នាំ2023នេះនឹងបានគ្រប់បាទគម្រប់បាទរយៈពេល3ឆ្នាំនៃកម្មវិធីរបស់លោកគ្រូហើយខ្ញុំសូមអនុញ្ញាតលោកគ្រូសូមមេត្តាបង្កើតភាពអស្ចារ្យមួយនេះនៅក្នុងថ្ងៃទី1ខែធ្នូឆ្នាំ2023នេះបានដែរឬទេលោកគ្រូហើយខ្ញុំសូមឲ្យលោកគ្រូចាត់ទុកលោកជានិមិត្តរូបនៃកម្មវិធីនីតិជីវិតផ្លាស់ប្រែមិនមែនបានន័យថាយើងធ្វើនេះប្រមាថចេស្តាលើប្រជាស្តារបស់ព្រះទេប៉ុន្តែយើងចាត់ទុកលោកជានិមិត្តរូបដោយសារតែលោកបានជោគជ័យទៅលើសត្វតាំងដោយសារតែលោកបានជោគជ័យលើជីវិតជាលោកីប៉ុន្តែលោកបានជោគជ័យនៅក្នុងព្រះគុណនៃព្រះសូមលោកគ្រូមេត្តាចាត់ទុកគាត់ជានិមិត្តរូបនៃកម្មវិធីនីតិជីវិតផ្លាស់ប្រែ
បាទអរគុណដល់លោកអឹងរដ្ឋាបាទអរគុណព្រះហើយអរគុណដល់លោកបាននឹកឃើញអំពីថ្ងៃខួបកំណើតនៃនីតិជីវិតផុសប្រែទី1ខែធ្នូឆ្នាំបាទរាល់ថ្ងៃទី1ខែធ្នូនេះគឺជាថ្ងៃដំបូងជាផ្លូវការនៃនីតិជីវិតផុសប្រែដែលយើងបានចាប់ផ្ដើមនៅក្នុងវិទ្យុសន្តិភាពនេះហើយលោកចង់រាប់លោក Rob McCathy ជានិមិត្តរូបនៃនេតិនេះហើយជានិមិត្តរូបសម្រាប់ការអស្ចារ្យរបស់ផងព្រះនៅលើមនុស្សជាតិបាទ So Rob, there's a listening audience who's a believer named Ingrata. Consider that this is one of the most precious moments of Transform Live Radio, and third year anniversary will be coming in December 1st. So therefore, we'll be celebrating our third year anniversary of radio ministry. Therefore, he wants to use you. It's not to think less of God and His glory. He should take all the glory, all the praise, and because he is God. Therefore, he wants to use you in your life as a prime example for that third year anniversary celebration on December 1st. He wants to consider you to come back on the air again on that day to help us celebrate the third year anniversary of Transform Live Radio. Oh, that would be an honor. លោក Rob គឺថា Rob ជាឯកសិទ្ធិដ៏ធំណាស់សម្រាប់បើសិនជាថ្ងៃនោះលោកបានចូលរួមចំណែកនៅក្នុងការអបអរឆ្នាំទី3ខួបឆ្នាំទី3នៃនេតិជីវិតផ្លាស់ប្រែបាទអរគុណលោកគ្រូបានមកពីបងប្រុសបាទសែមសុបញ្ញាបាទបាទលោកជាកូនរបស់អាដាមសែមសខារដ្ឋលេខាធិការនៃក្រសួងសង្គមគិច្ចអតីតយុទ្ធជនយុវនីតិសម្បទាលោកសែមសុបញ្ញាបាទបងប្រុសលោកអញ្ជើញចូលរួមគាត់ថាសូមអនុញ្ញាតគោរពនឹងជំរាបសួរលោកគ្រូទាំងពីរសូមអនុញ្ញាតជំរាបសួរបងប្រុសប៊ុនធឿនលោកគ្រូខ្ញុំចង់សូមអនុញ្ញាតគោរពនឹងជំរាបជូនលោកគ្រូថាបើសិនជាថ្ងៃទី1នេះលោកគ្រូប្រពធ្វើកម្មវិធីគម្រប់ខួប3ឆ្នាំនៃកម្មវិធីជីវិតផ្លាស់ប្រែខ្ញុំសូមឲ្យលោកគ្រូអញ្ជើញទៅបងប្អូនជាជនពិការភ្នែកឬជាជនពិការជើងឲ្យទៅចូលរួមបាទនៅកម្មវិធីរបស់លោកគ្រូដែលលោកគ្រូបានបង្កើតហើយសូមឲ្យលោកគ្រូបាទអត់ដែលជាជនជាតិសូមលោកគ្រូមេត្តាអញ្ជើញចូលរួមដើម្បីឲ្យបានឃើញបងប្អូនជាជនពិការហើយនឹងជួយលើកទឹកចិត្តឲ្យបងប្អូនជាជនពិការនិងបងប្អូនជាជនពិការក៏ជួយលើកទឹកចិត្តឲ្យលោកគ្រូវិញដូចគ្នាដើម្បីឲ្យលោកគ្រូបានដឹងថាតើបងប្អូនជាជនពិការមានការលំបាកយ៉ាងណាហើយលោកគ្រូក៏ត្រូវឲ្យបងប្អូនជាជនពិការយល់ពីលោកគ្រូវិញផងដែរថាតើលោកគ្រូមានអារម្មណ៍យ៉ាងដូចម្ដេចពេលដែលលោកគ្រូធ្លាក់នៅក្នុងបញ្ហាពិការភាព There's a call from Sen Sokpanya, who's a son of one of the Secretary of the Ministry of Social Affairs. Basically, his request is basically to go on our third anniversary on December 1st, is that we somehow establish the meeting of, not all the disabled people in Cambodia, but the one that we can get nearby the capital city to come together and then celebrate with you coming from this side of the world online and celebrate the third year anniversary together, and then we can share from them, from their heart to your heart and your heart to them, so you can support each other, whether you live in America and they live in Cambodia, it doesn't matter. You can still support one another as a disabled people. Great. Yeah, that's great. នេះគឺជាការមួយដែលលោកបានមានប្រសាសន៍ថា great គឺអស្ចារ្យយើងអាចនឹងធ្វើការជាមួយគ្នាបានបាទបងប្អូនជនពិការនៅខាងស្រុកខ្មែរយើងភ្នំពេញអីចឹងទៅហើយបងប្អូនគាត់នៅខាងនេះសហរដ្ឋអាមេរិកគឺយើងអាចចែករំលែកគ្នាទៅវិញទៅមកហើយអរគុណដល់លោកសែនសុខបញ្ញាបាទដែលលោកមានគំនិតមួយដ៏ល្អមួយនេះហើយសង្ឃឹមថាខ្ញុំមានឱកាសទៅស្រុកខ្មែរតែម្ដងនៅពេលខែ12នេះកាពិតទៅខ្ញុំត្រូវទៅខែ10ហើយខ្ញុំត្រឡប់មកវិញខែ11ហើយបើទៅខែ12ដូចលឿនពេកក៏ប៉ុន្តែបើសិនជាទៅរួចគឺខ្ញុំនឹងទៅបាទឬក៏ខ្ញុំនៅដល់ថ្ងៃទី1ខែ12តែម្ដងដើម្បីនឹងធ្វើការហ្នឹងហើយត្រឡប់មកវិញប្រហែលជា3អាទិត្យហើយត្រឡប់ទៅស្រុកខ្មែរវិញបាទពីព្រោះខ្ញុំមានបេសកកម្មពេទ្យខាងផ្នែកចក្ខុវិស័យបាទចាំងខ្ញុំអត់ចេះហៅទេផ្នែកវ៉ែនតាបាទខាង
គ្រូពេទ្យជំនាញខាងវ៉ាន់តាមញោបឬខាងអីដែលគាត់ទៅរាល់ឆ្នាំយកវ៉ាន់តារហូតដល់ 4-5,000 វ៉ាន់តាឯណោះដែលជាកាត់ស្រេចជាវ៉ាន់តាមញោបយកពីសហរដ្ឋហើយវ៉ាន់តាអាណាសហើយមានការពិនិត្យអីត្រឹមត្រូវបាទមិនមែនគាត់វាស់ដោយដៃទេគឺមានម៉ាស៊ីនឧបករណ៍ចល័តយកទៅចឹងជារៀងរាល់ឆ្នាំគឺយើងតែងតែធ្វើការនេះឆ្នាំនេះគឺយើងធ្វើនៅខេត្តសៀមរាបបាន5ថ្ងៃបាទទៅតាមកន្លែងផ្សេងស្រុកភូមិផ្សេងនៅខេត្តសៀមរាបតែឆ្នាំក្រោយនេះគឺលោកក្រុមការងារខាងផ្នែកពេទ្យជំនាញខាងផ្នែកចក្ខុហ្នឹងគឺលោកនឹងចុះទៅខែ1ចឹងខ្ញុំត្រូវត្រឡប់ទៅខែ1វិញក៏ប៉ុន្តែដោយសារពេលវេលានេះបើសិនជាចាំបាច់ខ្ញុំត្រូវធ្វើដំណើរទៅមកញឹកជាងមុនទោះបើលំបាកប៉ុណ្ណាក៏ដោយតែនេះជាដំណាក់កាលចុងក្រោយរបស់ផងខ្ញុំចង់ចែករំលែកជាលកឹកណាដែលព្រះឲ្យខ្ញុំមានជីវិតហើយមានកម្លាំងគឺខ្ញុំនៅតែធ្វើសម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរយើងបាទរហូតដល់ថ្ងៃដែលខ្ញុំទៅនៅជាមួយព្រះបាទនេះគឺជាការសម្រេចចិត្តរបស់ផងខ្ញុំនិងក្រុមគ្រួសារដែលយើងត្រូវធ្វើជាមួយគ្នាបាទបងប្អូនជាច្រើនក្រុមគ្រូពេទ្យដែលជាមិត្តភ័ក្តិរួមអាជីពជាមួយខ្ញុំនៅសហរដ្ឋអាមេរិកនេះមិនសមយើងញ៉ាំបាយជុំគ្នាគេតែងតែសួរខ្ញុំថាមិត្តឯងអត្រែតថ្ងៃណាគេយកអត្រែតខែនេះអីចឹងទៅបាទគេសិតតែវិជ្ជបណ្ឌិតបាទហើយខ្ញុំថាមិត្តហើយខ្ញុំអត់អត្រែតទេចាំតែអត្រែតនៅឋានសួគ៌តែម្ដងបាទចាំទៅដល់ឋានសួគ៌អត្រែតមកនៅជាមួយព្រះអង្គបដ បាទនៅអស់កាលជនិតអញ្ចឹងនៅផែនដីនេះលកឹកណាខ្ញុំនៅមានដំណើរនៅមានជីវិតនៅមានកម្លាំងគឺខ្ញុំនៅតែធ្វើជាបន្តបាទអត់ឈប់អត្រែតនៅផ្ទះឬអង្គុយកងថ្ងាសទេគឺនឹងបន្តធ្វើចែករំលែកតទៅទៀតបាទអរគុណដល់លោកគ្រូបាទមកពីបងស្រីបាទសុនរីបាទបងស្រីសុនរីមកពីខាងស្រុកគៀនស្វាយខេត្តកណ្ដាលដែរបាទបងស្រីបាទសុនរីគាត់សុំអនុញ្ញាតចូលរួមគាត់ថាខ្ញុំសូមអនុញ្ញាតគោរពនិងជំរាបសួរលោកគ្រូបងអូនប៊ុនធឿនលោកទាំងពីរពិតជាមនុស្សដែលជាទីគួរឲ្យជាទីគោរពសម្រាប់មនុស្សគ្រប់គ្នាសម្រាប់ខ្ញុំផ្ទាល់ខ្ញុំសូមសំណូមពរលើកនេះសូមលោកគ្រូធ្វើកម្មវិធីនេះឲ្យបានព្រោះថាកាលពីឆ្នាំតមិញយើងបាទបំរុងនឹងធ្វើប៉ុន្តែដោយសារតែខាងវិទ្យុជាប់រវល់ក៏ត្រូវ cancel ចោលខ្ញុំសូមសំណូមពរចុងក្រោយចុះសូមលោកមេត្តាធ្វើយ៉ាងណាធ្វើឲ្យបាននៅក្នុងឆ្នាំនេះដើម្បីបាទប្រពខួប3ឆ្នាំព្រោះវាជាពេលវេលាមួយដែលយើងត្រូវចងចាំទាំងអស់គ្នាបើថ្ងៃណាមួយគ្មានវត្តមានលោកគ្រូនៅក្នុងផែនដីក៏កម្មវិធីនេះនៅតែមាននៅលើផែនដីជារៀងរហូតនិងមិនបាត់បង់ដាច់ខាតអ្វីដែលខ្ញុំពេញចិត្តអ្វីដែលខ្ញុំគិតឃើញខ្ញុំតែងតែស្រឡាញ់លោកគ្រូនិងគ្រប់គ្រងលោកគ្រូទោះបីជាលោកគ្រូស្ថិតនៅក្នុងដំណាក់កាលណាក៏ដោយគ្មានលោកគ្រូតែខ្ញុំជឿថានឹងមានអ្នកបន្តវេននៅក្នុងកម្មវិធីនេះបន្តទៅទៀតរហូតដល់ផែនដីទាំងមូលត្រូវបានរំលាយទៅកម្មវិធីនេះនឹងមានបន្តនៅឯនគរឋានសួគ៌បាទអរគុណណាស់ដល់បងអូនស្រីសុនរីនៅគៀនស្វាយខេត្តកណ្ដាលសម្រាប់ការគ្រប់គ្រងយ៉ាងពេញទំហឹងអស់ពីចិត្តរបស់បងអូនស្រីសម្រាប់នីតិជីវិតផ្លាស់ប្រែហើយបាទសូមបងជួយអធិដ្ឋានអស់លោកអ្នកស្ដាប់ទាំងអស់បាទហើយដំលោកជំទាវជួយបាទអធិដ្ឋានឲ្យគំពេញឲ្យការទាំងអស់នេះកើតមានឡើងបាទមិនមែនសម្រាប់ខ្ញុំបាទឬលោកបន្ទឿនផ្ទាល់ទេតែសម្រាប់យើងទាំងអស់គ្នាយើង celebrate យើងអបអរសាទរនៅនេតិចែករំលែកមួយនេះគឺនេតិជីវិតផ្លាស់ប្រែដែលមានព្រះបន្ទូលដ៏រស់របស់ព្រះជាចញ្ជីងសម្រាប់ថ្លឹងថ្លែងជីវិតរបស់ផងយើងបាទហើយជាចង្គៀងសម្រាប់បំភ្លឺផ្លូវយើងរាល់គ្នាអស់លោកអ្នកស្ដាប់ជាទីមេត្រីអ្វីដែលខ្ញុំមានការខ្វះច្រើននៅស្រុកខ្មែរនោះគឺគ្មានទីតាំងកន្លែងល្អត្រឹមត្រូវទេលើកមុនអញ្ជើញបងប្អូនទៅជួបជុំនៅកន្លែងខ្ញុំធ្វើការនឹងកន្លែងទូចមួយផ្ទះល្វែងហើយបងប្អូនទៅកន្លែងចតម៉ូតូចតកង់ចតអីអត់គ្រប់គ្រាន់ទេបាទដាក់តែម៉ូតូ3 4 5ពេញអស់លីងឡានដាក់បានតែមួយហ្នឹងពេញដល់ចឹងមានបងប្អូនខ្លះក៏ទៅហើយបើកឡានត្រឡប់មកវិញដល់បានចូលចឹងដោយសារនេះគឺជាបញ្ហាមួយទៀតជាឧបសគ្គដែលយើងមានដោយសារប្រទេសយើងចេះតែរីកចម្រើនទៅបងប្អូនក៏កាន់តែច្រើនប្រជារាស្ត្រកាន់តែច្រើនក្រុមហ៊ុនក៏កាន់តែច្រើនយ៉ាងណាមិញកន្លែងដែលធ្លាប់ទៅលាយទៅជាចង្អៀតអស់លីងដោយសារការនេះមិនមែនជាការមិនល្អទេជារឿងវិជ្ជមានបាទចឹងហើយបើសិនជាព្រះសពតិលោកអ្នកដែលមានទីតាំងហើយអាចអនុគ្រោះឲ្យយើងប្រើប្រាស់ហើយជួបជុំគ្នានោះគឺជាការប្រសើរហើយយើងអរគុណទុកជាមុនសម្រាប់អាយដាមលោកជំទាវដែលលោកមានទីតាំងល្អចតឡានបានចតម៉ូតូបានហើយបងប្អូនអាចចូលរួមបានយើងអបអរសាទរទាំងអស់គ្នានោះគឺជាការប្រសើរហើយខ្ញុំពេញចិត្តនឹងបាទធ្វើគ្រប់បែបយ៉ាងទាំងអស់ដើម្បីមានវត្តមាននៅទីនោះ
បងប្អូននឹងជួបជាមួយខ្ញុំផ្ទាល់ហើយថាតើខ្ញុំនោះមានមុខមាត់រូបរាងយ៉ាងម៉េចបាទដោយបងប្អូនចឹងអត់ខុសគ្នាទេជាមនុស្សចាស់ម្នាក់ដែលស្រឡាញ់ព្រះហើយជាមនុស្សចាស់ម្នាក់ដែលស្រឡាញ់លោកអ្នកស្ដាប់ទាំងអស់បាទឲ្យតែជនជាតិខ្មែរមិនថាលោកនៅទីណាឆ្ងាយចិត្តគឺយើងមានសេចក្តីស្រឡាញ់លោកបន្ទឿនក៏លោកមានទឹកចិត្តស្រឡាញ់ទោះបីលោកមានពិការភាពមិនពិតតែលោកតស៊ូពុះពៀគ្រប់បែបយ៉ាងទាំងអស់ដើម្បីបានជួបជាមួយលោកអ្នកដែរបាទអរគុណដល់លោកគ្រូបាទមកពីបងស្រីបាទម៉ែនរ៉ាឌីបាទនឹងឲ្យបងស្រីម៉ែនរ៉ាឌីបាទលោកអញ្ជើញមកពីខាងស្រុកថ្មគោលខេត្តបាត់ដំបងនាងខ្ញុំសូមអនុញ្ញាតគោរពនឹងជំរាបសួរលោកគ្រូនាងខ្ញុំចង់សូមអនុញ្ញាតសួរសំណួរទៅកាន់លោកគ្រូមួយសំណួរនាងខ្ញុំចង់សួរថាលោកគ្រូតើលោកគ្រូមានអារម្មណ៍យ៉ាងដូចម្ដេចពេលដែលលោកគ្រូបានចូលមកកាន់កម្មវិធីហើយឮបងប្អូនយើងបានចូលរួមអ្នកខ្លះក៏លើកទឹកចិត្តអ្នកខ្លះក៏ផ្ដល់ជាសំណួរទៅកាន់លោកគ្រូតើពេលនេះលោកគ្រូមានអារម្មណ៍យ៉ាងដូចម្ដេចដែរហើយលោកគ្រូគិតថាលោកគ្រូឯកាទេតើលោកគ្រូយល់ថាវិទ្យុសន្តិភាពនិងកម្មវិធីនេតិជីវិតផ្លាស់ប្រែនេះមានអត្ថប្រយោជន៍ដែរឬទេសម្រាប់ជីវិតរបស់លោកគ្រូបាទអរគុណដល់បាទបងស្រីម៉ែនរ៉ាឌីនៅថ្មគោលបាត់ដំបងហើយលោកសួរថាតើខ្ញុំមានអារម្មណ៍យ៉ាងម៉េចនៅពេលដែលមានគាត់សួរទៅកាន់លោកគ្រូរ៉បបាទលោកគ្រូបាទលោករ៉បបាទអរគុណ so Rob there's a question from Manradi it's a lady who's in Battambang province and she was asking now that you hear that people from different walk of life is calling in when they hear your profound testimony on this radio program. How do you feel now that you still feel lonely or are you still part of this Transform Live Radio, part of this people who a million of us who sharing this program together? You know, I never had any experience like this before with people from other nations and no, it really touches, especially since I've seen the story and everything that all the people have gone through. It just, I feel a connection with all the trauma that they've gone through. I guess we all go through our own. I can't imagine what your listeners have gone through, but you know, I've gone through a lot here too. It's like, I don't know, it just kind of connects. You can relate. I think people are the same all around the world. People with good hearts can connect, and I feel that love, like in this broadcast. I can feel the love and stuff, and from it's something I haven't ever experienced before. បាទលោករ៉បបានមានប្រសាសន៍ថានេះជាលើកទី1នៃជីវិតរបស់លោកដែលបានចែករំលែកទីបន្ទាល់ជាមួយនឹងបងប្អូននៅប្រទេសក្រៅនៅឆ្ងាយអំពីលោកហើយក៏បានទទួលនៅការគាំទ្រយ៉ាងច្រើនយ៉ាងដូចនេះគឺជាការមួយដែលធ្វើឲ្យលោកបន្ទាបខ្លួនយ៉ាងខ្លាំងបាទ humble គឺបន្ទាបខ្លួនយ៉ាងខ្លាំងដែលព្រះបានអនុញ្ញាតឲ្យលោកមានឱកាសជាមួយបងប្អូនហើយលោកនឹងរាប់ទុកជាមរតកមួយដ៏ល្អសម្រាប់ជីវិតរបស់លោកក្នុងមួយជីវិតនេះបាទអរគុណដល់លោកគ្រូបានមកពីបងប្រុសរតនពិសិដ្ឋបាទគាត់ថាគាត់នឹងគាត់ថាគាត់ចង់សុំនិពន្ធពីជីវិតរបស់លោកគ្រូហើយជាលំនាំបទខ្មែរគាត់ថាគាត់អត់និពន្ធជាអង់គ្លេសទេដើម្បីឲ្យខ្មែរយើងបានស្ដាប់អំពីជីវិតពិតនៃការតស៊ូរហូតដល់បានជ័យជំនះនៅក្នុងព្រះគុណនៃព្រះរបស់លោកអញ្ចឹងគាត់ចង់សួរថាតើលោកគ្រូរ៉បនេះលោកមានលទ្ធភាពនៅក្នុងការថតបទចម្រៀងដោយស្ថានដោយកម្មវិធីជីវិតផ្លាស់ប្រែដែរឬអត់គាត់នឹងនិពន្ធជូនហើយគាត់នឹងនិពន្ធអំពីជីវិតពិតរហូតដល់លោកគ្រូមានជ័យជំនះពេលដែលលោកគ្រូធ្លាក់ខ្លួនគ្រោះថ្នាក់ចរាចរណ៍រហូតដល់ពិការភាពបាទ There's a songwriter who is the same person who wrote this theme song for Transform Live Radio. After listening to your profound testimony, he have a desire, have an urge to write a song, not in the English music, but it's in the Cambodian music context. And asking your permission, will you allow him to do that? It's a song about your life from being a physically fit, successful businessman to the point where you became a wheelchair person and living in that condition in the last 18 years. And then and
and then you found God, and then He was in your life, and He's the one who sustained you until this day. Will you allow Him to do that? I mean, that I'm honored for him to. He has my permission to do it. Yes, that's លោកមានការក្តុកក្តួល beautiful. ហើយលោកថាជាឯកសិទ្ធិដ៏ធំបំផុតដែលបងប្រុសរតនពិសិដ្ឋលោកចង់និពន្ធអំពីរឿងរ៉ាវរបស់លោកបាទហើយលោកយល់ព្រមឲ្យលោកធ្វើការនេះបាទ អរគុណបាទដល់លោកគ្រូបាទបាទខ្ញុំនឹងតាក់ទងទៅកាន់លោកគ្រូផ្ទាល់បាទដើម្បីសួរលោកគ្រូលំអិតហើយខ្ញុំនឹងយកព័ត៌មានបាទពីលោកគ្រូបាទតាមរយៈលោកគ្រូស៊ីឋានបាទដើម្បីបាទសរសេរហើយផ្ញើជូនទៅកាន់បងប្រុសតែម្ដងអញ្ចឹងបាទការថតនោះមិនអស់ច្រើនប្រហែលទេបាទសូមលោកគ្រូមេត្តាជួយប្រាប់ទៅកាន់គាត់វិញផងនៅអ្វីដែលយើងធ្លាប់បានថតកន្លងមកអញ្ចឹងมันជាការចំណាយច្រើននៅក្នុងការថតទេហើយបាទលំនាំបទខ្មែរទៅទៀតបាទអ្វីដែលសំខាន់គឺបទនេះនឹងទុកលោកគ្រូគឺជានិមិត្តរូបនៃសេចក្តីជំនឿសម្រាប់បងប្អូនជាជនមានពិការភាពបាទអរគុណបាទដល់លោករតនពិសិដ្ឋ I just want to let you know Rob that there's going to be a small cost for a music writer, not him. He writes the song and the content, and the music writer is a very small cost. Like us, it costs us $50 to have a theme song, and the singer who usually volunteer. There's a lot of celebrity singer in Cambodia who's a listening audience who willing to donate their time to sing for the theme song in our program. So we got a lot of people participate in this program. So anything that happen, it's always come from the heart. Like you said to me, Rob, before the beginning of this program, you say, I'm going to speak from the heart. So the heart touch heart. Right. The intellect touch the intellect, but the heart is better. Oh, wow. Yeah. That's beautiful. I don't even know what to say. I'm លោករ៉បគឺរកពាក្យនិយាយអត់បានថ្លែងបានអំពីការពេញចិត្តរបស់លោកអ្នកពីការចែករំលែករបស់លោកនៅថ្ងៃនេះហើយអរគុណណាស់ដល់លោកអ្នកស្ដាប់ទាំងអស់ឯកឧត្តមលោកជំទាវដែលលោកគ្រប់គ្រងថ្នាក់ដឹកនាំវិទ្យុសន្តិភាពដែលលោកបានអនុញ្ញាតឲ្យយើងបន្តជិត1ម៉ោងទៀតទៅហើយឥឡូវនេះបាទអរគុណព្រះមែនតើហើយអរគុណដល់លោកបន្ទឿននិងក្រុមការងារទាំង6នាក់បាទដែលតស៊ូស្វិតស្វាញដើម្បីនៅអង្គុយបន្តកម្មវិធីនេះតជាងឥឡូវនេះជាង2ម៉ោងជិតចូល3ម៉ោងទៅហើយបាទ I'm not used to this kind of attention and love, so that's why I'm kind of speechless. ចង់ជម្រាបជូនថាលោកមិនធ្លាប់មានសេចក្តីស្រឡាញ់ដ៏ហូរហៀពោពេញអំពីមនុស្សយ៉ាងច្រើនសន្ធឹកសន្ធាប់ដូចថ្ងៃនេះទេបាទលោករកពាក្យនិយាយអត់បានលោកមានការក្តុកក្តួលយ៉ាងខ្លាំងអំពីសេចក្តីស្រឡាញ់និងគាំទ្ររបស់លោកអ្នកស្ដាប់ទាំងអស់អរគុណដែរបាទដល់លោកគ្រូបាទមកពីលោកគ្រូអ៊ូចនិមលបាទលោកគ្រូក៏ជាជនពិការបាទលោកគ្រូអ៊ូចនិមលលោកជាបាទអគ្គនាយកនៃអង្គការបុគ្គលសារវ័នកម្ពុជាលោកគ្រូក៏សូមអញ្ជើញចូលរួមគាត់ថាគាត់ស្រក់ទឹកភ្នែកណាស់លោកគ្រូគាត់ថាគាត់យំរហូតហ្មងអានេះគឺជាសម្ដីរបស់គាត់ណាគាត់ថាខ្ញុំយំបងអូនបន្ទឿនខ្ញុំយំរហូតទោះបីជាមានសំណួរខ្លះមិនធ្វើឲ្យខ្ញុំក្តុកក្តួលក៏ប៉ុន្តែសម្លេងរបស់លោកគ្រូគឺធ្វើឲ្យទឹកភ្នែករបស់ខ្ញុំហូរស្រក់ក្នុងនាមខ្ញុំជាជនពិការដូចលោកដែរហើយគាត់ចង់សូមអនុញ្ញាតបើលោកគ្រូមិនយល់ទាស់ទេកន្លែងគាត់ធ្វើទៅលើបញ្ហាពិការភាពស្រាប់ឲ្យតែលោកគ្រូជួយជាសម្ភារៈសម្រាប់បងប្អូនជាជនពិការគឺគាត់អនុញ្ញាតឲ្យកន្លែងសម្រាប់បង្រៀនតែម្ដងអត់ចាំបាច់ឲ្យលោកគ្រូពិបាកនៅក្នុងការរត់រោគអីទេហើយគាត់ថាគាត់នឹងជួយផ្ដល់ជាកន្លែងសម្រាប់បង្រៀនគាត់អត់មានគិតថ្លៃអីទេថ្លៃភ្លើងថ្លៃទឹកថ្លៃអីគឺអង្គការជាអ្នករ៉ាប់រងទាំងអស់តែឲ្យតែលោកគ្រូអាចជួយជាសម្ភារៈសម្រាប់បងប្អូនជាជនពិការភាពឲ្យគាត់មានម្នាក់មួយគ្រឿងពេលដែលគាត់សិក្សាចប់គាត់អាចយកទៅបាទផ្គត់ផ្គង់ជីវភាពរបស់គាត់បានគឺគាត់សប្បាយចិត្តនៅក្នុងការជួយលោកគ្រូបាទអរគុណណាស់ដល់លោកគ្រូអ៊ុចនិមលបាទលោកក៏ពិការដែរហើយលោកមានការរំជួលចិត្តបាទដោយសារឮសំឡេងនិងបន្ទាល់របស់ផងលោករ៉បដែលជាមនុស្សម្នាក់កើតមកមានកាយសម្បទារឹងមាំធំធាត់ល្អហើយជាកីឡាករដ៏ជំនាញទៀតហើយក៏ជាអ្នកដែលមានទ្រព្យសម្បត្តិច្រើនរហូតដល់អស់រលីង
ហើយខ្លាយទៅជាពិការបាទមិនថារលីងដែលថាអស់រលីងនោះមិនមែនតែអស់អីគ្មានកន្លែងនៅមិនមែនទេគឺលោកនៅមានកន្លែងរស់នៅធម្មតាគ្រាន់តែបាត់បង់ភរិយាជាទីស្រឡាញ់បាត់បង់អ្វីទាំងអស់ដែលលោកធ្លាប់ធ្វើហើយអ្វីដែលលោកចំណេញនេះគឺលោកចំណេញព្រះនៅជាមួយនឹងលោកជាប់មកដល់ថ្ងៃនេះហើយលោកមានជីវិត18ឆ្នាំជាជនពិការគឺជាការមួយដែលមិនមែនជាការងាយស្រួលដូចជាលោកបានជាជនពិការដូចគ្នាលោកជ្រាបហើយក៏ប៉ុន្តែលោករកពេញចិត្តនឹងចែករំលែកអំពីសេចក្តីស្រឡាញ់ដ៏ធំធេងដែលព្រះមានសម្រាប់លោកសូម្បីតែអ្នកគ្រូពេទ្យដែលព្យាបាលលោកតាំងពីថ្ងៃដំបូងដែលលោកឈឺចាប់ខ្លាំងហើយអត់លោកសន្លប់សន្លិនអត់ដឹងខ្លួននោះរហូតមកទល់ថ្ងៃនេះលោកស្រីរាប់លោកទុកដូចជាគ្រួសាររបស់លោកស្រីអញ្ចឹងប្រពន្ធលោកស្រីប្រពន្ធរបស់លោករត់ចោលលោកលាលែងលះជាមួយលោកតែលោកស្រីបានចូលមកក្នុងជីវិតរបស់លោកមិនមែនជាប្រពន្ធទេតែជាគ្រូពេទ្យជាបងប្អូនដែលមើលថែលោកបាទរហូតមកដល់សប្តាហ៍ថ្ងៃនេះហើយក៏ខ្ញុំចង់ជម្រាបបន្ថែមដែរមានម្ដាយរបស់លោកនៅមានជីវិតនៅឡើយលោកក៏មកជួយមើលកូនប្រុសរបស់លោកហើយនឹងប្អូនស្រីរបស់លោកបាទដែលជាប្អូនស្រីជាទីស្រឡាញ់របស់លោកហើយថ្មីនេះប្អូនស្រីម្នាក់ទៀតក៏បានស្លាប់ដោយសារជំងឺមហារីកគាត់ជាមហាសេដ្ឋីម្នាក់បានរៀបការជាមួយមហាសេដ្ឋីខាងផ្នែករថយន្តបាទហើយឥឡូវនេះគាត់បានលាចាកផែនដីនេះទៅហើយក៏ប៉ុន្តែចង់និយាយថាប្អូនថ្លៃប្រុសគាត់ហ្នឹងគឺនៅរស់នៅហើយគាត់ក៏បានរើទីតាំងអត់នៅកន្លែងនឹងទៀតទេគាត់នឹកភរិយារបស់គាត់ស្រឡាញ់ភរិយាដែលជាប្អូនមកកើតរបស់លោករ៉បនេះបាទដែលគាត់បានលាចាកផែនដីអញ្ចឹងប្តីគាត់មិនអាចនៅកន្លែងនឹងតទៀតគាត់បដូររដ្ឋទៅនៅរដ្ឋ North Carolina ហើយបង្កើតជា start មួយឯកជនបាទមិនមែននេះទេក្រុមហ៊ុនមួយទៀតគឺក្រុមហ៊ុនប៉ណ្ណាំងឡានក្រុមហ៊ុនប៉ណ្ណាំងឡានគឺធំណាស់បងប្អូនធ្លាប់មើលទូរទស្សន៍ឃើញហើយក្រុមហ៊ុនប៉ណ្ណាំងឡានគឺមាន start ធំហើយគេប៉ណ្ណាំងឡានអញ្ចឹងប្អូនថ្លៃគាត់ហើយពីដើមក៏ជាប្អូនស្រីគាត់ដែរនៅរស់គឺជាថៅកែរបស់ក្រុមហ៊ុនប៉ណ្ណាំងឡានហ្នឹងបាទមិនមែនលេងទេបាទអ្នកប៉ណ្ណាំងឡានជំនាញលើសកលលោកចូលមកប៉ណ្ណាំងបច្ចេកនៅទីនោះហើយគាត់លោករ៉បបំរុងនឹងនាំខ្ញុំឲ្យជួបជាមួយប្អូនថ្លៃគាត់មិនដឹងថាប្អូនថ្លៃគាត់នឹងទទួលខ្ញុំដោយរបៀបណាទេតែនឹងនាំឲ្យបានជួបនៅជាមួយគាត់ឲ្យបានស្គាល់ហើយដឹងសុខទុក្ខអំពីប្រជាពលរដ្ឋខ្មែរយើងបាទខ្លាចលោកមានចិត្តសន្តោសអាណិតជួយដល់បងប្អូនជនពិការអានេះគឺមិនទាន់ប្រកាសទេអត់មានជាសេចក្តីសន្យាទេតែគ្រាន់តែជាគម្រោងដែលយើងមាននៅពេលនេះបាទអរគុណលោកគ្រូបាទមកពីបាត់សមាគមខ្មែរអមតៈបាទគាត់អញ្ជើញចូលរួមខ្ញុំសូមអនុញ្ញាតគោរពនឹងជំរាបសួរលោកគ្រូបើបានចម្រៀងមកខ្ញុំសូមមុនគេព្រោះបទចម្រៀងនេះវានឹងធ្វើឲ្យបាទខ្ញុំបានយល់អំពីជីវិតរបស់លោកគ្រូរាប់កាន់តែខ្លាំងបន្តទៅទៀតខ្ញុំពិតជាមានការសោកស្ដាយនិងខឹងចំពោះភរិយារបស់លោកណាស់ដែលឃើញលោកមានបញ្ហាពិការភាពហើយបានបោះបង់ចោលលោកប៉ុន្តែខ្ញុំនៅតែមានសង្ឃឹមនិងមានជំនឿជឿជាក់លើលោកថាលោកអាចនឹងធ្វើបានខំប្រឹងតទៅទៀតលោករ៉បព្រោះលោកគឺជានិមិត្តរូបនៃបងប្អូនជាជនមានពិការភាពហើយក្នុងនាមខ្ញុំជាប្រជាពលរដ្ឋខ្មែរម្នាក់ខ្ញុំសូមគាំទ្រលោកនិងយកដៃទាំងពីររបស់ខ្ញុំរុញខ្នងលោកដើម្បីឲ្យលោកអាចធ្វើបានទោះបីជាលោកខំប្រឹងដោយរបៀបណាតែលោកខំប្រឹងធ្វើឲ្យបានដើម្បីឲ្យជនពិការភាពទាំងអស់បានចូលមកក្នុងសេចក្តីជំនឿដោយលោកដែរទោះបីជាខ្ញុំមិនទាន់បានជឿព្រះប៉ុន្តែសម្រាប់ខ្ញុំលោកគឺជាមនុស្សអស្ចារ្យជាទីបំផុត Rob, this is from the the leader of a organization called Khmer Amata, which is a everlasting Cambodian. That's the name of the organization, translating in English, and therefore he want to compliment you, Rob, as a symbol of a person who persevere from being a fully fit person and become a wheelchair person. And you are totally being a prime example for a lot of people in disability in Cambodia and of the world who persevere through your faith in God. Although he's not a believer in God, but he's really admired you for standing strong because of the love of God, and your sharing of the love of God to people is really touch his heart. And he said if he can, even from afar,
to push you forward, to hold you and help you in any way he can to just say, stand up, Rob, stand up and moving forward and make a difference in the life of people with disability, even in a little country like Cambodia. Yes, I mean, I hope I can do well. And it's like, you know, like my nurse, the one thing I wanted to say, like when you would ask me about my nurse, you know, I've had her for 18 years. She witnessed everything, and now she wears a cross. She was a non-believer, and she saw all the miracles that happened to me, and now she has brought Jesus into her life. And I know it's hard for people like in the country like that are disabled, but you know, there's a light at the end of the tunnel. I don't even know how to explain. I know it's hard. I've wanted death more than life. I've tried to take my own life, and God wouldn't let me. You know, he'll fight for your soul when it's good, and if you open your heart, even though you're disabled or have disabilities or disadvantages, it's, you know, it's a shame, because I mean, I just don't let that turn you away from Jesus. You know, you need Jesus more than a healthy person even. I mean, it's a time to really come to him. I don't know. I just don't want people to be discouraged because of their disabilities. អ្វីដែលរាប់បាននិយាយនេះគឺចង់មានប្រសាសន៍ថាសូមលើកទឹកចិត្តដល់បងប្អូនដែលមានភាពពិការភាពកុំឲ្យអស់កម្លាំងកាយចិត្តហើយកុំឲ្យចុះចាញ់នឹងជីវិតដែលយើងបានកំពុងជួបប្រទះនោះឲ្យសោះដូចជាបន្ទាល់របស់អ្នកគ្រូពេទ្យបាទលោកបានមើលព្យាបាលខ្ញុំថែទាំខ្ញុំតាំងពីដំបូងខ្ញុំចាប់ធ្លាក់នៅក្នុងពិការភាពមកទល់ថ្ងៃនេះ18ឆ្នាំហើយលោកស្រីមិនមែនជាអ្នកជឿព្រះទេលោកជាគ្រូពេទ្យហើយលោកអត់ដែលបានជឿព្រះទេតែតាមរយៈបន្ទាល់ដែលខ្ញុំនៅមានជីវិតហើយលោកស្រីដឹងទាំងអស់រឿងហើកើតឡើងនៅក្នុងជីវិតខ្ញុំថ្ងៃដែលខ្ញុំលេបថ្នាំសម្រាប់ខ្លួនរហូតដល់240គ្រាប់សិតតែថ្នាំខ្លាំងៗជាពិសេសថ្នាំដេកលក់នោះគឺលេបតែ2គ្រាប់គឺស្លាប់ហើយតែខ្ញុំលេបដល់តែ90គ្រាប់ហើយនឹងថ្នាំជាច្រើនទៀតបាទដាក់ជាមួយគ្នាហើយលោកស្រីមកដល់មុនគេនៅពេលដែលគេហៅពេទ្យអាសន្នគឺលោកស្រីមកដល់មុនគេលោកស្រីឃើញទាំងអស់នៅទល់នឹងភ្នែកហើយថ្នាំទាំងអស់ដែលខ្ញុំលេបហើយលោកស្រីដឹងពីរឿងរ៉ាវការដែលប៉ុនប៉ងធ្វើអត្តឃាតខ្លួនឯងរបស់ខ្ញុំរយៈ5ឆ្នាំដំបូងក្នុងពេលដែលខ្ញុំចូលទៅពិការភាពនោះលោកស្រីឃើញដឹងទាំងអស់តែទីបំផុតមកទល់ថ្ងៃនេះលោកស្រីខ្លាយទៅជាអ្នកជឿស្រឡាញ់ព្រះបាទពាក់ឈើឆ្កាងនៅនឹងកកជាប់ជានិច្ចហើយតែងតែអរគុណព្រះតែងតែនិយាយអំពីសេចក្តីស្រឡាញ់របស់ព្រះដោយសារពិការភាពរបស់ខ្ញុំមិនមែនដោយសារគាត់ទៅព្រះវិហារឬលឺអ្វីទាំងអស់តែដោយសារទីបន្ទាល់ជាក់ស្ដែងដែលលោកឃើញនៅក្នុងជីវិតខ្ញុំតែខ្លួនខ្ញុំនឹងចង់សម្លាប់ខ្លួនចង់ផ្ដាច់ជីវិតចង់បញ្ចប់ជីវិតតែព្រះទ្រង់ចង់ឲ្យខ្ញុំមានជីវិតតទៅទៀតព្រះអង្គចង់ឲ្យខ្ញុំមានឱកាសតទៅទៀតដើម្បីថ្លែងប្រាប់អំពីសេចក្តីស្រឡាញ់ដ៏អស្ចារ្យរបស់ទ្រង់ដល់មនុស្សជាតិសូម្បីតែគ្រូពេទ្យផ្ទាល់របស់ខ្ញុំនោះក៏បានទទួលជឿដល់ព្រះតាមរយៈពិការភាពរបស់ខ្ញុំហើយថ្ងៃនេះខ្ញុំចង់រំលឹកប្រាប់បងប្អូនអស់លោកអ្នកស្ដាប់ដែលជាជនពិការសូមកុំឲ្យ give up សូមកុំឲ្យលះបង់ចោលនៅសេចក្តីសង្ឃឹមនិងអនាគតដ៏រុងរឿងដែលយើងមានដែលព្រះមានសម្រាប់យើងឲ្យសោះបាទមានតែព្រះទេដែលព្រះអង្គទ្រង់ជាអ្នកគាំពៀជីវិតយើងហើយជាអ្នករៀបចំដំណើរជីវិតរបស់ផងយើងចឹងសូមឲ្យយើងបានជឿទុកចិត្តនៅលើព្រះទាំងស្រុងចោះសេចក្តីស្រឡាញ់របស់ទ្រង់មិនសាបសូន្យឡើយអរគុណលោកគ្រូបាទមកពីបាទបងប្អូនបាទដែលបម្រើការងារបាទសូមអធិស្ឋានបាទខ្ញុំអត់ដឹងថាបងប្អូនឬក៏យ៉ាងម៉េចទេអញ្ចឹងខ្ញុំសូមហៅអញ្ចឹងណាបើសិនជាប៉ះថ្នាក់ដឹកនាំអីសូមអស់លោកមេត្តាអធិស្ឋានបាទមានវិទ្យុចំនួន5បាទដែលនឹងទទួលចាក់បទចម្រៀងរបស់បាទលោកគ្រូរ៉ូហ្វបាទជារៀងរាល់ថ្ងៃដែលចាត់ទុកថាជាភាពអស្ចារ្យសម្រាប់គាត់នឹងជួយលើកទឹកចិត្តបាទសម្រាប់គាត់ឲ្យមានកម្លាំងចិត្តបន្តទៅទៀតបាទក្នុងនោះមានវិទ្យុអេសានបាទខេត្តរតនគិរីបាទមានវិទ្យុបាទខាងខេត្តកោះចេះបាទមានវិទ្យុជាតិខាងខេត្តត្បូងឃ្មុំបាទនឹងមានបាទវិទ្យុពីរទៀតនៅខាងរាជធានីភ្នំពេញបាទដែលនឹងទទួលចាក់ពេលដែលលោកគ្រូបានផលិតបទចម្រៀងហើយបាទសូមលោកគ្រូមេត្តាបកប្រែបាទ
There are 5 radio stations. It's very prominent radio station in Cambodia across the country, willing to put your song as a sample, as a model to all people who have disability, one way or the other, from birth or from accident, just like what happened to you. So that as soon as a song is written and it's done with the recording and everything professionally, so those 5 radio stations, including the national station, will be willing to play on their station as a symbol of courage and love that you have by the love of God to the people in the nation of the world, and especially the people in the nation of Cambodia. Oh, I have no words. That's beautiful. So ខ្ញុំសូមទោសដែរដែលខ្ញុំអត់មានពាក្យនិយាយខ្ញុំមានការក្រកក្ដួលសម្រាប់ទឹកចិត្តរបស់បងប្អូនជាអ្នកតំណាងឲ្យវិទ្យុបាទទាំង5ដែលលោកបានទទួលយកនៅចម្រៀងដែលបំរុងនឹងនិពន្ធអំពីជីវិតរបស់ខ្ញុំបាទជានិមិត្តរូបសម្រាប់ជនពិការទូទាំងសកលលោកបាទអរគុណណាស់លោកគ្រូបាទយើងអស់ហើយបាទព្រោះរយៈពេល3ម៉ោងនេះយើងទទួលបានអត្ថប្រយោជន៍ច្រើនមែនទែនបាទសូម្បីតែខ្ញុំក៏មិននឹកស្មានដល់ខ្ញុំគិតថានេះគឺជាការអស្ចារ្យដែលព្រះបានរៀបចំសម្រាប់ថ្ងៃនេះតែម្ដងមុនដំបូងខ្ញុំគិតថាយើងបានតែ2ម៉ោងហ្នឹងទេលោកគ្រូប៉ុន្តែអរគុណដល់ព្រះអង្គបាទដែលទ្រង់បានអនុញ្ញាតឲ្យកម្មវិធីរបស់យើងបន្តរហូតដល់បាទ3ម៉ោងតែម្ដងហើយនេះជាពេលវេលាបញ្ចប់នៃកម្មវិធីបាទសូមបកគលទូនាទីទៅកាន់លោកគ្រូ Robson លោកគ្រូបាទហើយមុននឹងចាប់ផ្ដើមឲ្យលោកគ្រូបញ្ចប់កម្មវិធី So we're going to conclude our program today. So Rob, we want you to have a last saying on this radio before we say goodbye. Well, thank you for everything, and I hope people keep an open mind. And you know, I don't know what message really to say, except I know that Jesus is real, and keep the faith, and God bless everyone. ខ្ញុំបញ្ចប់ដោយពាក្យថាសូមឲ្យយើងបើកចិត្តចំហហើយចង់ជម្រាបថាសូមឲ្យបងប្អូនជឿជាក់ថាព្រះយេស៊ូវពិតជាមានមែនហើយសូមឲ្យបងប្អូនកុំឲ្យបិទទ្វារចិត្តដើម្បីស្វែងយល់អំពីសេចក្តីស្រឡាញ់របស់ព្រះអង្គហើយកុំឲ្យអស់សង្ឃឹមជាមួយនឹងជីវិតឲ្យសោះ Thank you for your kindness too. អរគុណដោយសេចក្តីស្រឡាញ់សេចក្តីសន្តោសប្រោសមេត្តារបស់បងប្អូនទាំងអស់ Thank you, Rob. Thank you so much for coming to be a guest today, and it's really a profound blessing for all of us. Thank you, Seton. Yeah. Thank you, everyone. Yeah. God bless. អរគុណលោកគ្រូបាទសូមលោកគ្រូមេត្តាបញ្ចប់កម្មវិធីរបស់យើងតែម្ដង អស់លោកអ្នកស្ដាប់ជាទីមេត្រីសម្ដេចទ្រង់អាយដាមលោកជំទាវបងប្អូនអស់លោកអ្នកស្ដាប់លោកតាលោកយាយលោកអ៊ំលោកពូអ្នកមីងក្មួយយុវជនយុវតីកូនកុមារាកុមារីទាំងអស់នេះជាការផ្សាយពិសេសរបស់ផងនេតិជីវិតផ្លាស់ប្រែសម្រាប់ព្រឹកថ្ងៃយប់ថ្ងៃច័ន្ទបាទទី24ខែកក្កដាឆ្នាំ2023ជាថ្ងៃបន្ទាប់ពីការបោះឆ្នោតថ្នាក់ជាតិរបស់ផងយើងតែម្ដងអរគុណព្រះដែលយើងទាំងអស់គ្នាបានចូលរួមហើយអស់លោកឯកឧត្តមលោកជំទាវបានចូលរួមយ៉ាងច្រើនកកកហួសអំពីការស្មានរបស់ខ្ញុំបាទហើយនឹងការគាំទ្រយ៉ាងពេញទំហឹងសូមលោកអ្នកទាំងអស់បានប្រកបដោយព្រះគុណនិងសេចក្តីសុខសាន្តដ៏ធំឧត្តមឧត្តមអំពីព្រះសូមប្រពររបស់ទ្រង់បានចាក់ហូរហៀដល់លោកអ្នកស្ដាប់ទាំងអស់ហើយសម្រានលងលក់ស្រួលនៅយប់នេះហើយថ្ងៃស្អែកបើជាប្រហាតីព្រះយើងនឹងជួបគ្នានៅពេលម៉ោងនិងពេលដដែលកម្មវិធីនីតិជីវិតផ្លាស់ប្រែក៏សូមអនុញ្ញាតគោរពនិងថ្លែងអំណរគុណទៅកាន់ពុកម៉ែបងប្អូននិងប្រិយមិត្តអស់លោកអ្នកស្ដាប់កម្មវិធីយើងក៏ដល់ពេលដែលត្រូវអនុញ្ញាតនឹងបញ្ចប់នៅក្នុងកម្មវិធីត្រឹមតែប៉ុណ្ណេះហើយយើងនឹងជួបគ្នានៅថ្ងៃស្អែកទៅតាមពេលវេលានិងម៉ោងដដែលបើគណៈពេលនេះវត្តមានរបស់ខ្ញុំបាទប៊ុនធឿនខ្ញុំបាទស៊ីឋានសូមព្រះប្រទានពរសូមអរគុណហើយសូមជម្រាបលាបាទជម្រាបលា Can you use that